Thank you.
បាបដៃអ្ហ៎បាបដៃកុំអញតតចាព្រេងណោមអញ្ចឹងចាំដៃអត់បាយអ្ហ៎សូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនា
ពចូលពុទ្ធទេចាំងមានបញ្ចវៈสัพพะเกวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
នមោតស្សៈភិក្ខវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គសូមនមស្ការចំពោះគុណនៃព្រះត្រៃរតន៍មានពុទ្ធរតន៍ធម្មរតន៍និងសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងមួនលើសូមក្រាបថ្វាយបង្គំសម្តេចព្រះពុទ្ធជ័យមុនីខឹមសនព្រះមេគុណរាជធានីភ្នំពេញជាទីសក្ការៈនិងសូមនមស្ការចំពោះព្រះករុណាជាម្ចាស់ព្រះមន្ត្រីសង្ឃបរិជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមចម្រើនពរញោមជំទាវខៀវសីណាជាចន្ទោញោមជំទាវសែមលឿនសុខុននិងញោមជំទាវមមម្លៃម៉ៅម្លៃព្រមទាំងលោកជំទាវជាសេរីនិងញាតញោមពុទ្ធបរិស័ទទាំងអស់ជាទីស្រឡាញ់រាប់អានហើយមួយលើសូមក្រាបថ្វាយបង្គំព្រះធម្មកថាចំនួន6ព្រះអង្គជាទីសក្ការៈនៅក្នុងវេលាគ្រានេះគឺការសម្ដែងព្រះធម្មវិសេសទេសនាបានប្រែប្រួលពីក្រេ3មកក្រេ7ហើយហើយសម្ដេចជាអម្ចាស់សពតិដោយសារព្រះធម្មតិកាកាចានឹងនិមន្តមកច្រើនហើយសុទ្ធសឹងតែជាធម្មកថាដែលមានពនាមមានឈ្មោះបោះសំលេងនៅក្នុងបរិជាណាចក្រកម្ពុជាអាស្រ័យដោយហេតុនេះហើយក៏សម្ដេចលោកជ្រះថ្លាក៏ដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់ថានឹងអរតនីនិមន្តបករណាទាំង7ព្រះអង្គសម្ដែងព្រះធម្មវិសេសទេសនាក្នុងបុណ្យបញ្ចុះខណ្ឌសីមាវត្តសំរោងរតឃុំពេជ្រសាស្រុកកោះអណ្ដែតខេត្តតាកែវណាហើយបុណ្យនេះគឺមានរយៈពេលមកដល់ថ្ងៃនេះមានបានប្រព្រឹត្តទៅបាន4ថ្ងៃហើយញាតិញោមពជាពុទ្ធបរិស័ទអីទាំងអស់បានអញ្ជើញមកជាហោហែបកករណាជាម្ចាស់តាមបណ្ដាខេត្តមួយចំនួនក៏បានមកចូលរួមបំពេញកុសលតាមសទ្ធាជ្រះថ្លារៀងរៀងព្រះអង្គរៀងរៀងខ្លួនហើយមុននឹងសម្ដែងនៅធម្មវិសេសទេសនាក្នុងថ្ងៃនេះក៏សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាជ្រាបថាក្រេ7នេះគឺប្រហែលជាមិនឆាប់ពេកទេមើលទៅវាជាយូរសម្ដេចខ្សឹបប្រាប់ថាទេសឧត្តមបាញ់កំជ្រួយតែម្ដងបាញ់កំជ្រួយម៉ោង8ឥឡូវទៅម៉ោង4ប៉ុន្តែយ៉ាងណាក៏រីករាយជ្រះថ្លានិងបកករណាសត្វជាធម្មកថាដែលនិមន្តមកពីទិសផ្សេងៗនៃព្រះរាជាណាចក្រកម្ពុជា
ហើយញាតិញោមពុទ្ធបរិស័ទប្រហែលជាបានធ្លាប់ឃើញធ្លាប់ឮពនាមប្រកិត្តនាមរបស់លោកម្ចាស់គ្រប់ព្រះអង្គក្នុងថ្ងៃនេះនៅចុងពោចគេខាងឆ្វេងដៃរបស់អាត្មានោះគឺទី1លោកម្ចាស់បញ្ញាមនីញានហសៀងហៃដែលជាព្រះប្រធានអង្គការពុទ្ធសាសនាដើម្បីអប់រំមានមូលដ្ឋានទីតាំងនៅខេត្តបាត់ដំបងហើយបន្តមកគឺលោកម្ចាស់ធម្មាលង្ការច័ន្ទសុជួនបច្ចៅអធិការវត្តខ្ចាស់ខេត្តបន្ទាយមានជ័យញាតិញោមក៏ធ្លាប់ឃើញប្រភ័ក្រឃើញពនាមហើយព្រះអង្គលោកម្ចាស់គង់ចិត្តខ្ញុំបកូនានេះគឺព្រះធម្មវិបស្សនាមុនសាយព្រះអង្គជាអនុប្រធានពុទ្ធមណ្ឌលបស្សនាទុរៈកម្ពុជាហើយខាងស្ដាំដៃខ្ញុំបកូនាគឺព្រះអង្គគ្រូព្រះពុទ្ធរស្មីយឺមរតសភាព្រះអនុគុណក្រុងបាត់ដំបងបញ្ញោមមិនច្បាស់ថាអនុគុណនឹងស្អីទេគឺបើប្រសក់គេហៅថាជាវាយក្រុងវាយក្រុងខេត្តបាត់ដំបងក៏និមន្តមកដែរគឺបដិបគុណលោកគ្រូយឺមរតសភាបន្តទៀតគឺលោកម្ចាស់មេធានុរៈគូសភាញាតិញោមបានធ្លាប់ឃើញប្រភពហើយនឹងហើយតាមប្រព័ន្ធបណ្ដាញសង្គមនានាព្រះអង្គធ្វើកិច្ចការខាងការអប់រំចិត្តជួយញាតិញោមអ្នកពិបាកចិត្តអីញាតិញោមមកស្ដាប់ធងឯហ្នឹងនឹងតែបានធូរចិត្តដែរព្រោះលោកគ្រូអ្នកបង្រៀនខាងអប់រំចិត្តមុនមកហើយហើយលោកម្ចាស់ចុងក្រោយគេនោះគឺព្រះយោសបញ្ញាវិសុវិជាព្រះអង្គជាព្រះប្រធាននៅពុទ្ធកសកលវិទ្យាល័យប្រសិទ្ធិរាជខេត្តបាត់ដំបងមិនសូវជាមានមាត់កទេប៉ុន្តែធ្វើកិច្ចការច្រើនទាក់ទងនឹងការអប់រំជួយកុមារកំព្រាជនទុរគតអីសិស្សសានិស្សិស្សអីខ្វះកង់ខ្វះកាទេលខ្វះខ្នើយអីគឺដូចគុណអង្គហ្នឹងហើយអ្នកអញ្ជូនយកទៅឲ្យអ្នកដែលគ្នាខ្សត់ខ្សោយហើយព្រះអង្គលោកមានកម្មវិធីជួយមួយឈ្មោះថា Village Fund មូលនិធិជួយភូមិនៅស្រុកព្រះអង្គនោះជួយដល់ជនក្រីក្រអីច្រើនធ្វើកិច្ចការបានញាតិញោមជាពិសេសគឺញោមជំទាវខៀវសីណាក៏បានជួយជុំជ្រែងក្នុងកិច្ចការច្រើនហើយក៏មានការបោះពុំការផ្សព្វផ្សាយព្រះពុទ្ធសាសនាច្រើនតាមរយៈសាខាពុទ្ធិកសកលចល័យប្រសិទ្ធរាជនេះគឺជាធម្មកថាទាំង7ប្រងហើយដោយឡែកអាត្មាភាពនឹងឈ្មោះយ៉នសញ្ញាតពគង់នៅវត្តណាឡោមថ្ងៃនេះថាសូមអនុញ្ញាតសម្ដេចមិនទេទេសម្ដេចថាទេត្រូវតែទេចឹងថែមពីក្រេ3ឥឡូវឡើងមកក្រេ7ហើយកំណត់នេះថាទេម៉ោង5កន្លះលោកថាបើនៅដល់ម៉ោង5អាចឡើងក្រេម៉ាន់10ទៀតបើធម្មកថាមកទៀតកាន់តែថែមអត់មានរោងដាក់ទេចឹងទេហើយបណ្ដោយទៅ
ដើម្បីឆ្លងសទ្ធាពុទ្ធបរិស័ទញាតិញោមពុទ្ធបរិស័ទអីទាំងអស់អស់លោកសប្បុរសទាំងអស់ជាទីស្រឡាញ់រាប់អានប្រករណាជាម្ចាស់សម្ដេចជាទីគោរពសក្ការៈបុណ្យបញ្ចុះខណ្ឌសីមានេះគឺទីនេះគឺជាកន្លែងភូមិកំណើតរបស់សម្ដេចព្រះពុទ្ធជ័យមុនីឃឹមសនបកូនាម្ចាស់អស់លោកដែលមិនធ្លាប់និមន្តនិងអញ្ជើញមកកាន់ទីនេះទីនេះឈ្មោះថាឃុំពេជ្រសាស្រុកកោះអណ្ដែតខេត្តតាកែវហើយបានសម្ដេចជាម្ចាស់បានបដូចផ្ដើមកសាងនៅព្រះវិហារវត្តនេះអស់រយៈកាលកសាងវត្តនេះជាមិនមែនជាវត្តបុរាណទេគឺជាវត្តដែលទើបតែកសាងដែលមានរយៈកាលប្រមាណជា20ឆ្នាំតែប៉ុណ្ណោះហើយវិហារនិងសំណង់ភាគច្រើននៅក្នុងទីអារាមនេះគឺជាការបដូចផ្ដើមកសាងឡើងដោយសម្ដេចព្រះពុទ្ធជ័យមុនីដោយមានការឧបត្ថម្ភគាំទ្រពីអាយដាមបណ្ឌិតជាចន្ទោទេសាភិបាលធនាគារជាតិនៃកម្ពុជានិងលោកជំទាវខៀវសីណាកសាងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះរហូតបានសម្រេចជាសមិទ្ធផលល្អត្រចះត្រចង់ស្កឹមស្កៃហើយបានកំណត់បញ្ចុះខណ្ឌសីមាឆ្លងសមិទ្ធផលទាំងអស់នៅក្នុងថ្ងៃនេះដែលជាសទ្ធាជ្រះថ្លារបស់ញោមជំទាវនិងអាយអាដាមព្រមទាំងញាតិញោមពុទ្ធបរិស័ទចំណោះជើងវត្តឃុំពេជ្រចំណោះជើងវត្តសំរោងរតនេះឥឡូវហ្នឹងគឺការកសាងអារាមរបស់សម្តេចជាម្ចាស់របស់លោកជំទាវអាយអាដាមគឺបានសម្រេចហើយបានបញ្ចុះខណ្ឌសីមារយៈពេល3ថ្ងៃនេះគឺបកូនាជាម្ចាស់ព្រះធម្មកថានឹងបានសម្ដែងយ៉ាងច្រើនតកតងអំពីសីមាតកតងអំពីអានិសង្ឃនៃការបញ្ចុះខណ្ឌសីមានិយាយអំពីរបៀបនិយាយអំពីការធ្វើកម្មអីនានានឹងច្រើនហើយអញ្ចឹងក្នុងថ្ងៃនេះខ្ញុំបកូនាអាត្មាភាពនឹងមិនសម្ដែងអំពីការធ្វើសីមាកម្មនឹងថែមទៀតទេនឹងសម្ដែងអំពីព្រះធម៌ដែលមានអត្តនិងខ្លឹមសារនឹងទីដើម្បីបានជាប្រយោជន៍ដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ពីព្រោះការកសាងសមិទ្ធផលធំធំយ៉ាងដូច្នេះគឺចំណាយប្រាក់ធននឹងច្រើនណាស់ហើយកម្លាំងធនធានស្មារតីបញ្ញាអីទាំងអស់ហ្នឹងគឺជាការខិតខំគឺជាការលះបង់ដល់ក្រៃលែងរបស់សម្តេចជាម្ចាស់ជាមួយញោមទាំងពីរណាធ្វើយ៉ាងម៉េចឲ្យបានជាទីអារាមនេះបានថ្កុំថ្កើងរុងរឿងទុកជាគេមរតកសម្រាប់ព្រះពុទ្ធសាសនានិងជាកន្លែងសម្រាប់សិក្សាធ្វើបុណ្យទានរបស់ពជាពុទ្ធបរិស័ទជាពិសេសនៅក្នុងខេត្តតាកែវនឹងតែម្ដងហើយខ្ញុំបកូនាសម្ដែងនៅក្នុងថ្ងៃនេះគឺ
លក្ខណៈបែបបុច្ឆាវិសុជនាវិសជ្ជនាជាការសួរឆ្លើយហ្នឹងហើយរវាងធម្មកថាទាំង7ព្រះអង្គនេះកណាមចាស់អញ្ចឹងជាកិច្ចចាប់ផ្ដើមខ្ញុំប្រកាសណាសូមរតនាលោកម្ចាស់ធម្មាលង្ការច័ន្ទសុជនលោកម្ចាស់ការកសាងសមិទ្ធផលធំហ៎ហើយអស់បច្ច័យទ្រព្យធននឹងក៏ច្រើនណាស់ដែរហើយការលះបង់មិនមែនតែក្រុមគ្រួសារមួយឬក៏មិនមែនតែសម្ដេចជាអម្ចាស់តែមួយព្រះអង្គឯងទេគឺមានញាតិញោមច្រើនជួយជ្រោមជ្រែងបានអាចនឹងឲ្យសមិទ្ធផលអាចឲ្យព្រះវិហារសាលាឆាន់កត់នានានឹងសម្រេចបានតើអានិសង្ឃដែលកើតអំពីសេនាសនៈទាននេះបានយ៉ាងដូចម្តេចខ្លះដែរពីព្រោះជាធម្មតាកន្លងមកនឹងនៅក្នុងសង្គមយើងនឹងឲ្យតែឃើញមានកសាងអីធំធំយ៉ាងឡើងក៏តែងតែមានពាក្យមានគំនិតនិងមានមតិយល់ផ្សេងផ្សេងគ្នាថាការកសាងនឹងក៏មិនសូវជាបានជាផលសម្រាប់សង្គមទេវាមិនសូវជាមានប្រយោជន៍ទេវាអញ្ចេះវាអញ្ចោះអីយ៉ាងហ្នឹងហើយក្នុងថ្ងៃហ្នឹងចង់អរតនីលោកម្ចាស់ព្រះធម្មលង្ការៈហ្នឹងច័ន្ទសុជនហ្នឹងតើអានិសង្ឃដែលកើតអំពីសេនាសនៈទាននេះតើមានយ៉ាងដូចម្តេចដែរកណាមម្ចាស់សូមអរតនីនិមន្តនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈទូព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការមុនីសូមលើកហាត់ប្រណមកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពកាលមួយលើទូលព្រះបង្គំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះពុទ្ធជ័យមនីខឹមសនព្រះមេគុណរាជធានីភ្នំពេញព្រះមន្ត្រីសង្ឃព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់អង្គទាំងអស់ជាទីគោរពតាបារម្ភពនាមច្រើនអង្គប៉ុណ្ណាសូមអធិស្ឋានសូមចម្រើនពរចំពោះលោកជំទាវខៀវស៊ីណាតខៀវស៊ីណាជាចន្ទោផងជាបឋមប្រធាននៃកម្មវិធីបននេះនឹងលោកជំទាវផ្សេងផ្សេងនៅនោះមានលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនុបឋមមមឡាយកាយកម្យានក៏មានវត្តមានចូលរួមក្នុងកម្មវិធី
ស្ដាប់ពធទេសនាក្នុងពិធីបុណ្យបញ្ចុះខណ្ឌសីមាខ្ញុំប្រកាសអាត្មាសូមឱកាសតាមកម្មវិធីច្រើនអង្គយ៉ាងនេះមិនអាចនិមន្តច្រើននាទីបានទេចឹងសូមយ៉ៗខ្លីៗដើម្បីបានប្រគេនដល់ព្រះអង្គគ្រូដតីដតីនិមន្តបន្តទៅទៀតឲ្យចាត់ទុកថាអាត្មាខ្ញុំប្រកាសថាអាត្មានេះមានឱកាសមុនហ្នឹងហើយមុនក្រេដំបូងដោយព្រះអង្គគ្រូព្រះប្រធានដឹកនាំសម្ដែងពធទេសនាលោកបានផ្ដល់ឱកាសខ្ញុំប្រកាសអាត្មាសូមអនុមោទនាបុណ្យរបស់សម្ដេចព្រះពុទ្ធជ័យមុនីខឹមសອນនិងលោកជំទាវដែលបានរៀបចំកសាងនៅសមិទ្ធផលសំខាន់នៅក្នុងអារាមនេះហើយម្យ៉ាងទៀតគឺជាស្រុកកំណើតរបស់សម្ដេចព្រះពុទ្ធជ័យមុនីនឹងចឹងឃើញថាព្រះវិហារដែលបានលេចជារូបរាងឡើងយ៉ាងស្កឹមស្កៃក៏តាមបណ្ដាញសង្គមនឹងបង្ហោះប្រងព្រាតនឹងអ្នកមិនបានមកក៏សប្បាយចិត្តរីករាយឃើញស្អាតប៉ុណ្ណាស្អាតពីរជាន់ចឹងបានព្រះអង្គគ្រូបានសាកសួរនៅបញ្ហាហ្នឹងថាបើចំណាយលុយកាក់ធនធានសម្បើមបែបនេះតើអានិសង្ឃបានទៅជាយ៉ាងម៉េចក្នុងសាសនាព្រហ្មចារ្យៈក្នុងពុទ្ធសាសនានេះគឺមានសម្ដែងជាតួយ៉ាងច្រើនណាស់ណាច្រើនក្នុងគម្ពីរដីកាហ្នឹងក៏បានរៀបរាប់ហើយតួយ៉ាងសំខាន់ជាអេតតកៈកំពូលលើសបាសកបាសិកានឹងយើងដឹងគ្រប់គ្នាហើយដោយលោកសេដ្ឋីអនាថាបិណ្ឌិកៈដែលកសាងវត្តចតវណ្ណារាមលោកយាយវិសាខាកសាងនៅវត្តពពារាមនឹងអ្នកផ្សេងផ្សេងទៀតខោសិកៈសេដ្ឋីខោសតារាមនឹងបាសកបាសិកាផ្សេងផ្សេងទៀតហ្នឹងក៏មានជាតឹកតាងគំរូចឹងហើយបានថ្ងៃនេះលោកជំទាវខាវស៊ីណាគាត់និងអាយដំជាចន្ទោគាត់មានការចំណាយថវិកាយ៉ាងសម្បើមបែបនេះប្រកាសជាគាត់បានឃើញលំអានពីមុនមករួមផ្សំនឹងការចង្អុលបង្ហាញពីព្រះពីសម្ដេចព្រះពុទ្ធជ័យមុនីទៅក៏អាចសម្រេចបានជាបុណ្យរហូតដល់ថ្ងៃនេះគឺប្រារព្ធពិធីបុណ្យឆ្លងមែនទែនដោយព្រះអង្គគ្រូព្រះប្រធានយមសញ្ញាតបានរៀបរាប់ខាងដើមអញ្ចឹងមានអ្នកខ្លះទាស់ចិត្តផងទាស់ចិត្តឃើញធ្វើធំអញ្ចឹងទៅក៏បាទមិនសប្បាយជាមួយអ្នកធ្វើដែរបងថាងធ្វើអត់ប្រយោជន៍មិនឃើញមានលោកណាទៅនៅក្នុងពហិយក្នុងផងនឹងអញ្ចឹងមកពីអីបានគេទាស់ចិត្តបានជាគេតូចចិត្ត
មកពីចិត្តគេតូចចិត្តគេចេះតែទាស់ហ្នឹងហើយមកពីគេមិនយល់ហ្នឹងណាមកពីគេមិនយល់អញ្ចឹងបានព្រះធម្មកថាមុនមុនក៏បានរង្គាយនៃសេចក្តីហ្នឹងលមោមញាតិញោមស្ដាប់បានហើយពីឧបោសថាគាររោងឧបោសថកម្មហ្នឹងដែលយើងហៅរាល់ថ្ងៃថាព្រះវិហារអញ្ចឹងគឺមានសារៈប្រយោជន៍សំខាន់ណាស់នៅក្នុងព្រះពុទ្ធសាសនាដែលសម្រួលដល់កិច្ចការសង្ឃមានសង្ឃកម្មនឹងច្រើនប៉ុណ្ណាឧបោសថកម្មឧបសម្បទាកម្មកថានកម្មកម្មច្រើនដែលយើងត្រូវប្រារព្ធធ្វើនៅក្នុងដែនសីមាកំណត់អញ្ចឹងហើយបានមានការរៀបចំជាអគារដែលយើងថាឧបោសថាគារឬក៏ព្រះវិហារហ្នឹងហើយនៅក្នុងកិច្ចការដែលយើងបានរៀបចំក្នុងពិធីបុណ្យឆ្លងនេះយើងឃើញមានទិដ្ឋភាពណាប្លែកប្លែកច្រើនដោយចាស់ទុំឧត្តមព្រឹទ្ធាចារ្យមុនមុនហ្នឹងគាត់បានរៀបចំអញ្ចឹងផងបុណ្យអីផ្សេងផ្សេងមិនល្បីដូចបុណ្យបញ្ចុះខន្ធសីមាទេហ្នឹងហើយបុណ្យខន្ធបញ្ចុះចង់ចង់សីមានេះគឺល្បីហើយចាត់ទុកថាជាបុណ្យពុទ្ធសាសនាសំខាន់ហើយជាពិសេសគឺនៅប្រទេសកម្ពុជារបស់យើងហ្នឹងតាហ៊ានចាប់ផ្ដើមបុកគ្រឹះព្រះវិហារហើយគឺចាប់ផ្ដើមគិតថាដឹងខ្ញុំនឹងរស់បានដល់ថ្ងៃបញ្ចុះសីមាអត់ទេហ្នឹងដោយសារអាត្មាហ្នឹងដឹកនាំធ្វើព្រះវិហារមួយដែរនៅឯខេត្តបន្ទាយមានជ័យហ្នឹងហើយញោមនោះនិយាយមិនតាន់បានប៉ុន្មានផងស្លាប់បាត់ផងស្លាប់បាត់ហើយមានសួរនាំច្រើនបើសួរនាំបញ្ចុះខណ្ឌសីមាហ្នឹងកាលដល់ពេលយើងថាំងបន្តិចទៀតញោមដឹងកណារស់ដល់នឹងអត់ទេណាចឹងម្នាក់គឺចង់តែបញ្ចុះខណ្ឌសីមាហ្នឹងដោយសារយល់ឃើញថាបុណ្យបញ្ចុះខណ្ឌសីមាហ្នឹងជាបុណ្យសំខាន់ហើយបើយើងសង្កេតនៅលើរបៀបវិរៈនៃការរៀបចំទៅអញ្ចឹងមែនខ្ញុំចាស់ទុំយើងបង្កប់នៃក្នុងទិសទាំង8ហ្នឹងក៏ជានៃក្នុងវិន័យដែលត្រូវកំណត់ដុំសីមាអញ្ចឹងក៏ប៉ុន្តែចាស់ទុំយើងនឹងថែមពីលើនឹងបើតាមតែវិន័យនឹងមិនចាំបាច់ដាក់មលុងសីមាមិនចាំបាច់ដាក់អីទេប៉ុន្តែចាស់ទុំយើងគាត់ធ្វើជាមលុងហើយដាក់ឲ្យដាក់ជាលុយជាកាក់ឬក៏សម្ភារៈអីចឹងទៅដើម្បីអ្នកមកចូលរួមនឹងបានបំពេញបុណ្យក្នុងមលុងអីមលុងមួយមួយមានឈ្មោះទឹះបោទឹះអាគ្នេទឹះតិសិនទឹះនរដីទឹះបច្ចឹមទឹះពាយប់ទឹះឧត្តរទឹះអេសានបងហើយបុរាណយើងចាស់ទុំយើងហ្នឹងពេលខឹងកូនចៅជេកូនចៅថាអាមិនដឹងទឹះស្លាប់លឺដែរញោមស្លាប់លឺអាមិនដឹងទឹះបើជេទៅស្រុកខ្មែរក៏មិនដឹងស្រុកនេះមានណាជេអញ្ចឹងទៅដឹងបងអាមិនដឹងទឹះអញ្ចឹងអាចពិធីបុណ្យបញ្ចុះសីមាហ្នឹងគឺមកដឹងទឹះនៅនឹងបងចាប់ដើមដឹងណា
សម្ដេចព្រះពុទ្ធជ័យមុនីដាក់ឈ្មោះទឹះនេះទឹះនោះរហូតដល់មានរោងទឹះរោងទឹះហើយមានអ្នកមកកម្មទឹះទៀតក្រៃលោកវាមិនចាំតែទឹះអីក្រៃលោកវាមិនស្គាល់ថាទឹះអីចឹងក៏នាំគ្នាមកមកទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងហ្នឹងហើយលុយក្នុងម្លងច្រើនញោមច្រើនតែក្ដាស់ប្រាក់រៀលតិចដែរទេប្រាក់ខ្មែរយើងប៉ិនដាក់ច្រើនហើយចាស់ទុំយើងបារម្ភក្រែងលោក្មេងខ្មាំងចូលធ្លាក់ម្លងអញ្ចឹងទៅបាយោម្នាក់មកក្ដាប់ពីក្ដាប់ទៅវាអស់លុយវាម្លងអញ្ចឹងបង្កើតជាពាក្យទៀតណាតាហ៊ានទៅពីណាធ្លាក់ចូលក្នុងរដៅម្លងហ្នឹងគឺមិនអោយយកចេញឲ្យកប់ទៅនឹងហ្មងអញ្ចឹងហើយបានជាក្មេងពីដើមហ្នឹងមិនសូវហ៊ាននៅក្បែរម្លងសីមាហ្នឹងទេខ្លាចធ្លាក់ហ្នឹងហើយរហូតដល់បង្កើតជាពាក្យថាអ្នកណាកើតឆ្នាំហ្នឹងឆុងមកបញ្ចុះសីមាមិនកើតទេឧទាហរណ៍ទៅឆ្នាំឆ្លូវអាត្មាហ្នឹងឆ្នាំឆ្លូវហ่ะបើតាមអ្នកបុរាណយើងខ្លះគាត់ថាឆុងណាឆ្នាំនេះអាត្មាមកចុះសីមាវត្តសំរងរដ្ឋនឹងកើតដែរនឹងតាមបុរាណខ្លះទេមិនទូទៅទេប៉ុន្តែមានមូលហេតុដែរពីដើមដីសាបុនបចុះខណ្ឌសីមានឹងគឺថាល្បីលបាញ់សបាយពេកទៅមនុស្សមកអស់ពីភូមិបងមកអស់ពីភូមិពីស្រុកទៅដល់វាស្ងាត់មនុស្សម្នាទៅចៅវាលួចគោលួចកបីលួចមន់លួចទីអស់ទៅអញ្ចឹងចាស់មានកំណត់ទីតើគួរតែបង្កើតពាក្យហ្នឹងដើម្បីឲ្យអ្នកមានឆ្នាំហ្នឹងឆុងឲ្យមានអ្នកកើតឆ្នាំហ្នឹងវាឆុងនឹងបុណ្យហ្នឹងមកមិនរួចបាននៅចាំផ្ទះខ្លះអញ្ចឹងទៅក៏បង្កើតជាពាក្យហ្នឹងឡើងមកទៀតអញ្ចឹងឃើញថាទោះថាខុសយ៉ាងម៉េចប៉ុន្តែយើងឃើញបំណងរបស់ដូនតាយើងវាមានលក្ខណៈបង្កប់ខ្លះចឹងដែរអញ្ចឹងរឿងឆុងរឿងអីមិនមានទេណាញាតិញោមក្នុងពុទ្ធសាសនាហ្នឹងគឺអត់មានទេសុណខាត់តាំងសុបៀងកលាំងសុពភិតាំងសហតិតាំងសុខិតណោសមហតោចៈពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលហ្នឹងឈ្មោះថាជាណខត្តរិកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាខណៈល្អជាយាមល្អអញ្ចឹងមានន័យថាថ្ងៃណាខែណាឆ្នាំណាក៏ថ្ងៃល្អដែរឲ្យតែមនុស្សយើងនឹងធ្វើអំពើល្អហើយផ្ទុយទៅវិញថ្ងៃខែឆ្នាំណាក៏អាក្រក់ដែរឲ្យតែមនុស្សយើងនឹងធ្វើអំពើអាក្រក់ងាកមករឿងអានិសង្សវិញអានិសង្សហ្នឹងមែនតើទៅបើយើងមើលទស្សនវិជ្ជាជាក់ស្ដែងហ្នឹងគឺបនបានហ្នឹងបានច្រើនណាស់នឹងតាមទឹកចិត្តសទ្ធាជ្រះថ្លានឹងជម្រៅដែលយើងជ្រះថ្លាក្នុងចិត្តនឹងបណ្ណាបននឹងបានប៉ុណ្ណឹងនឹងប៉ុន្តែយើងមើលអ្នកធ្វើសប្បាយចិត្តអ្នកនៅក៏សប្បាយចិត្តដែរវត្តអារាមมันអាចឲ្យគង់នៅក្រោមដើមឈើអីបានទេតាល់តែមានកុដិសាលាព្រះវិហារនឹងអញ្ចឹងបានក្នុងវិន័យនឹងបច្ច័យទាំង4ហ្នឹងគឺសេនាសនៈបច្ច័យនេះសំខាន់ណាស់ក៏សំខាន់អ្នកស្រុកយើងក៏សំខាន់ត្រូវមានផ្ទះសបែងលោកសំអ្នកបួសយើងក៏ត្រូវមានកុដិគង់មានសាលាមានព្រះវិហារក
្នុងរឿងរ៉ាវមួយដែលខ្ញុំកណ្ដាអាអានទៅក៏នឹកចាប់ផ្លឹកចង់លើកឡើងពេលនេះខ្លីទេប៉ុន្តែអាចជាគតិឲ្យញាតិញោមបានដឹងថាអានិសង្ឃនឹងបានបណ្ណាបើបានយ៉ាងម៉េចដែលយើងមើលមិនឃើញទាំងអស់គ្នាហ្នឹងណាហ្នឹងតែយើងអាចដឹងក្នុងចិត្តរៀងៗខ្លួនបន់នឹងនៅត្រង់សុបាយចិត្តហើយមិនក្តៅក្រហាយបងរឿងណាក៏ដោយឲ្យតែយើងធ្វើទៅសុបាយចិត្តមិនក្តៅក្រហាយអាហ្នឹងហើយគេហៅថាបន់បន់មើលមិនឃើញទេបើមើលឃើញសម្ដេចព្រះពុទ្ធជ័យមុនីលោកជំទាវខៀវស៊ីណាគាត់ហើយជារោកលែងដាក់បន់បានទេព្រោះច្រកករងដឹងបានករងបើបានបើជារូបភាពទៅវិញពពុះពហិបបណ្ណានៃបងដាក់តបុនហ្នឹងក៏មិនអស់ដែរពហិហ្នឹងប៉ុន្តែជានាមធរជាសភាវៈថ្លាដែលនៅក្នុងចិត្តហ្នឹងគឺថាជ្រះថ្លារីករាយបងជ្រះថ្លារីករាយហើយមិនក្តៅក្រហាយហ្នឹងមិនក្តៅក្រហាយរហូតដល់ក្នុងកម្ពីទេវតាសង្យុត្តហ្នឹងមានទេវតានឹងសួរព្រះសម្មាសម្ពុទ្ធនឹងថាណែធ្វើបន់អីដែលបានឲ្យអីណាឲ្យអីធ្វើអីដែលឈ្មោះថាឲ្យរបស់គ្រប់មុខហ្នឹងទេវតានឹងចូលទៅគាល់ព្រះសម្មាសម្ពុទ្ធនឹងបានប្រពុតជាម្ចាស់ព្រះអង្គមានប្រពុតឯកាថាឲ្យលំនៅឋានឲ្យសេនាសនៈទៀននឹងឈ្មោះថាឲ្យគ្រប់មុខលោកជំទាវប៉ុណ្ណាឲ្យគ្រប់មុខឲ្យជាកុដិជាសាលាជាព្រះវិហារហ្នឹងឲ្យសេនាសនៈទៀនហ្នឹងគឺថាឈ្មោះថាឲ្យគ្រប់មុខហ្នឹងហើយឲ្យសេចក្តីសុខការពាររបោមុខខ្ចលពោះតូចពោះធំនឹងគ្រប់បែបយ៉ាងបើឲ្យលំនៅឋានហ្នឹងគឺថាដូចឲ្យគ្រប់មុខអញ្ចឹងហើយមួយទៀតនោះទេវតាមួយទៀតនោះសួរព្រះអង្គប្រពុតថាឲ្យអីដែលបានបន់ទាំងយប់ទាំងថ្ងៃណាឲ្យអីបានបន់ទាំងយប់ទាំងថ្ងៃហ្នឹងហើយក្នុងកម្ពីទេវតាសង្យុត្តហ្នឹងអាត្មាលើកជាសម្រាយទៅថាឲ្យអារាមរីករាយប៉ុណ្ណាសួនច្បារណាដោយសម្ដេចបានរៀបចំសួនច្បារដាំដើមឈើធ្វើផ្លូវធ្វើដងទឹកធ្វើស្រះទឹកធ្វើកុដិធ្វើសាលាធ្វើព្រះវិហារហ្នឹងគឺថាអ្នកដែលបានកសាងអ្នកដែលបានចូលរួមហ្នឹងទោះបីតិចក្តីច្រើនក្តីហ្នឹងរមែងបានបន់ទាំងយប់ទាំងថ្ងៃបងហ្នឹងអានិសង្ឃដែលប្រពុតព្រះអង្គបានឆ្លើយជាមួយនឹងទេវតាហ្នឹងអាចយកជាគតិថាម៉េចបានបន់ទាំងយប់ទាំងថ្ងៃក្នុងអត្ថកថាហ្នឹងមិនមែនថាឲ្យតែធ្វើហើយទៅដេកទៅដឹងថាបានបន់រត់ចូលមែនទេក្នុងអត្ថកថាហ្នឹងលោកបញ្ជាក់ថាពាក្យថាបានបន់ទាំងយប់ទាំងថ្ងៃហ្នឹងគឺថានឹកឃើញបន់ពេលថ្ងៃបានបន់ពេលថ្ងៃកន្លែងហ្នឹងណាប៉ុណ្ណានឹកឃើញបន់ពេលយប់បានបន់ពេលយប់ពេលថ្ងៃក្តីពេលយប់ក្តីបើយើងអត់នឹកឃើញទេក៏អត់បានបន់ដែរញោមកន្លែងហ្នឹងណាបងកុំថាអូខ្ញុំបានធ្វើកុដបានធ្វើសាលាបានធ្វើផ្លូវបានធ្វើសួនច្បារហើយលើលោកទេសនាថាបានបន់ទាំងយប់ទាំងថ្ងៃមិនបាច់ធ្វើអីទៀតទេដឹងថាបន់រត់ចូលហ្នឹងមែនទេគឺក្នុងកន្លែងហ្នឹងលោកថា
តាល់តែយើងនឹកដល់បុណ្យនឹងដែរនឹកត្រេកអរហើយក្នុងចេតនាមហាកុសលក្នុងគម្ពីរអភិធម្មនឹងលោកហៅថាអបរាបរចេតនាព្រោះចេតនាទាំង4នឹងមានបព្វចេតនាមញ្ញៈចេតនាអបរចេតនាហើយចេតនាចុងក្រោយនឹងហៅថាអបរាបរចេតនាគឺទោះថាបុណ្យនឹងកន្លងទៅច្រើនខែច្រើនឆ្នាំហើយក្តីក៏ប៉ុន្តែពេលដែលយើងនឹកឃើញពេលណាបុណ្យកើតឡើងពេលហ្នឹងបងរីករាយមហាកុសលនឹងកើតឡើងបានទៀតឧទាហរណ៍ថាបុណ្យនៅសំរងរដ្ឋយើងហ្នឹងឆ្នាំ2022ហ្នឹងកន្លងទៅ10ឆ្នាំទៀតឡើង2032ឧទាហរណ៍អញ្ចឹងប៉ុន្តែយើងនឹកឃើញទៀតណាយើងនឹកឃើញទៀតមកទៅក៏ថតទៅមើលទៅអីទៅទុកដាក់ទៅឬក៏បង្ហោះ Facebook ហ្នឹងវាលើតមកវិញហើយដល់ថ្ងៃដល់ខែទៅវាមកវិញហើយអញ្ចឹងក៏យើងនឹកឃើញអូណាថ្ងៃទី5ខែមីនាឆ្នាំ2022នេះខ្ញុំបានទៅបន់នៅសំរោងរដ្ឋវត្តសំរោងរដ្ឋមានព្រះធម្មកថាទេសនាលោកដល់7អង្គនឹងសប្បាយចិត្តអើយសប្បាយចិត្តថ្ងៃនោះហ្នឹងហើយនេះវាអាចកើតឡើងបន់នឹងម្ដងទៀតហ្នឹងកន្លែងនឹងត្រូវដឹងថាបើយើងនឹកឃើញពេលថ្ងៃបន់នឹងក៏កើតពេលថ្ងៃនឹកឃើញពេលយប់បន់នឹងក៏កើតពេលយប់ប៉ុន្តែតើលោកនឹកឃើញផងបើយើងរវល់តែធ្វើអីផ្សេងផ្សេងមិនអាចបន់នឹងរត់មកបានទេបងហើយក្នុងខ្លឹមសារហ្នឹងលោកភ្ជាប់នឹងសាច់រឿងមួយបងសាច់រឿងមួយហ្នឹងมันយូរទេអាត្មាច្បិចនៃសេចក្តីខ្លីទេគឺមានឧបាសកម្នាក់ឈ្មោះនន្ទយៈបងបដិជគុណសម្ដេចអាយដំលោកជំទាវអស់លោកស្រីបាសកបាសិកាលោកយាយលោកតានឹងអាចដឹងរឿងនឹងគ្រប់គ្នាហើយប៉ុន្តែអាត្មាក្រិនរំលឹកហើយដឹងថាបាសករូបនឹងគាត់ធ្វើអីគាត់ជាបាសកម្នាក់មានសេចក្តីជ្រះថ្លាក្នុងគុណព្រះរតនត្រៃនឹងសម្បើមកញាតិញោមសម្បើមកតពុជពងពីពុកម្ដាយចឹងទៅក៏คลายទៅជាអធិបតីជាទាននាធិបតីជាធំក្នុងការធ្វើទានក្នុងការធ្វើបុណ្យនឹងហើយបានកសាងសាលាធំមានមួយខ្នង4ល្វែងហើយមាន4ទិសផ្លូវចូលបាននឹងដោយព្រះវិហារវត្តសំរងរដ្ឋយើងអញ្ចឹងមានចណ្ដើធំចូលអីចឹងនឹងហើយគាត់ធ្វើទៀនដល់ជនអនាថាធ្វើដងធ្វើស្រះធ្វើផ្លូវនឹងហើយគឺសប្បាយចិត្តរីករាយរៀបចំសង្គ្រោះណាគេថាសង្គ្រោះជួយអ្នកដតីហ្នឹងគឺសង្គ្រោះហ្នឹងហើយនឹងហើយជួយខ្លួនឯងគឺធ្វើអំពើល្អឲ្យខ្លួនឯងនឹងជួយជាតិគឺយើងជួយថែរក្សាវប្បធម៌ទំនៀមទម្លាប់ប្រពៃណីហើយបន្ថែមនៅសមិទ្ធផលនានារក្សាឲ្យបន្ថែមនឹងជួយជាតិជួយសាសនារៀនធម៌អាបដិបត្តិផងនឹងអាហ្នឹងគឺថាជួយខ្លួនឯងជួយអ្នកដទៃជួយជាតិជួយសាសនាពាក្យហ្នឹងព្រោះណាប៉ុន្តែមិនបាននិយាយរឿងហ្នឹងទេប៉ុន្តែចង់និយាយរឿងនន្ទយៈបាសកហ្នឹងគឺគាត់សប្បាយចិត្តគាត់រីករាយហើយគាត់ធ្វើពិធីឆ្លងដូចថ្ងៃនេះអញ្ចឹងបងធ្វើពិធីឆ្លងដូចសម្ដេចព្រះពុទ្ធជ័យមុនីដោយលោកជំទាវខៀវសីណាអាយដំលោកជំទាវអស់លោកស្រីបានរៀបចំថ្ងៃ
នេះហើយនឹងថ្ងៃបន្តបន្តអីហ្នឹងហ្នឹងគាត់ឆ្លងក៏ឆ្លងបន់ហ្នឹងមានព្រះសម្មាសម្ពុទ្ធជាអធិបតីនឹងជាធំមានព្រះសង្ឃហ្នឹងទៅក៏ក្នុងពិធីហ្នឹងក៏មានការជ្រោចទឹកដែលតកណោតុឬក៏តកណោតកតកណោតុហ្នឹងជ្រោចក្នុងពិធីឆ្លងហ្នឹងជ្រោចលើបាទព្រះហស្សរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងនឹងបន់ដែលកើតឡើងពេលហ្នឹងប៉ុណ្ណាដោយសេចក្តីជ្រះថ្លាខ្លាំងនៃនន្តយៈបាក់សក់ហ្នឹងនឹងធ្វើឲ្យវិមានប្រាសាទថោះនៅឯឋានតាវតឹងមានការប្រកបដោយ97ប្រការទំហំ12យោជន៍កម្ពស់17យោជន៍ហើយតាមភាសាព្រះអភិធម្មលោកហៅថាកម្មបច្ចយៈឧតុសមុដ្ឋានរូបកម្មបច្ចយៈឧតុសមុដ្ឋានរូបនេះគឺថារូបដែលកើតពីកម្មមានឧតុជាសមុដ្ឋាននឹងភ្លាមភ្លាមផ្លេតផ្លេតមនុស្សមិនតន់ទាំងស្លាប់ផងវាមានប្រសាទផុសនៅឋានទេវតាចាំនឹងហើយបន្តនឹងលោកម្ចាស់មហាមុគលានតអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងរិទ្ធានុភាពនឹងលោកបានទៅទស្សនកិច្ចនៅឋានតាវតឹងមកនៅថាទស្សនកិច្ចនៅឋានតាវតឹងទទួលទៅទស្សនានៅឋាននឹងទៅក៏ឃើញវាមានប្រាសាទដែលកម្ពស់17យោជន៍ទំហំ12យោជន៍ដែលប្រកបដោយ97ប្រការនឹងគឺថាមានពួរតចាស់តចង់ល្អល្អះស្អាតនឹងមើលទៅប្លែកចម្លែកដូចយើងមកដល់វត្តសំរោងរដ្ឋទៅកលេចមើលឃើញព្រះហៀនឹងគឺដើតស្អាតចឹងព្រោះស្អាតជាងនឹងណានៅឋានទេវតាស្អាតជាងស្រុកមនុស្សយើងប៉ុន្តែចង់ប្រៀបថាពេលហ្នឹងគឺថាធ្វើឲ្យព្រះមហាមុគលានហ្នឹងសួរនាងទេពធីតាដែលអង្គុយត្រៀបត្រាងក្នុងវិមានប្រាសាទហ្នឹងថាវិមានប្រាសាទដែលស្អាតបែបនេះតើជារបស់នរណាគេណារបស់នរណាគេបាននាងទេពធីតាឆ្លើយថាវិមានប្រាសាទនេះគឺជារបស់នន្តយៈឧបាសកណាជារបស់នន្តយៈឧបាសកលោកម្ចាស់មុគលានហ្នឹងក៏សួរទៅទៀតថានន្តយៈឧបាសកហ្នឹងនៅឯណាបានឆ្លើយទៅទៀតថាបើពិតលោកម្ចាស់នន្តយៈឧបាសកនៅស្រុកមនុស្សនៅឡើយទេអូលោកថាអស្ចារ្យណាស់ណោះបន់ហ្នឹងណាអស្ចារ្យណាស់មនុស្សមិនតន់ទាំងស្លាប់ផងស្រាប់តែវាមានប្រាសាទនឹងផុសរងចាំនៅស្រុកទេវតាស្រេចហើយទៅក៏ពួកនាងទេពធីតានឹងក៏បានផ្ដាំលោកម្ចាស់មហាមុគលាននឹងថាបបិទ្ធលោកម្ចាស់បើលោកម្ចាស់បានលិមន្តទៅស្រុកមនុស្សវិញលោកម្ចាស់ប្រាប់ដល់នន្តយៈឧបាសកផងថាឆាប់ទំលីបំបែកឆ្នាំងដីទៅមកចាប់យកឆ្នាំងមាសវិញមកណាមានន័យថាឆាប់ងាប់ទៅមកកាត់នៅណេះណាក្នុងន័យអញ្ចឹងតាមមើលនឹងពីព្រោះឆ្នាំងដីវាងាយភ័យវាពុកវាភ័យឆ្នាំងមានវាមុំតំជាប់បានយូរអញ្ចឹងអញ្ចឹងបានលោកចាស់មហាមុគលានហ្នឹងក៏និមន្តទៅវិញទៅនឹងក្នុងគំនិតទាំងរឿងហ្នឹងវាអញ្ចឹងមែនណាអត់ជាមើលទូលសួរព្រះសម្មាសម្ពុទ្ធបានទៅកល់ព្រះអង្គរៀបរាប់ទៅបានព្រះអង្គថាមុគលានបានទៅឃើញផ្ដាល់ដោយខ្លួនឯងហើយណាហ្នឹង
រួចទៅបានព្រះអង្គបន្ថែមខ្លឹមសារថាមុខកលៀនបនដូចជាមិត្តសម្លាញ់ក្នុងកាពីនោះលោកថាអញ្ចឹងបនដូចជាមិត្តសម្លាញ់ដែលចាំទទួលមិត្តសម្លាញ់ដែលបែកគ្នាយូរឆ្នាំនឹងហើយរងចាំទទួលមិត្តសម្លាញ់ដែលមកដែលមកហ្នឹងគឺថាយើងទាំងអស់គ្នាពេលដែលបែកបាក់ប្រិតប្រាសសាច់ញាតិបងប្អូន10 20ឆ្នាំឬតំណឹងថានៅរស់ហើយឬតំណឹងថាមកជួបយើងយើងត្រៀមយើងចាំយើងសប្បាយយើងរីករាយរៀបចំម្ហូបបាយទឹកនំចំណីអីហ្នឹងដើម្បីចាំមិត្តសម្លាញ់ដែលបែកគ្នាយូរឆ្នាំហ្នឹងហើយចឹងហើយបានបន់នឹងឧបមាដូចចឹងហ្នឹងដូចជាមិត្តសម្លាញ់គឺថាចាំទទួលយ៉ាងដូចនន្ទិយបាសកមិនតន់ទាំងស្លាប់ផងស្រាប់តែវិមានប្រាសាទហ្នឹងផុសរងចាំគាត់រួចស្រេចបាច់ពោហ្នឹងហើយឃ្លាចុងក្រោយហ្នឹងព្រះពុទ្ធព្រះអង្គសម្ដែងថាបន់មុខកលៀនបន់នេះណារមែងធ្វើឲ្យឬក៏ញ៉ាំងឲ្យអ្នកធ្វើនឹងរីករាយក្នុងលោកទាំងពីរមានន័យថារីករាយទាំងដែលនៅរស់ហើយនឹងរីករាយក្រោយពីស្លាប់ទៅណាគឺតែងតែធ្វើឲ្យអ្នកធ្វើនឹងអាបន់នឹងតែងតែញ៉ាំងឲ្យអ្នកធ្វើនឹងរីករាយក្នុងលោកទាំងពីរគឺលោកនេះផងនិងលោកដតីផងដូចទៅបានព្រះអង្គសម្ដែងតទៅទៀតថាមុខកលៀននន្ទយឧបាសកនេះក្រោយអំពីលាចាកលោកទៅនឹងបានទៅកាន់ថាវត្តឋានតាវត្តឹងនឹងសោយនៅសម្បត្តិ10ប្រការនឹងក្នុងនោះមានអាយុវណ្ណៈសុខៈយសអធិបតីរូបសំឡេងក្លិនរសសម្ផស្សសរុបទៅ10ប្រការហ្នឹងដែលនន្ទយឧបាសកត្រូវសោយហើយជាសម្បត្តិអស់កាលដ៏យូរនៅក្នុងឋានតាវត្តឹងហ្នឹងនេះគឺជាអានិសង្សទៅណាដែលទទួលបានពីការកសាងនៅសេនាសនៈទានថ្វាយសង្ឃមានព្រះសម្មាសម្ពុទ្ធជាអធិបតីនៅក្នុងសម័យពុទ្ធកាលនេះជាខ្លឹមសារដែលរំលឹកក្នុងអតីតកាលផ្សារភ្ជាប់និងបច្ចុប្បន្នភាពនេះគឺមិនខុសគ្នាទេនឹងឲ្យតែយើងទាំងអស់គ្នាមានការរីករាយសប្បាយចិត្តអានិសង្ឃក៏បានដូចបានលើកឡើងខាងដើមអញ្ចឹងទាំងសូមអនុមោទនាគណៈខ្វះខាតយ៉ាងណាក៏សូមប្រគេនព្រះអង្គគ្រូបន្ថែមដល់ក្តីអនុគ្រោះទាំងនេះសូមរដ្ឋនីនិមន្តសាធុសាធុញាតិញោមករណាជាម្ចាស់បានស្ដាប់នៅធម្មីកថាដែលសម្ដែងដោយព្រះមហាច័ន្ទសុជួនព្រះធម្មាលង្ការមុនីប្រចាំតិការវត្តខ្ចាស់ខេត្តបទីមានជ័យពរណីអំពីអានិសង្ឃនៃសេនាសនៈទានញាតិញោមបានជ្រាបហើយប៉ុណ្ណាហ្នឹងហើយដូចឧទាហរណ៍ដែលលោកបានលើកមកនិយាយអំពីនន្ទយឧបាសកឯនោះកន្តធើសេនាសនៈទានមួយប្រាសាទកម្ពស់17យោជន៍បណ្ដោយ12យោជន៍
អញ្ចឹងទេញាតិញោមលោកអន្តាវធ្វើច្រើនហ្នឹងនឹងប្រមាណ100យោជទេវាសាទហ្នឹងវាច្រើនកន្លែងណាស់ទៅណាវាផុសនៅឯណោះហើយនេះជាការជ្រះថ្លារបស់ពុទ្ធបរិស័ទបានលះបង់ទ្រព្យធនយ៉ាងច្រើនឥឡូវញាតិញោមបានជ្រាបហើយអំពីអានិសង្ឃនៃសេនាសនៈទាននេះឥឡូវនឹងយើងឆ្លងតទៅនឹងពិធីបុណ្យបញ្ចុះខណ្ឌសីមាឬក៏និយាយថាឆ្លងព្រះវិហារអញ្ចេះចោះក៏ថាបានឬក៏និយាយឲ្យស្រួលស្ដាប់ជាងដឹងទៅទៀតថាសំពោធឲ្យប្រើប្រាស់ជាផ្លូវការញាតិញោមបានជ្រាបហើយថាវិហារនឹងគឺធ្វើដើម្បីថ្វាយចំពោះភិក្ខុសង្ឃលោកសម្រាប់ធ្វើកម្មធ្វើកម្មនឹងមានន័យថាធ្វើកិច្ចការដូចជាបំពោះដូចជាកឋិនដូចជាបវារណាចេញវស្សាចូលវស្សាឬក៏បុណ្យអីផ្សេងផ្សេងទៀតនឹងគឺធ្វើសម្រាប់គឺធ្វើនៅក្នុងព្រះវិហារនឹងហើយដូចឡែកការឆ្លងការបញ្ចុះខណ្ឌសីមានៅក្នុងប្រទេសកម្ពុជាយើងនឹងមានលក្ខណៈនឹងទីតីផ្សេងអំពីប្រទេសដទៃអាត្មាខ្លួនឯងធ្លាប់និមន្តទៅបញ្ចុះខណ្ឌសីមាវត្តរបស់ប្រទេសជប៉ុនវត្តនោះវត្តយើងនេះទូចទេវត្តជប៉ុននោះធ្វើអស់60លានដុល្លារធំព្រោះធំហើយស្អាតណាស់បើគេមិនប្រាប់ថានំវត្តទេគិតថាសន្តាគារផ្កាយ5ហើយធំណាស់ព្រោះស្រុកជប៉ុនញោមគាត់សបោបច្ច័យដែលជាងគាត់បូជាច្រើនហើយញោមយើងសបោប៉ុណ្ណឹងបូជាប៉ុណ្ណឹងក៏នៅតែឈ្មោះថាច្រើនដែរប៉ុណ្ណឹងសំល្មមហើយធំស្កឹមស្កៃល្ងាចឡើងនិមន្តជាមួយសម្ដេចមុខវិហារនឹងសម្ដេចពោលសរសើរថាវិហារនេះស្អាតណាស់ណាស្អាតណាស់ថ្ងៃណាក៏ឮទូលថាស្អាតណាស់ណាថាស្អាតណាស់មីកុសលអើយមើលភ្លើងណាពេលតែជិះមើលបនហើយថ្លៃភ្លើងអស់ម៉ានញោមថាបងអើយសម្ដេចអើយបាញ់កំជ្រួចនេះល្អណាស់ភ្លើងភ្លឺនទៀលពេញមេឃតម្រងពោះឯកតសួរសម្ដេចថាបាញ់នឹងអស់ប្រមាណសម្ដេចឯមកយប់នឹងអស់4,500ងប់ទិញម៉ូតូបាន1យោណាចេះចង់ស្អាតដល់ចង់ស្អាតទៅអស់ច្រើនហើយការឆ្លងការបញ្ចុះខណ្ឌសីមានៅស្រុកខ្មែរនឹងវាផ្សេងអំពីស្រុកជប៉ុនហើយខ្ញុំកូនណាក៏ធ្លាប់ទៅឃើញឆ្លងនៅប្រទេសដទៃទៀតដូចជាភូមាដូចជាលង្កាដីឡែកនៅស្រុកយើងនេះខុសពីគេយ៉ាងម៉េចញាតិញោមញោមចូលមកភ្លាមចូលមកដល់ភ្លាមឃើញនៅលក់តុក្កតាមានក្រូចខ្លុងមានអីមកកផ្លេនៅនោះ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 មុខវិហារនោះមានតាំងពីប្រដាប់ក្មេងលេងនំក្រូចនំសមនំអីនងអើយម្នាក់ឃើញគិតទៅពីហូបគិតអូហើយមានសិល្បៃលបាំក្នុងនឹងឃើញមានទាំងពិធីសាសនាជាពិសេសសីមានេះបានបញ្ចន់តម្រាង
លែងទៅជាអាគារធម្មតាស៊ីម៉ង់ធម្មតាហើយអានេះទៅជារោងឧបោសថរោងឧបោសថនោះមានន័យថារោងសម្រាប់ធ្វើឧបោសថប៉ុន្តែខ្មែរយើងហៅថាព្រះវិហារហើយមានពិធីឆ្លងនឹងច្រើនណាស់រួមទាំងទៅតាមព្រះវិន័យផងហើយទៅតាមវប្បធម៌ប្រពៃណីរបស់ខ្មែរយើងផងហ្នឹងហើយលខោន2 3យប់ហើយហ្នឹងយកស្រែកតាំងពីម៉ោង9ដល់ម៉ោង3ភ្លឺសឹងមានលក់ឯណាភ្នែកលង្កហងមួយអង្គមួយអង្គណាចុះលខោនប្រសាដឹងស្រាប់ហើយញោមដែលចេះនិយាយតិចអីលខោនមានតែស្រែកចេញស្រែកចូលស្រែកហើយលោកនេះស្រែកមកមួយថ្ងៃហើយយប់ឡើងនាំនាងសង្ងប់នឹងអមនុស្សដល់វេនយកស្រែកម្ដងកើតទៅពីស្រែកអាកំពន់អាគីណេតអាកំពន់អាគីណេតនោះអាត្មាឃ្លីដល់វាលស្រែនោះរួចឲ្យស្ងាត់វាមិនស្ងាត់ប្រកូនណាម្ចាស់ព្រះមេធានុរៈជាម្ចាស់ព្រះអង្គធ្លាប់និមន្តទៅសិក្សានៅស្រុកអាមេរិកធ្លាប់ជួបប្រជុំជាមួយនឹងពួកអ្នកអន្តរជាតិធ្វើពិធីសាសនាប្រជុំពីការអប់រំអីសពបែបយ៉ាងច្រើនណាស់ខ្ញុំបកូណានឹងចង់សាកសួរលោកម្ចាស់ថាពិធីបុណ្យព្រះពុទ្ធសាសនានៅកម្ពុជាជាពិសេសនិយាយដោយឡែកនៅក្នុងវត្តសរវងរតយើងនេះដែលមានតាំងពិធីក្នុងសាសនាយើងផងព្រះពុទ្ធសាសនាទៅតាមព្រះវិន័យផងថ្វាយទៀនផងរក្សាសិលផងហើយមានតាំងពីតន្ត្រីវប្បធម៌អីសពបែបយ៉ាងអីទាំងអស់នោះនេះជាការបដិបត្តិជាពិធីជារបៀបជាទំនៀមនៃអ្នកស្រុកកម្ពុជានេះបើបននេះបើបននេះឧទាហរណ៍ថាព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកនៅមានបញ្ជូនលោកមកមើលលោកយាងមកទីនេះប្រហែលជាព្រះអង្គអាចឆ្ងល់ថាតិកិធើស្អីគេណោះឃើញមានលខោនបាសាក់មានអីផងណាដោយសារមិនបានមានបន្ទូលអញ្ចឹងនិយាយអញ្ចឹងដោយសារយើងផ្លែកអំពីអ្នកកាន់ព្រះពុទ្ធសាសនានៅស្រុកឥណ្ឌាខ្ញុំពកូនណាចង់ដណ្ដឹងសួរលោកម្ចាស់ថាប្រសិនជាអ្នកកាន់ព្រះពុទ្ធសាសនាខ្មែរយើងខេមរៈពុទ្ធសាសនិកហ្នឹងលោកធ្វើពិធីកម្មព្រះពុទ្ធសាសនាដោយលាយឡំនឹងវប្បធម៌ប្រពៃណីសពបែបយ៉ាងអញ្ចឹងតើមានគុណនឹងយ៉ាងដូចម្ដេចដែរឬក៏មានទោសដែរនៅក្នុងនឹងគណាម្ចាស់សូមអរតនានិមន្តជ័យមនីដែលសក្តិជាថ្លាបែងគុំទេរានុធរៈគ្រប់អង្គទាំងអស់សម្រាប់ពុទ្ធឯកឧត្តមលោកជំទាវញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាក៏សូមអនុញ្ញាតចូលរួមជាធម្មកថាតទៅនឹង
កម្មវិធីបុណ្យតាមបៃនីខ្មែរយើងផងតាមទំនៀមទម្លាប់ពុទ្ធសាសនាផងយើងបានធ្វើកិច្ចវេប្រគេនថ្វាយចំពោះព្រះសង្ឃថ្វាយចំពោះពុទ្ធផងនៅក្នុងនឹងព្រះអង្គគង់នៅខាងក្នុងព្រះវិហារជាព្រះអង្គជីព្រះអង្គធំជាទីសក្ការៈបូជាបើនៅសម័យព្រះមានប្រគុណកតគុណកតគេថ្វាយព្រះអង្គសិទ្ធិខ្លះទៅធ្វើប្រគុណកតនឹងល្អស្អាតមានរហូតដល់កៅមនីក្រាលីក៏មានទៀតដែរនៅសម័យពុទ្ធកាលមុនទៅទៀតហើយគាត់មានសេចក្តីជ្រះថ្លាតាមដែលបានសិក្សារៀនសូត្រមកមានលោកសិទ្ធិមួយនោះគាត់កសាងប្រគុណគាត់ថ្វាយព្រះអង្គគង់នៅទៅហើយមានបរិសម្នាក់ខឹងគាត់ថាឲ្យគាត់ថាបរិសហ្នឹងមកដេកនៅលើសាលាឆោតទៀនតាមផ្លូវហើយជើងប្រឡាក់ដីហើយគាត់ថាទេបរិសនេះយប់ឡើងធ្វើចោលលួចមកពីណាដែរបានមកថ្ងៃមកដេកនៅលើសាលាសំណាក់ហើយដីប្រឡាក់ជើងអញ្ចឹងហ៎អើបរោះនោះមានដេកលក់ណាស្ដាប់ឮសិទ្ធីឯងមានតែឯងមិនចាំបាច់ឌៀមដាមខ្ញុំហើយចាំមើលខ្ញុំតាមរឿងបំផ្លាញសិទ្ធីឯងហើយអស់ពីខ្លួនមកបរោះនឹងតាមដុតស្រែទៅទៅតែរៀបចំជ្រោតនឹងឆេះខ្ទេចទៅ6 7ដងកាប់ជើងគោនឹងអស់រាប់រយរាប់ពាន់ក្បាលតែប៉ុន្តែសិទ្ធិនឹងមិនខឹងអីគាត់ឆ្ងល់ធ្វើម៉េចដើម្បីឲ្យសិទ្ធិនឹងខឹងគាត់គិតថាមានតែរវិធីបំផ្លាញរបស់ណាដែលសិទ្ធិនឹងខឹងហើយសិទ្ធិនឹងស្រឡាញ់របស់ដែលសិទ្ធិនឹងស្រឡាញ់ជាងគេគឺគុណកតរបស់ព្រះសម្មាសម្ពុទ្ធតែអញ្ចឹងគាត់ទៅលួចដុតប្រគົນកត់នឹងឆេះខ្ទេចទៅអ្នកម្រើនឹងមកថ្វាយមកជម្រាបជូនលោកសិទ្ធិអើយគុណកត់របស់លោកសិទ្ធិនឹងគេលួចដុតអស់ហើយគាត់ក៏ស្ងាត់ទៅគាត់មកកសាងគុណកត់ថ្មីមួយទៀតថ្ងៃសម្ពោធឆ្លងអញ្ចឹងគាត់ឡើងលើឆាកហើយសូមជូនបុណ្យកសលដល់ញាតិញោមទាំងអស់គ្នាជាពិសេសអ្នកលួចដុតគុណកត់នឹងហ្មងដោយសារតកតអ្នកលួចដុតនឹងបានខ្ញុំបានធ្វើគុណកតថ្មីបានបន់2ដងហ្នឹងហើយអានឹងបើកម្រិតនៃយោនិសោមនសិការៈនឹងខ្លាំងណាស់ដែលលោកសិទ្ធិនឹងគាត់អត់ខឹងហើយគាត់ទៅអរគុណអ្នកដែលបានដុតគុណកតរបស់ព្រះសម្មាសម្ពុទ្ធនឹងគាត់ថាដោយសារតែគេបានដុតទេខ្ញុំអីខ្ញុំអត់បានធ្វើបន់ម្ដងទៀតទេអញ្ចឹងខ្ញុំកណាត់មកភាពគាត់នឹងផ្ដួចផ្ដើមសិក្ដីមកថាកិច្ចនៅក្នុងពុទ្ធសាសនានេះយើងបានវេប្រគេនដោយចិត្តជ្រះថ្លាសម្ដេចបានមានបតីរួចផ្ដើមកសាងនឹងលោកមន្តាវឯកដំចូលរួមនឹងបានធ្វើកិច្ចនឹងចាប់សពគ្រប់ផ្នែកខាងសាសនាហិចចំណែកខាង
វប្បធម៌ចូលរួមនេះខ្មែរយើងចូលចិត្តប្រើមានពាក្យថាអធិកអធមមែនទេណាអធិកបែរថាវាក្រៃលែងបែរថាវាអស្ចារ្យចឹងហើយអធមនោះអានោះវាមានអធរនៅក្នុងនឹងដែរវាមានអាលបែងលបំមានរួមជ្រៀងវាមានស្អីស្អីចឹងវាមានផ្នែកខាងធរខ្លះវាមានផ្នែកខាងអធរខ្លះអញ្ចឹងជាការប្រព្រឹត្តទៅនៃវប្បធម៌ហើយសួរថាមានផលល្អទេណែដូចលខោនបសាក់អីបើគ្មានពិធីឆ្លងអញ្ចឹងហើយមិនអញ្ជើញលខោនមកលេងលខោននោះបាត់លើហើយពីព្រោះអត់មានអ្នកណាហៅអញ្ចឹងតើឡើយមានពិធីបន់ធំធំអញ្ចឹងទៅបានអញ្ជើញលខោនមកប្របីនីវប្បធម៌ហ្នឹងក៏នៅបន្តទៅទៀតទៅហើយលខោននឹងទៀតសោតក៏មានបញ្ចូលរឿងតាក់ទងនឹងពុទ្ធសាសនាអីនៅក្នុងនឹងជាការអប់រំដល់ទស្សនិកជនដែលអញ្ជើញមកចូលរួមទស្សនាអញ្ចឹងដែរហើយដោយស្មោះត្រង់ទៅក៏មានអ្នកឆ្លៀតឱកាសមកដែរអ្នកខ្លះមិនមែនមកធ្វើបុណ្យណាមែនទេអ្នកញោមណាអ្នកខ្លះមកលួចបុណ្យមកទៅលួចស្បែកជើងអញ្ចឹងទៅមកទៅវះកបោអញ្ចឹងទៅហ្នឹងហើយអាហ្នឹងក៏វាមានមកទៅជួនកាលផឹកអញ្ចឹងទៅក៏មានដែរនៅក្នុងវត្តហ្នឹងខ្ញុំកណាឃើញនៅតាមបុណ្យអីផ្សេងផ្សេងញាតិញោមពុទ្ធបរិស័ទមកបុណ្យម្ដងឯងតែផឹកទៅណាក្រៅវត្តឯងក៏ក្នុងវត្តហ្នឹងក៏ផឹកអីល្អជាងដើម្បីបានជាចំណែកបុណ្យកុសលឲ្យបានបរិសុទ្ធទៅអញ្ចឹងវាមានកន្លែងល្អអញ្ចឹងមនុស្សម្នាមកជួបជុំគ្នាបានធ្វើបុណ្យកុសលជាមួយគ្នាមានកម្មវិធីនេះនោះទៅជាការរក្សាប្របីនេះប៉ុន្តែក្នុងហ្នឹងក៏វាមានអធមនៅក្នុងហ្នឹងមួយដែរដែលធ្វើឲ្យមានបញ្ហាមិនល្អដូចថាច្បូកច្បល់ឬក៏អ្នកឆ្លៀតឱកាសធ្វើឲ្យប៉ះពាល់ដល់សន្តិសុខឬក៏អ្នកមកហ្នឹងក៏វាបាត់បង់ទ្រពធនអីមួយចំនួនចឹងតដែរប៉ុនណាក៏ដូចប៉ុនណាប៉ុនវត្តអាត្មាក៏បាត់ខ្លះដែរខ្ញុំកណាអញ្ចឹងចូលរួមសង្ខេបប៉ុណ្ណឹងទេកណាសូមត្រៃអរអនុមោទនាសម្ដេចព្រះពុទ្ធជ័យមុនីឯកឧត្តមលោកជំទាវទាំងអស់បានចូលរួមកសាងដូចផ្ដើមព្រះវិហារស្អាតគួរជាទីជ្រះថ្លាទុកជាគេមរតកដល់កូនចៅរបស់យើងរាប់រយឆ្នាំទៅក៏គេបាននឹកអលឹកថាជាដូនជីតាជួយទ្រទ្រង់ពុទ្ធសាសនាឲ្យធំដុំឲ្យរុងរឿងអញ្ចឹងយើងជាកូនចៅផាំងផែងបន្តទៅទៀតសូមអនុមោទនាណាសាធុលោកចាស់ខ្លីហ្នឹងឯងចាំនិមន្តឲ្យទឹះមក3ម៉ោងម្ងឯងម្ដងនៅលើពិភពលោកនេះប្រជាជាតិនីមួយនីមួយហ្នឹងតែងមានវប្បធម៌អបស្ទូបជាមួយខ្មែរយើងក៏មានវប្បធម៌ខ្មែរយើងចឹងដោយអាត្មានៅចាំបានកាលនៅពីតូចស្គាល់ប្រវេសន្តរតាមរយៈលខោនមានស្ដាប់លោកមិនយល់លោកទេសនាមិនដឹងស្អីឮតែសត្ថាហៈឬព្រះមិនតាន់បានត្រាស់ឮតែអញ្ចឹងដឹងថាម៉េចស្ដាប់យល់មើលលខោនយល់
ថានេះជាលីនេះគ្រឹស្ណានេះវេសន្តរនាងមេត្រីមើលយល់តែស្ដាប់លោកទេស្ដាប់មិនយល់មិនដឹងលឺទៅសត្វថាហអតិចអាចារ្យវៃខ្មោះពងចឹងទៅសាធុចឹងទៅមិនយល់អញ្ចឹងប្រវេណីខ្មែរយើងនេះមានចំណុចខ្លះបុរាណអាចារ្យនឹងលោកគិតអំពីវិធីសាស្ត្រនៃការអប់រំមនុស្សចឹងលេងល្ខោននឹងមានលេងរឿងប្រវេសន្តរសវណ្ណសាមអីចឹងតែជួនកាលពុទ្ធបរិស័ទនឹងយល់រឿងពីរឿងសវណ្ណសាមនឹងច្បាស់ពលល្ខោនមើលទៅវាយល់ញោមស្ដាប់លោកទេសវណ្ណសាមទេ2ម៉ោង1ម៉ោងឯនោះបានអស់ចឹងជួនកាលអត់យល់ទេគេច្រៀងផងគេអីផងទៅយល់វាមិនសូវធុញតែគុណទេបិទភ្នែកទៅ3ម៉ោងបើកឡើងបាត់ញោមអស់ស្រលអ្នកចាក់មីក្រូដល់ឥឡូវហ្នឹងឯងណាឥឡូវហ្នឹងវិហារហ្នឹងធ្វើបានហើយហើយជាការខិតខំមួយធម្មាសម្ដេចនឹងមកបោះដីដាំដើមឈើញោមទាវក៏អញ្ជើញមកនឹងស្ទើរតរលអាទិត្យសំបីតែឈឺជើងហើយនោះក៏ប្រឹងមកធ្វើវិហារហ្នឹងជាមួយអ្នកស្រុកហ្នឹងទៅតាមទឹកតាមទឹកចិត្តទឹកប្រតិ័យហ្នឹងចង់ទុកមរតកហ្នឹងឲ្យអ្នកស្រុកកចុងអង្គហ្នឹងអ្នកឃុំពេជ្រសាហ្នឹងថែរក្សាទុកសម្រាប់ធ្វើពិធីបុណ្យក្នុងសហគមន៍របស់ខ្លួនឥឡូវវិហារស្អាតឥឡូវយើងធ្វើវិហារឲ្យធ្វើអីទៀតនៅសល់ការថែរក្សាព្រះវិហារណាជុំកាលបច្ចុះសិមាចោមបូរចនាភ្លើងបាញ់កំជ្រួចអូបលិះយាមសពបែបយ៉ាងដល់មួយខែក្រោយមកមើលសត្វតអាចឆ្កែងាចព្រៀបអាចកដោសួរថាវិហារនឹងអស់ប្រមាណថាអស់800,000ឥឡូវនឹងប្រកូនាជាម្ចាស់ព្រះពុទ្ធរស្មីព្រះមន្ត្រីសង្ឃចន់ខ្ពស់ខេតបាត់ដំបងវិហារស្អាតណាស់តើប្រសំបច្ចាវតិកាគណៈកម្មការអាចារ្យវត្តពុទ្ធបរិស័ទជាពិសេសញាតិញោមចំណុះជើងវត្តសំរោងរតហ្នឹងគួរប្រើប្រាស់របស់នេះហ្នឹងឲ្យមានតម្លៃឲ្យមានប្រយោជន៍ហ្នឹងគួរធ្វើយ៉ាងម៉េចគណៈម្ចាស់ពុំមានដូចលោកម្ចាស់មេធានរិយបានលើកមិញអញ្ចឹងអ្នកខ្លះហ្នឹងមិនដឹងទៅយួរអ្នកណាមិនដឹងទៅលួចអ្នកណាទៅលួចទៅផុសវត្តហ្នឹងលួចអំពូលលោកមិនបានលួចគូតមីក្រូលោកលោកមិនបានលួចត្រីលោកលួចត្រីលោកមិនបានលួចឆ្កែលោកហ្នឹងពុំមានអ្នកអញ្ចឹងដែរបើឲ្យវាអស់វាមិនអស់ទេក៏ប៉ុន្តែសំនួរហ្នឹងចង់មិនសួរទេប៉ុន្តែចង់អរតនាប្រកូនាម្ចាស់ជួយប្រទានអវាទថាតើបច្ចវតិកាប្រសង់ពុទ្ធបរិស័ទចំណោះជើងវត្តសំរោងរតនឹងគួរប្រើប្រាស់ឧបោសថាគារគឺព្រះវិហារនឹងឲ្យល្អឲ្យប្រសើរយ៉ាងដូចមួយដេចឲ្យសមនឹងតម្លៃទឹកចិត្តទឹកប្រតិយនឹងទ្របធនរបស់ពុទ្ធបរិស័ទដែលបានលះបង់យ៉ាងច្រើនដើម្បីកសាងនៅសមិទ្ធិដ៏សឹមស្កៃនេះគណៈសូមអរតនានិមន្ត
សូមក្រាបមស្ការទិសដៅចំពោះគុណនៃព្រះត្រៃរតន៍តេជរតនៈដ៏ឧត្តមឧត្តមពងពោះប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាជានិច្ចសព្វសព្វកាលទាំងពួងសូមធ្វើគិរវៈភក្តីភាពពងពោះក្រាបមស្ការចំពោះសម្តេចព្រះពុទ្ធជ័យមុនីព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះរាជាគណៈគ្រប់លំដាប់ថ្នាក់ជាទីគោរពសក្ការៈសូមក្រាបថ្វាយបង្គំព្រះធម្មតិកាចារ្យទាំង7ព្រះអង្គត្រង់ខ្លួនឯងផងដោយសេចក្តីគោរពជ្រះថ្លាមានព្រះមុនីកុសលបណ្ឌិតជាធម្មវាគ្មិនឬក៏ធម្មពិធីករចាត់ចែងក្នុងកិច្ចសម្ដែងបទទេសនាបឋមធាននាពេលនេះដោយសេចក្តីគោរពកោតក្រែងដល់ក្រៃលែងសូមប្រានពរញោមទន្ទាវទាំងអស់មានញោមទន្ទាវខៀវស៊ីណាជាចន្ទោញោមទន្ទាវសេមនឿនសុខុនញោមទន្ទាវមៅម៉ាឡៃកែវកំយ៉ានញោមជំទាវគ្រប់រូបទាំងអស់ឯដំលោកលោកស្រីសន្ត្រីរាជការអាញាធោគ្រប់ដំដាប់ថ្នាក់ជាពិសេសគឺពុទ្ធបរិស័ទទូទៅអ្នកស្រុកអ្នកភូមិចំកឃុំពេជ្រសាស្រុកកោះអណ្ដែតខេត្តតកែវយ៉ាងនេះដោយសេចក្តីរាប់អានឯសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចព្រះអង្គម្ចាស់ដែលបានប្រគេនតួនាទីជាអ្នកសម្ដែងពធទេសនាលើកតម្លៃខ្ញុំកណាអាត្មាភាពជាអ្នកខាងឆ្ងាយឆ្ងាយពីបាត់ដំបងមណ្ឌលចិត្តអើយមកក្នុងខេត្តតកែវយ៉ាងនេះហើយពាក់ព័ន្ធរឿងធម្មបញ្ហាកម្មរបស់ព្រះមុនីកុសលបណ្ឌិតរឿងការកសាងនៅសមិទ្ធិជាពិសេសគឺរោងឧបោសថដែលយើងហៅថាព្រះវិហារបានរួចបានស្អាតល្អតចាស់តចង់គួរជាពេជ្រពីលមិលមើលសម្រាប់ពុទ្ធបរិស័ទតែគួរជាទីជ្រះថ្លាស្អាតណាស់ល្អណាស់នឹងដំបូងក៏ប៉ុន្តែព្រះមុនីកុសលលោកចង់លៃលោកឆ្លោកឆ្លៀតពន្លៀតយ៉ាងណាដើម្បីឲ្យព្រះវិហារនៅតែស្អាតតទៅមុខទៀតជាពិសេសសម្ដៅលើថ្នាក់ដឹកនាំវត្តលោកគ្រូចៅទីការជាគណៈកម្មការប្រសង់នៅក្នុងទីនេះវត្តនេះជាដែលយើងហៅថាអារាមវត្តអារាមទៅចូលមកគេជ្រះថ្លាគិរីរីវាស្អាតស្លាស់សឡុងមានសួនច្បារមានស្រះទឹកមានម្លប់ដើមឈើអីទៅឈឹងទៅឆេដែលសម្ដេចព្រះអង្គម្ចាស់លោកបាន
គូប្លង់គូវាសអីត្រង់ណាដែលធ្វើសួនត្រង់ណាសម្រាប់ជីកស្រះសម្ណាសម្រាប់ជាសេនាសនៈសម្រាប់ព្រះសង្ឃនោះបានចប់សពគ្រប់អស់ហើយនៅឡើយគឺការអភិរក្សថែរក្សារបស់នោះឲ្យថ្មីដដែលបើវាមានវបលាស់ប្រែប្រួលទៅតាមសន្តានហើយជាពិសេសយើងបានស្អាតពេលនេះរាល់កិច្ចពិធីកម្មផ្សេងផ្សេងបញ្ចុះខណ្ឌសីមាក្តីបន្កថនទានក្តីជាពិសេសគឺការបញ្ចុះសីមានេះតែម្ដងគ្រប់ទីកន្លែងទាំងអស់ក្រោយពីចប់នៅការបញ្ចុះខណ្ឌសីមានេះគេថាសម្រាមអីហ្នឹងសិនដឹកនោះបងចង់តោនោះអីម្នាក់ម្នាក់សិតតែមកធ្វើបុណ្យអឺខ្ញុំមកធ្វើបុណ្យបញ្ចុះសីមាអញ្ចឹងគាត់សម្គាល់តាមតណ្ដៅមួយមួយដែលគាត់យកទៅដាក់ហ្នឹងឯងរំដល់បានមកថងហ្នឹងទៅរំដល់បានលុយមកកមក12,000 2,000 100 200ដាក់ក្នុងលងហ្នឹងមិនដឹងទៅគាត់អេកអូចប្រមាណសាទេបានតលាក់អាលុយហ្នឹងចូលទៅណាបាទហើយយើងវាធូបហ្នឹងហុយទៅលំនឹងទៅអីអុយអីអុយហើយដាក់ព្រោះទៅបន់បន់កើតនឹងសម្បើម៉ាស់ពុតកលះពេលវេលាដ៏មានតម្លៃហ្នឹងគឺសម្ដេចអង្គម្ចាស់លោកធ្វើពិធីចុះខណ្ឌនៃសីមាជាមួយញោមទាវទាំងអស់នេះតែចឹងទៅគាត់គិតថាឲ្យតម្លៃទៅលើការដែលគាត់បានដាក់នៅតាមលងហើយគ្រប់រោងទឹះទាំង9ទាំងទឹះអន្តកលនេះជាដើមចឹងបនបង្កើតនឹងបបោហោហេអាប៉ិនគាត់ភ្លេចថាការដែលគាត់អញ្ជើញមកនេះសម្រាមជាចំណុចសំខាន់នៃការយកបនកុសលដែលមិនអស់លុយកាក់មរៀលដែលយើងមិនអាចចំណាយសំបីតែបកមសេននឹងអស់ហើយថែមទាំងបានបនតិចចិត្តស្រួលញាតិញោមញាតិញោមស្ងាត់ជ្រាបអញ្ចឹងសូមឲ្យពុទ្ធបរិស័ទយើងទាំងប្រសង់ទាំងកោះបព្វចិត្តនឹងកបីផ្ដោតទៅលើទីបរិស្ថានវត្តវត្តដែលស្អាតទៅបានលុះត្រាតែថ្នាក់ដឹកនាំវត្តនោះគឺចង់ស្អាតដែរបើទីកន្លែងថ្នាក់ដឹកនាំភិក្ខុសាមណេរក្រោមវត្តនឹងមិនចង់ស្អាតរិច្ចកខិច្ចរែងកខែងប្រពេះប្រពើកអញ្ចឹងវត្តក៏ប្រពេះប្រពើកតាមនឹងដែរហើយពោសម្បុលថ្នោតថ្នោតអីអញ្ចឹងហ្នឹងនៅសិទ្ធស្វីឡានៅសិទ្ធកុតវិសេសវិសាលប៉ុន្តែការសម្អាតការដែលយើងត្រូវឲ្យរបស់នឹងវានៅថ្មីនៅល្អនឹងអត់សូវមានទេបងដូច្នេះអញ្ចឹងទៅគិតតែពីចង់ខាងបានប៉ុន្តែការដែលយើងសម្អាតការដែលល្អដែលសម្អាតបរិស្ថានសម្រាមសម្រោចក្នុងវត្តនឹងអត់មានអានឹងយើងនិយាយពីក្នុងវត្តបើនិយាយពីពុទ្ធបរិស័ទដែលកើតអញ្ជើញមកចូលរួមពិធីកម្មផ្សេងផ្សេងបុណ្យផ្សេងផ្សេងមិនថាបុណ្យបញ្ចុះសីមាទេតើប្រមាណអ្នកប្រមាណរូបដែលកើតធ្លាប់អប់រំកូនចៅដែលអញ្ជើញមកនោះកូនណាឯងមកវត្តកុំឲ្យចោលសម្រាមណា
អឺសម្ដេចលោកឲ្យក្រុមការងារធ្វើធុងនឹងគ្រប់ទៅកន្លែងនឹងដាក់ប៉ុន្តែអីបាននៅមានក្រុមការងារនឹងសម្អាតទៀតថានៅមានអ្នកចោលអ្នកពង្រាយហើយយើងមានទម្លាប់មួយថាមិនបើធុងសំរាមនៅពេលនេះគៀនពហានឹងគឺមិនចង់យកដើរទៅដាក់ទេគឺញ៉ាំហូបទៅណាគឺចោលទៅនឹងឯងនេះទម្លាប់ទម្លាប់នោះវាធំជាងតង្កោអញ្ចឹងបានពាក្យខ្មែរយើងថាញាតិញោមស្គាល់ផ្លែទម្លាប់គ្រប់គ្នាហើយក៏ស្គាល់ផ្លែតង្កោដែរតង្កោនោះវាតូចជាងទម្លាប់នឹងតង្កោណាធំជាងញោមទម្លាប់អញ្ចឹងគេយកទម្លាប់នឹងទម្លាប់ក៏ធំជាងតង្កោនឹងគេយកច្បាប់នោះមកកំចាត់នឹងទម្លាប់ណាច្បាប់គឺអីគុណធម៌នៃមនុស្សម្នាក់នេះយើងចង់ការត្រូវការរូបរាងនឹងស្អាតណាចង់ងូតទឹកនឹងប្រមាណសាទេទាំងលោកទាំងប្រសក់ប៉ិនសួរថាអាការដែលយើងនៅជុំវិញខ្លួនយើងតើយើងបានសម្អាតអត់អត់ទេបើដោយច្រើននឹងគាត់មកពីអីអត់ដឹងអត់យល់ហើយអត់ដឹងអត់យល់មកពីអីខ្វះអ្នកពន្យល់ដែលយើងខ្វះអ្នកបញ្ញល់ទៅមកចូលវត្តអាងប្រសង់អាចារ្យគណៈកម្មការហើយក៏បានអាងអីឬទៅប្រមូលរហូតពីនេះពីនោះចេះមួយអត់មានបញ្ញូលបណិតអប់រំអីនឹងឲ្យពុទ្ធបរិស័ទមួយចំនួនក៏បានយល់ដឹងត្រឡប់ទៅវិញអប់រំកូនចៅទៅសម្រាប់បរិស្ថានអីវាស្អាតនេះគួរកັບបីធ្វើម៉េចយើងអត់មានវិធានការទាំងអស់អញ្ចឹងលើតបនខ្លាយទៅមកបើបនមិនយល់ដឹងបនប្រែថាអស់លុយអស់មែនព្រោះចំណាយប៉ុន្តែបានលទ្ធផលមកវិញអត់បានយល់អញ្ចឹងវាខ្វះអ្នកពន្យល់អ្នកដែលត្រូវពន្យល់ប្រសង់មានទូនាទីមុនគេតបមកជាគណៈកម្មការអ្នកដែលនៅចិត្តក្បាលមីក្រូជាងគេអ្នកដែលនៅចិត្តគៀកកិតបរតនត្រៃជាងគេគឺប្រសង់នឹងឯងក៏ដើរតួសំខាន់ណាស់អញ្ចឹងបានព្រះវិហារមួយមួយនេះយើងប្រៀបបីដូចជាមេត្តាអញ្ចឹងដែលញោមទាវដល់សម្ដេចជាអង្គម្ចាស់លោកបានកសាងរហូតមានថ្ងៃនេះនេះដូចជាមេត្តាដែលត្រូវបង្កើតបុត្រប្រសង់អាត្មាគ្រប់ព្រះអង្គនេះគឺកើតចេញពីព្រះវិហារដែលមានបញ្ចុះខណ្ឌសីមានឹងឯងហើយព្រះវិហារដែលបញ្ចុះខណ្ឌនៃសមាទៅបានវាអាស្រ័យមានប្រសង់នៃអាអញ្ចឹងបើមានប្រសង់មានព្រះវិហារហើយកូនចៅមានប្រសង់ភិក្ខុសាមណេរចិនចិនក្រោយនៃលោកបន្តវេនពីសម្ដេចអង្គម្ចាស់ឬក៏សម្ដេចអង្គណាភិក្ខុសាមណេរវ័យចាស់ចាស់អីទៅដែលលោកលាចាកសិក្ខាបទក្តីឬក៏សុគតនឹងក្តីត្រូវភិក្ខុសាមណេរជាក្មេងៗចំនួនក្រោយនឹងឯងតវេនតពុជពងវងតកូលចឹងបានចាំពាក្យបុរាណលោកមួយលោកអ្នកប្រាជ្ញលោកលើកមកនៅលើព្រះអង្គធម្មាលង្ការោលង្ការៈ
មុនីលង្ការមុនីច័ន្ទសជុនលោកលើកពពន់រឿងអ្នកបុះមាន3ណាណាបាច់ឆើទេអ្នកបុះមាន3ប៉ិនចង់លើកចំក្រោយណាអ្នកបុះត្រូវតែធ្វើស្ពានកុំឲ្យធ្វើស្ពានតែឲ្យអ្នកដតីឆ្លងកាប់បីធ្វើស្ពាននឹងឆ្លងខ្លួនឯងផងអ្នកបុះមិនកាប់បីធ្វើស្ពានឲ្យអ្នកដតីឆ្លងផ្លិចឆ្លងខ្លួនឯងទេអាដោយពាក្យហ្នឹងដោយពាក្យសម្ដេចបានចេះកំដឹងណាស្ដាប់ទៅមិនតែបានយល់សេចក្តីប៉ុន្តែចង់លើកឡើងថាអ្នកបុះនឹងមាន3ក្នុងចំណោមអ្នកបុះទាំង3ហ្នឹងចុងក្រោយនោះគឺពិសេសពិសាលជាងគេណាអ្នកបុះកុំឲ្យធ្វើស្ពានក្រិនតែឲ្យអ្នកដតីឆ្លងកាប់បីឆ្លងខ្លួនឯងផងអង្គខ្លះលោកភ្លេចនឹងដែរញាតិញោមហើយការសំដែងនេះជាការដាស់តឿនរំលឹកឲ្យខ្លួនឯងផងដែរមិនដែរសំដែងឲ្យតែញាតិញោមបើបោចអីទៅនោះខ្លួនឯងភ្លេចមែននេះជាការដាស់តឿនថាជួនណាយើងធ្វើស្ពានឲ្យតែញាតិញោមទៅមិនភ្លេចខ្លួនឯងភ្លេចឆ្លងខ្លួនឯងអញ្ចឹងបានសម្ដេចជាអង្គម្ចាស់ហ្នឹងមកកមសេនអីហ្នឹងមិនសល់លេមកចណាយនឹងអស់ហើយធ្វើដើម្បីជាតុនសម្រាប់ខ្លួនព្រះអង្គផ្ទាល់ហើយញោមទាវនោះគាត់បដិបត្តិធ្វើដោយខ្លួនឯងមិនប្រសងលោកធ្វើលោកជ្រះថ្លាបានហើយនោះលោកកើតបុណ្យកើតសញោមជំទាវនឹងបានដែរទេបើគាត់អត់ធ្វើដោយខ្លួនឯងមេតកៈមេដាគាត់ឧបត្ថម្ភប្រសងជាង30អង្គគាត់ឧបត្ថម្ភឲ្យប្រសងទាំង30អង្គនោះលោកប្រព្រឹត្តធ្វើតឹងសក្ការៈអាការៈទាំង32បដិបត្តិមិនចេះបានសម្រាប់អីសោះថ្ងៃមួយមេតកៈមេដាក៏សួរគុណម្ចាស់ធរទាំងអស់ការបដិបត្តិទាំងអស់នោះគឺសម្រាប់តែអ្នកបុះក្នុងព្រះសាសនានេះឬក៏ហោះនោះគេអាចបដិបត្តិបានបានភិក្ខុទាំង30អង្គទៅមិនមែនថាសម្រាប់តែប្រសងអ្នកបុះទេញោមគឺញោមក៏អាចបដិបត្តិដែរហើយព្រះអង្គបដិបត្តិធម៌អីអាត្មាបដិបត្តិអាការៈ32មានកេសាសក់លោមីរោមអ្នកខាកញ្ចក់នឹងជាដើមដល់លោកគាត់យកទៅបដិបត្តិញាតិញោមគាត់បានសម្រេចធម៌ដល់អនាគាណោះហើយដឹងវិរៈចិត្តរបស់ភិក្ខុទាំង30អង្គនោះមូលហេតុអីបានលោកទាំង30អង្គនឹងបដិបត្តិធម៌ទៅហើយមិនចេះបានសម្រេចយូរម្លេះមកពីអីហើយគាត់ដឹងវិរៈនៃចិត្តរបស់ភិក្ខុសង្ឃទាំង30អង្គនឹងដល់គាត់ប្រមាលមើលទៅឃើញអូហេតុអីបានភិក្ខុទាំង30អង្គនឹងមិនសម្រេចគុណធម៌អីសោះនឹងយូរម្លេះមើលចុះមើលឡើងប្លាយទៅវល់ Facebook ទៅបានចេះអានឹងសម័យនោះមិនមែនមាន Facebook ទេបើដោយសារតែ
ការប្រព្រឹត្តបដិបត្តិបណ្ឌភិក្ខុទាំង30អង្គនឹងខ្វះខាតនៅអាហារអាហារអត់គ្រប់គ្រាន់ដូចថាអាត្មាចង់មកជួអញ្ចឹងទៅព្រះអង្គគូសុភាពនឹងលោកចង់ឆ្លោប្រហើអីទៅព្រះមុនីកសលលោកចង់ជក់មកដេញអីអញ្ចឹងទៅណាចេះថាទៅណាបងប៉ុន្តែដល់គាត់ដឹងអញ្ចឹងទៅអូមកពីព្រះអង្គទាំង30អង្គនោះលោកប្រហែលសម្រេចគុណធម៌មកពីខ្វះអាហាររសជាតិអាហារហ្នឹងទៅសួរណាសៀងតកួនសៀងតកួនពេកទៅមិនសូវបានសម្រេចលំនធអីណាដល់ញោមនោះក៏ដឹងវិរៈចិត្តអញ្ចឹងដឹងថាអាត្មាចង់អីបកអនាគមអីព្រះអង្គច័ន្ទសជួនលោកចង់អីញោមក៏មកតាមនឹងដល់ចុះអូព្រះអង្គច័ន្ទសជួនចង់សុខណាឧទាហរណ៍អញ្ចឹងណាញោមដល់ចង់សុខចង់អីអញ្ចឹងទៅក៏តម្រូវតាមអង្គមួយមួយនឹងមិនយូរប៉ុន្មានភិក្ខុទាំង30អង្គបានសម្រេចគុណធម៌ជន់ពោះមែនដឹងវិរៈលឹះបាសិកាមេត្តកមេត្តានឹងទេអញ្ចឹងចង់ចម្រើនពរញាតិញោមពុទ្ធបរិស័ទយើងថាប្រសង់លោកធ្វើអីញោមឧបត្ថម្ភជ្រះថ្លាក៏ពិតមែនហើយក្បបីធ្វើដោយខ្លួនឯងផងប្រសង់ក៏ដូចគ្នាកុំក្បបីធ្វើស្ពានតែឲ្យអ្នកដតីឆ្លងភ្លេចឆ្លងខ្លួនឯងញាតិញោមក៏ដូចគ្នាក្បបីធ្វើសេចក្តីល្អដោយខ្លួនឯងខំបដិបត្តិដោយខ្លួនឯងដោយមេត្តកមេត្តាអញ្ចឹងតែបើមិនបានជ្រះថ្លាបូជាធ្វើដោយខ្លួនឯងទេអ្នកដតីធ្វើគឺអ្នកដតីនឹងអ្នកទទួលសមិទ្ធិផលញាតិញោមបានកសាងនឹងច្រើនសន្ធឹកសន្ធាប់ដោយលោកលើកឡើងពីខាងដើមអញ្ចឹងបន់នោះវាបានទាំងយប់ទាំងថ្ងៃបន់ទាំងយប់ទាំងថ្ងៃនោះតើយើងរលឹកដែរញាតិញោមបើយើងអត់រលឹកនៅតែអត់អញ្ចឹងធ្វើឲ្យអើងើយអូអញបានហើយអត់ទេញាតិញោមរលឹកនឹកភ្ញាក់ឡើងអូមានតែសម្រងរត់មួយទេបងច្រើនកន្លែងណាស់តែញោមទាវមកម្ល័យកែវកំយ៉ាននោះក៏ច្រើនដែរមកជនីខាងពីយើងផ្សេងខ្ចាស់កណ្ដាលហ្នឹងបាទអត់ទៅវត្តកោទាំងឯងក៏មិនទាន់បានមកដល់បើតិចទៀតមកដល់ដែរខាងបាត់ដំបងញោមទាវខៀវសីណាអីហ្នឹងសាលាពងធំផងខាងបាត់ដំបងនឹងសែអនុរាជច្រើនកន្លែងណាស់ក៏អញ្ចឹងបុណ្យទាំងអស់ដែលយើងធ្វើហើយជាសេនាសនៈទានបណ្ដោះពូជបញ្ញាសម្រាប់ធនធានមនុស្សក៏ប៉ុន្តែរលឹករឿយរឿយទៀតបុណ្យនឹងជាមិត្តសម្លាញ់បុណ្យយើងមិនតើយើងរលឹករឿយរឿយដូចខ្ញុំភ្ញាក់រលឹកឡើងគឺរលឹកឃើញត្រេកអរអបរាបរចេតនាវិញ្ញាំងឲ្យសេចក្តីជ្រះថ្លានឹងកើតឡើងមកក្តារទៀតចឹងកើតឡើងក្តារទៀតអត់ភ័យអត់បារម្ភអត់ភ័យអត់បារម្ភមិនម៉េចលះលោកនេះទៅកាន់លោកខាងមុខដូចនន្តយៈបាសកហ្នឹងប្រាសាទហ្នឹងមនុស្សនៅមិនទាន់ស្លាប់ផងប្រាសាទផុសឥឡូវបាត់ហើយចាំហ្នឹងណាបាទអេមិនសំដែងនេះមិនដែងប្រភ័យថាមានប្រាសាទនៅចាំអីទេពេលមានយតឹកតាងព្រះមហាមុគលានលោកយាងទៅឋាន
តាវតឹងនោះឃើញប្រាសាទមួយវាស្ងាត់មនុស្សអូស្ងាត់ម្ចាស់វាឃើញតែនាងទេពអប្សរវាបាត់ម្ចាស់ចូលទៅសួរម្ចាស់នៅណាហើយម្ចាស់នៅមនុស្សនៅឡើយទុនម្ចាស់មន់មកវិញលោកម្ចាស់មន់មកវិញផ្ដាំផងហើយកើតបំបែកអាភិជាដីនឹងទៅទទួលយកភិជាមាសបញ្ញោវាឲ្យបំបែកចឹងព្រមបំបែកអត់នឹងមិនទាន់ហ៊ានបំបែកទេអូកណ្ណាមិនទាន់ហ៊ានបំបែកទេសាលានៅច្រើនណាមិនទាន់រួចទេតើលរួចរាល់ហើយខ្ញុំកណ្ណាមិនស្ដាយទេគឺទៅអញ្ចឹងបាននៅក្នុងចំណុចសាច់រឿងរបស់លោកយាយវិសាខាញាតិញោមដែលកាត់បានប្រាថ្នាគ្រប់ធ្វើគ្រប់បែបយ៉ាងអស់ហើយសេចក្តីត្រេះរិះបន់គាត់នឹងគាត់បតិសិនព្រះវិហារ3ជុំទៅគាត់សោតបិណ្ឌយើងសាមញ្ញធម្មតានេះបើលឺយើងស្វាតឈៀងអញ្ចឹងនិយាយអញ្ចឹងថាថាយើងឈួតលើហើយនេះដើរបដើនិយាយបដើអីតពីទៅពីហ្នឹងឲ្យសុបាយចិត្តហួសពេកយ៉ាងម៉េចរៀងយ៉ាប់ប្រមងហើយសតិនឹងមិនសូវប្រកដីហើយថាអត់ទេបិណ្ឌលោកយាយសាខាក្រោយពីគាត់បានសាងវត្តពុពិរាមថ្វាយយកទឹះចំពោះព្រះសង្ឃហើយមានប្រពុតជាប្រធានហើយនោះគាត់ប្រតិសិនទៅគាត់ដើរសេចក្តីត្រេះរិះរបស់ខ្ញុំថាញាតិញោមចេះទាំងអស់គ្នាលោកចេះតែប៉ុណ្ណឹងសេចក្តីត្រេះរិះរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានថ្វាយទៀននៅអីហ្នឹងនៅប្រាសាទថ្មីជាវិហារទានថ្វាយចំពោះសង្ឃឥឡូវបានសម្រេចហើយទៅសេចក្តីត្រេះរិះបន់គាត់នឹងបានប្រយោជន៍អីថាសេចក្តីប៉ងប្រាថ្នារបស់គាត់នឹងបានសម្រេចហើយគិតថាទ្រព្យសម្បត្តិដែលគាត់បានលះបង់មកនេះបើវាអស់ទៅបាត់បង់ដោយប្រការណាមួយឈើភ្លើងឆេះទឹកលិចឬក៏ចោលប្លន់វាបាត់ទៅវាស្ដាយសំណោះអាឡោះអាឡៃណាដោយអនាថបណ្ឌិកសេដ្ឋីហ្នឹងឃ្លាំងមាសឃ្លាំងប្រាក់កើតហ្នឹងច្រើនណាស់ក៏ប៉ុន្តែកើតចំណាយទ្រព្យសម្បត្តិទាំងអស់ហ្នឹងញ៉ាំងបដិសន្ធិវិញ្ញាណបនកើតទៅកើតតុសិតបុរីហើយចុះចាកមកហ្នឹងកើតមិនបានទៅកាន់ផ្ទះគាត់ទេកើតទៅកាន់ទេវលោកហើយញាតិញោមចុះមកនឹងមកក្នុងវត្តចេតពន្ធនឹងថែមទៀតបន្លឺភ្លឺស្វាងមកទេវបុត្រឈ្មោះអនាថនឹងចុះមកកាន់វត្តចេតពន្ធចុះមកធ្វើអីដើម្បីសម្ដែងថាដែលខ្ញុំកណាបានអត្តភាពមកកើតជាទេវបុត្រក្នុងតោសិតនេះមិនមែនដោយសារទ្រព្យសម្បត្តិដែលខ្ញុំព្រះអង្គនឹងនៅសល់ទេដាប់អុយតើញាតិញោមមិនដោយសារតែទ្រព្យសម្បត្តិដែលខ្ញុំព្រះអង្គនឹងនៅក្នុងឃ្លាំងដែលសល់ទេគឺដោយសារតែខ្ញុំបានចំណាយទ្រព្យសម្បត្តិនឹងឯងឲ្យទៅជាទានជួយខ្ញុំរួចណាមិនដោយសារទ្រព្យសម្បត្តិខ្ញុំសល់នៅប្រមាណឃ្លាំង2 3ឃ្លាំងនឹងទេអញ្ចឹងចង់សម្ដែងថ្ងៃនេះថាទ្រព្យសម្បត្តិដែលសម្ដេចក្ដីដែលខ្ញុំទាវគ្រប់រូបដែលចំណាយពេលទាំងអស់នោះគឺជួយញោមបានគ្រប់គ្នានឹងហើយជាទីពឹងសម្រាប់ញោមទាំងអស់គ្នាអត់មានពឹងសម្ដែងពឹងអាត្មាពឹងធម្មកថាទាំង7 8អង្គអីហ្នឹងទេញាតិញោម
ពុទ្ធលោកសំដែងអត្តាហេអត្តនោនិថោនោះគឺខ្លួននឹងឯងទីពឹងខ្លួនហើយក៏ជាលំអក្នុងវ័យចុងក្រោយដែរយានយើងពងលំអវ័យក្នុងក្រោយពួកមនុស្សយើងលំអក្នុងវ័យទាំង3មានខុសគ្នាវ័យទី1លំអការសិក្សាវ័យទី2លំអទ្រព្យរោទ្រព្យរោសម្បត្តិនេះវ័យទី3នេះគឺវ័យធ្វើទានណាទានសិលភាវនាដែលយានយើងបានធ្វើទុកនឹងឯងជាបញ្ញាធិកំណាប់ទ្រព្យជាប់ទៅតាមយើងហើយលះលោកនេះទៅកាន់លោកខាងមុខឋានសួគ៌នឹងប្រកាសសម្រាប់ញាតិញោមទាំងអស់គ្នាសរុបសេចក្តីមកវិញព្រះមុនីកសលលោកបានគៀងសេចក្តីពាក់ព័ន្ធរឿងព្រះវិហារស្អាតនេះគឺចេញពីថ្នាក់ដឹកនាំវត្តហើយថ្នាក់ដឹកនាំវត្តភិក្ខុសាមណេរក្នុងវត្តហ្នឹងក៏ចង់បានស្អាតដែរចង់បានល្អដែរឲ្យធ្វើខ្លួនដូចជារូបរាងកាយយើងម្នាក់ម្នាក់ដែលចង់ស្អាតហ្នឹងយ៉ាងណាឲ្យទីកន្លែងដែលយើងរស់នៅនោះស្អាតអញ្ចឹងដែរនឹងមួយចំណុចមួយទៀតពុទ្ធបរិស័ទគ្រប់ទិសទីជាពិសេសពិធីបុណ្យផ្សេងផ្សេងដែលមាននៅក្នុងទីអារាមដូចបុណ្យក្នុងថ្ងៃនេះក្តីណាបើមានបើគ្មានអនុគណៈកម្មការបង្កើតគណៈកម្មការសម្រាប់បោសសម្អាតសម្រាមទេអត់មានទីធ្លាស្អាតប៉ុណ្ណឹងទេក៏ប៉ុន្តែសូមឲ្យញាតិញោមម្នាក់ម្នាក់ណាហាម5កូនចៅទៅវិញប៉ិនយើងធ្វើជាគំរូគេផងប្រាប់កូនប្រាប់ចៅកូនឯងទៅវត្តទៅវាវាលោកតាវត្តលោកតាត្រូវតែសម្រាមអីនេះកុំឲ្យចៅសំពះកុំឲ្យចៅផ្ដេសផ្ដាសមានធុងសម្រាមមានអីកូនឯងដាក់ទៅនឹងឲ្យជាបុណ្យមួយសម្រាប់ដោយមាត់ដោយវិជ័យវាជាល្អបុណ្យកើតភ្លាមនេះមានអស់លុយមួយរៀលណាបាទញាតិញោមញាតិញោមលឺហ៎បងមកលឺហើយចាប់ហើយបើឆ្ងាយបន្តិចសូមឲ្យរៀងវែងបន្តិចដែរបើសម្ដេចជាអង្គចាស់តំណាច់ឆ្ងាយហើយមួយម៉ោងអីមកប៉ុណ្ណឹងមិនតាន់ដល់ម៉ោងទេសម្ដេចទៅប៉ុណ្ណឹងចាស់លុះខាតសេចក្តីអីខ្វះយ៉ាងណាសូមប្រគេនព្រះមីសកលបំពេញតាមការគូណាសូមអនុមោទនាណាសាធុចំពោះព្រះពុទ្ធរស្មីបានសំដែងអំពីការរក្សាអារាមឲ្យល្អមានអនាម័យដែលលើកជាសំណួរនេះសួរហ្នឹងគឺមិនមែនចំបន្ទោសបច្ចវតិកាគ្រប់វត្តទេចង់ឲ្យវត្តយើងនោះស្អាតល្អហ្នឹងហើយវត្តមានវត្តមួយនោះណែលោកប្រជាចន្ទសុជួនវត្តហ្នឹងនៅប្រទីមានជ័យខ្ញុំកណាជាមួយញោមនិងញោមពុទ្ធបរិស័ទហ្នឹងហើយ4 5 6ឡានជ្រះថ្លាទៅថ្វាយអង្គមវត្តមួយទៅដល់សាលាឆាន់ហ្នឹងអត់មានកន្លែងថ្វាយអង្គមដល់ដេញឆ្កែចេញសិនឆ្កែដេកពេញមុខព្រះ
ឯឆ្កែដឹងដឹងទៅឆ្កែដែលទៅស្អាតអីវាសង្កេស៊ីផងអីផងមានអាកូនឆ្កែនោះមានអាមេឆ្កែនោះដេកពេញមុខបលាំងព្រះអាខ្លះក៏ដេកលើកន្ទេលទៅអាខ្លះក៏ដេកក្រោមកន្ទេលទៅនឹងតម្រាំទៅបានជួបដូចគុណគុណក៏ចុះមកពីកត់ទៅក៏លោកទៅយួរអាឆ្កែដែលអាកន្ទេលឯឆ្កែដេកនឹងយួរមកក្រាលឲ្យអង្គុយទៅអញ្ចឹងតម្រាំទៅថ្វាយអង្គមព្រះអង្គបានឆ្លងកាត់ឆ្កែវាយ4-5ក្បាលហើយយកបើដល់ថ្នាក់ហ្នឹងញាតញោមឯណានឹងចង់ទៅវត្តហើយលោកនៅព្រះអង្គខ្លះតែនិយាយទៅព្រះអង្គមកហ្នឹងមិនហ៊ាននិយាយញោមទេខ្លាចញោមខឹងនិយាយព្រះអង្គយកប្រគួនក៏មិនដឹងនៅឯណាធឿនឹងប្រហោងប្រពិនចានកូនហិចទៅប្រើអាម៉េចទៅបិទអាម៉េចអត់ជួសជុលអត់លៀបថ្នាំទៅមើលក្នុងប្រគួននឹងសិតតែអាច្រាស់ដោថ្មីនឹងអាថ្នាំដោថ្មីនឹងនៅចិត្តនឹងអាប្រហោងទឹកនឹងគេចូលទៅសំបីទៅសัตว์ហ្នឹងដេកកើតក្នុងធុំអូយភាយអានេះជាការឆក់ល្វែងរបស់បកករណាយើងក៏ប៉ុន្តែក៏មានវត្តខ្លះស្អាតដែរប្រគុណតាមចាស់វត្តខ្លះស្អាតប្រសង់លោកអនាម័យលោកជ្រះថ្លាលោកជួយសម្អាតញាតញោមក៏មកស្អាតដល់វត្តស្អាតញោមក៏អញ្ជើញមកស្អាតដែរចង្ការធ្វើបនរោទៅកន្លែងអង្គុយមិនឃើញទៅតាណាក៏ឆ្អេះស្អាតឆ្កែអាចស្មានហើយជាសួរព្រះអង្គនៅបានទេនៅបានឯងបួស20ឆ្នាំឯងនៅតែជាមួយអាចឆ្កែអាចស្មានហើយយូរទៅទៅជាសមទៅធម្មតានៅក្នុងព្រះវិន័យព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបង្រៀនហាមខត់ភិក្ខុសង្ឃនឹងមិនឲ្យក្រិចទេលោកណាក្កិចត្រូវអាបត្តិលោកណាខ្ជិលក៏ត្រូវអាបត្តិដែរឲ្យស្អាតឲ្យបោះកណ្ដាលនិយាយដល់វត្តអត់និយាយពីរឿងមានក្រទេនិយាយពីស្អាតឬមិនស្អាតព្រះលោកស្អាតណាភិក្ខុចូលបន្ទប់ទឹកប្រើបង្គន់ហ្នឹងតើអត់ចាក់ទឹកលាងឲ្យស្អាតចេញមកវិញត្រូវអាបត្តិណែដល់ប៉ុណ្ណោះមិនមានណាប្រគន់វត្តមកចូលទៅ3បន្ទប់5បន្ទប់2 4 3បន្ទប់ខ្លះនឹងចូលលេងចង់កើតជួនកាលលេងឃើញស្រៈអាស្រៈឆានបាយហ្នឹងទៅនៅក្នុងប្រគួនហើយអាឃ្លាទ្វាទ្វាប្រគួនហ្នឹងលេងសមកាច់មកចាក់កលឹះហ្នឹងឯងមុនព្រះអង្គគ្រូចូលប្រគួនមើលទៅមកបោះហោងដោះចពោះហ្នឹងរុកអាបោះហោងទ្វាហ្នឹងរំទៅបានចិត្តហើយការងារវាត្រូវបញ្ញាប់វាមានរលឹកនេះណាហ្នឹងវត្តមួយនៅកំពង់ចាមទូលព្រះអង្គកំពង់ចាមនេះអស់ខ្ញុំឲ្យខឹងហ្នឹងឯងទៅទូលប្រគេនហ្នឹងចង់ចេះទេចង់ឲ្យវត្តយើងស្អាតទៅមានអនាម័យល្អប្រសើរទៅរស់នៅមានសេចក្តីសុខមានអនាម័យមានសុខភាពទេញោមយើងក៏ស្អាតញោមយើងមកវត្តក៏វត្តមានអនាម័យមានទឹកមានហ្នឹងហើយប្រគលណាចេះទុកដាក់ហើយរឿងទាំងអស់ហ្នឹងអញ្ចឹងទេនាំគ្នាទំឡប់ទំឡប់ឲ្យល្អឲ្យប្រសើរញាតញោមលះបង់ច្រើនណាស់សម្រាប់ការកសាងវត្តអារាមនេះ
កូនណាម្ចាស់ទន្ទឹមនឹងការកសាងអាគារស្កឹមស្កៃនឹងដ៏ច្រើនសំណួររបស់មហាជនមួយចំនួនជាពិសេសអស់លោកអ្នកប្រាជ្ញវ័យក្មេងដែលទើបចេញមកពីក្រៅប្រទេសក្តីទើបបានសញ្ញាបត្រមានឈ្មោះតបញ្ញវន្តថ្មីក្តីនឹងសួរឯចុះវត្តនឹងធ្វើអីមានប្រយោជន៍ស្អីទេឃើញលោកតើថ្ងៃណាក៏ឃើញទៅសម្មាសម្ពុទ្ធោនឹងមានប្រយោជន៍ទេគេធ្វើអីបានអ្វីសម្រាប់សង្គមជាតិសម្រាប់ពុទ្ធសាសនិកជនដែលជាអ្នកកាន់ព្រះពុទ្ធសាសនានឹងនិយាយឲ្យខ្លីថាវត្តនឹងមានប្រយោជន៍ទេមិញនឹងស្ដាប់ប្រគូណាម្ចាស់សំដែងពីរឿងនន្ទយបាសកកម្ពុជាមានវិមានផុស17យោជបណ្ដោយ12យោជទេពធីតារងចាំអីអូច្រើនណាស់ចាឥឡូវនិយាយពីរឿងជីវិតក្នុងលោកីនេះព្រោះក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងព្រះអង្គសំដែង 99% គឺនិយាយតែពីជាមួយមនុស្សដែលមានជីវិតទេសម្រាប់យើងអ្នករស់នៅហើយ 1% ទេដែលនិយាយអំពីបុគ្គលដែលស្លាប់ទៅហើយតួនាទីវត្តអារាមនៅក្នុងសង្គមខ្មែរនឹងអ្វីខ្លះជួយអ្វីខ្លះដល់សង្គមខ្មែរជួយអ្វីខ្លះដល់ពលរដ្ឋរបស់យើងជួយអ្វីខ្លះដល់ប្រជាជាតិទាំងមូលក្នុងឋានៈជាវត្តអារាមពុទ្ធសាសនាអញ្ចឹងចង់ប្រគេនបញ្ហានេះទៅលោកម្ចាស់បញ្ញាមនីញានហសិង្ហៃសូមអរតនានិមន្តបករណាចម្រើនសេចក្តីតណាមួយឬអរតនាធម្មតណាមួយកលែងតណាមួយដើម្បីនឹងចែកជូនញាតិញោមពុទ្ធបរិស័ទបានជ្រាបអំពីទូនីតិវត្តអារាមកុំឲ្យញាតិញោមជាពិសេសអាត្មាសង្កេតឃើញពួកគេហៅបញ្ញាជនវ័យក្មេងមកពីជួនកាលលោកមិនយល់ឥឡូវសូមលោករតនាលោកម្ចាស់ឲ្យពន្យល់តិចមើលថាទូនីតិវត្តអារាមហ្នឹងធ្វើស្អីឬក៏គ្រាន់តែធ្វើទេពីព្រោះបើយើងស្ដាប់ឬក៏អានឬក៏សិក្សាព្រះពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់នេះជាតួអង្គមេដឹកនាំសាសនានៅសម័យពុទ្ធកាលនឹងជាមនុស្សដែលធ្វើកិច្ចការនឹងសកម្មបំផុតបើយើងមើលពុទ្ធកិច្ចទាំង5របស់ព្រះអង្គចាប់ផ្ដើមធ្វើកិច្ចការតាំងពីម៉ោងប្រហែល3ភ្លឺ4ភ្លឺនោះធ្វើរហូតដល់ពាក់កណ្ដាលអាត្រៀតណាតាំងពីបិណ្ឌបាតតាំងអំពីសំដែងពធរទេសនាបង្រៀនភិក្ខុសង្ឃដោះស្រាយប្រស្នាទេវតានិងប្រមាលមើលនិស័យរបស់សត្វព្រះលោកជាមេដឹកនាំជាសមណៈមួយអង្គដែលសកម្មបំផុតជាងសមណៈណានាទាំងអស់សម័យនោះព្រះអង្គជាប្រមុខរដ្ឋជាស្ដេចអញ្ចឹងមកដឹកនាំពុទ្ធសាសនាអង្គការនឹងមិនធំទេបើប្រៀបអំណាចកាលទ្រង់នៅជាព្រះប្រមុខរដ្ឋធំហ៎ហើយការងារច្បាស់លាស់ក៏ប៉ុន្តែមានមតិមួយចំនួនថាអូយនេះក៏និយាយប្រសងនិយាយទេតតែសឹកណាញោមលីញោមក៏ថាទេថាហូទេតនេះសឹកទៅខ្ជិលលីខ្ជិលណាព្រះអង្គអើយខាងព្រះអង្គនេះសឹកទៅមិនចង់ឲ្យកូន
ប្រហែលជាអញ្ចឹងមែនក៏មិនដឹងហើយកណ្ដាលមិនទាន់បានសឹកចាំមើលឥឡូវព្រះបញ្ញាមនីញានម្ចាស់ធ្វើការខាងអប់រំហ្នឹងតួនាទីវត្តអារាមរបស់យើងមានអ្វីជាសារៈសំខាន់សម្រាប់ផ្ដល់ជូនប្រជាជាតិវិញនេះកណ្ដាលម្ចាស់សូមរតនានិមន្តនេះព្រះធម៌រះហើយភ្លឺចាំងចែងរះស្មីដោយសែងព្រះសូរិយាញាំងជន់លោកីគ្រប់អាត្មាចាក់ផុតអន្តការអវិជ្ជាព្រះធម៌ជាយានដ៏ឧត្តមនាំផ្លូវអ្នកខំធ្វើវត្តប្របីអណ្ដែតត្រសែតផុតទុក្ខភ័យរួចចាកលោកីផុតក្តីស្លាប់សូមអនុមោទនាអនុមោទនានឹងដូចលឺតែកាងនោះញោមបងញោមឲ្យលឺបន្តិចមកអនុមោទនាណាជាបឋមសូមព្រះថ្វាយបង្គំឧទ្ទិសដល់ចំពោះព្រះរហន្តមុនីសម្មាសម្ពុទ្ធព្រមមកលឺដោយព្រះធម៌និងព្រះរយសង្ឃដោយសេចក្តីគោរពសេចក្តីជ្រះថ្លាក្រាថ្វាយបង្គំនមស្ការគិរវកិច្ចដល់ពងពោះព្រះពុទ្ធជ័យមនីខឹមសនព្រះមេគុណរាជធានីភ្នំពេញដោយសេចក្តីគោរពតក្រៃលែងសូមនមស្ការថ្វាយបង្គំព្រះធម្មកថាការចារ្យគ្រប់គ្រប់ព្រះអង្គធារានុធារៈព្រះមន្ត្រីសង្ឃគ្រប់គ្រប់ព្រះអង្គជាពិសេសសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាទាំងអស់មានញោមជំទាវខៀវសេនាជាចន្ទោជាអធិបតីញោមជំទាវសែមនឿនសុខុនញោមជំទាវកែវមាល័យនិងអូម៉ៅមាល័យបងនឹងជំទាវជាច្រើនញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់នឹងបញ្ហាកម្មរបស់កណាគុណចាស់ព្រះអង្គគ្រូតកតងនឹងវត្តអារាមថាតើបានផ្ដល់អត្ថប្រយោជន៍ដល់សង្គមខ្មែរយើងយ៉ាងណាខ្លះញាតិញោមពិនិត្យមើលនៅក្នុងប្រទេសកម្ពុជារបស់យើងនេះមានវត្តអារាមច្រើនញាតិញោមតាមស្ថិតិមក4000វត្តជាងច្រើនទេញាតិញោមច្រើនទេច្រើន4000វត្តជាងអណោះព្រះសង្ឃជិតដល់60000អង្គពោច្រើនហើយឥឡូវនេះញាតិញោមទាំងឡាយក៏បានចូលរួមអនុមោទនានៅសទ្ធាជ្រះថ្លា17ក្រៃលែងរបស់ញោមទទួលខៀវសីណាដែលបានចាត់ចែងចំណាយនៅទ្របធនធានដល់ច្រើនសន្ធឹកសន្ធាប់កសាងនៅសេនាសនៈទានដល់ប្រសើរគឺព្រះវិហារបានទៅជាវត្តអារាមផុសលេចឡើងលើទឹកដីណាបោះសម្ដេចព្រះពុទ្ធជ័យមុនីវិហារនឹងស្អាតណាស់ញាតិញោមអាត្មាថ្ងៃមុននិមន្តមកចូលរួមកម្មវិធីបុណ្យរបស់ញោមស្រីរបស់សម្ដេចដែលបានលាចាកលោកនឹងឲ្យផ្សាយញាតិញោមបើផ្សាយទៅគេទស្សនានោះច្រើនមែនទេហើយយើងផ្សាយពីខណោះខ្ញុំពីណពីផ្ទះនឹងមកហើយឃើញព្រះវិហារអណ្ដែតក៏អណ្ដែត
មើលទៅជាទីពិតបើរមិលមើលក៏ជាទីជ្រះថ្លាចឹងញោមជាម្ចាស់ទានគឺថាបានបុណ្យកុសលក្រៃលែងណាស់បានបុណ្យមហិមាដោយកណាគុណចាស់ក៏ព្រះអង្គបានរតនីអំពីផលានិសង្ឃនៃការថ្វាយទានទានាសនៈទានព្រះវិហារហ្នឹងមុនចូលដល់សំណួរក៏ចង់សម្ដែងពីសារៈសំខាន់នៃព្រះវិហារហ្នឹងបើយើងគិតទៅជាអាយុនៃព្រះពុទ្ធសាសនាញាតិញោមព្រោះព្រះពុទ្ធសាសនាតាំងនៅបានអាស្រ័យនឹងព្រះវិន័យវិន័យោសាសនាសមូលំវិន័យជារឹសគល់នៃព្រះពុទ្ធសាសនាអញ្ចឹងព្រះវិហារគឺមានសីមាហើយសីមាសម្រាប់ធ្វើអីសម្រាប់ធ្វើសង្ឃកម្មក្នុងនោះយើងឃើញថាការបំពេញឧបសម្បទាជាភិក្ខុភាវៈកណាគុណចាស់ក៏ព្រះអង្គអីនេះសម្រេចបានមកពីសីមាកម្មនោះឯងបុណ្យកឋិនទានសង្ឃកម្មបពោសិទ្ធកម្មជាដើមនៅក្នុងព្រះវិន័យជាពិសេសការបួសបើមិនមានសីមាកម្មទេអត់មានប្រសង់ទេដល់អត់មានប្រសង់យើងសួរថាតើព្រះពុទ្ធសាសនាឋិតនៅបានទេយើងអត់ទេมันអាចតាំងនៅបានទេអត់មានអ្នកបួសជាអ្នកគោរពបដិបត្តិនៅព្រះធម៌ព្រះវិន័យនឹងញោមដែលជាម្ចាស់ទៀនក៏បីមានសទ្ធាជ្រះថ្លាយ៉ាងនឹងថាទៀនដែលបានធ្វើហើយនឹងគឺឈ្មោះថាបន្តនៅអាយុនៃព្រះពុទ្ធសាសនារបស់យើងជាទិដ្ឋភាពរួមតទៅនឹងបញ្ហាកម្មរបស់ព្រះបណ្ឌិតហើយចង់ដឹងអំពីអត្ថប្រយោជន៍នៃវត្តអារាមក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងមែនទែនទៅយើងក៏បីសិក្សាអំពីបរិបទសង្គមខ្មែរយើងសួរថាតើសង្គមខ្មែរមានអ្វីខ្លះដែលជាមូលដ្ឋានទ្រទ្រង់នៅវឌ្ឍនភាពការរីកចម្រើនទាំងប្រពៃណីវប្បធម៌អសរសាស្ត្រយើងដឹងទាំងអស់គ្នាហើយថាមានតែធនធានប៉ុណ្ណោះធនធានមនុស្សប៉ុណ្ណោះទើបធ្វើឲ្យសង្គមរីកចម្រើនយើងក៏លើកមើលវត្តអារាមទាំងអស់មិនមែនត្រឹមតែកសាងនៅថាវរៈវត្ថុព្រះវិហារកុដិសាលាអីប៉ុណ្្នឹងឯណាមិនមែនកសាងចោលឯណាញាតិញោមមិនចឹងគឺមានអ្នកបួសដែលជាកូនអ្នកស្រុកកូនខ្មែរមិនមែនកូនអាមេរិកកូនបរាំងកូនណាកូនណីអីទេអញ្ចឹងចង់និយាយថាគ្រាន់តែរឿងធនធានមនុស្សមួយមុខប៉ុណ្ណឹងដែលបានចេះដឹងពីវត្តអារាមសួរថាតើតម្លៃប៉ុណ្ណាតម្លៃប៉ុណ្ណាចូលរួមទ្រទ្រង់ប្រពៃណីវប្បធម៌សាសនារបស់យើងប៉ុណ្ណាយើងនិយាយឲ្យឃើញជាច្បាស់តាំងពីសម័យណាសម័យណីមកអ្នកចេះដឹងចេញពីវត្តអារាមច្រើនណាស់រាប់មិនអស់ទេញាតិញោមរាប់មិនអស់ទេអញ្ចឹងបានរហូតដល់ថាអ្នកដែលអស់និស្ស័យពីអ្នកបួសសឹកទៅមានងារងារអីញាតិញោមងារអីងារជាបណ្ឌិតតាមវចនាក្រមសម្ដេចព្រះសង្ឃរាជជួនណា
សម្ដេចថាតម្លៃនៃអ្នកបួសដែលបានសិក្សារៀនសូត្រក្នុងពុទ្ធសាសនានោះងារបណ្ឌិតញ៉ឹងងារបណ្ឌិតហើយបើបណ្ឌិតផ្លូវលោកមិនមែនធម្មតាសាមញ្ញណាញោមសរសេរតែសរសេរស្រាវជ្រាវសឹងតែជ្រុះសក់អស់ពីសេរសាពីក្បាលនោះទៅរំបានងារជាបណ្ឌិតអីប៉ុន្តែតម្លៃនៃការសិក្សាពធព្រះវិន័យអាស្រ័យដោយវត្តអារាមហ្នឹងស្របីសឹកទៅក៏ជាបុគ្គលចេះដឹងក្នុងសង្គមដែរជាបណ្ឌិតដែរណាហើយក្រោយមកទៀតគេហៅថាអន្តិតអន្តិតចឹងទៅតម្លៃអ្នកបួសអស្ចារ្យក្រៃមិនត្រឹមតែអ្នកបួសទេស្របីអ្នកនៅត្រឹមតែវត្តហ្នឹងក៏ចេះដឹងនៅប្រពៃណីវប្បធម៌អសរសាសហើយជាពិសេសគឺបានទទួលការអប់រំពីព្រះសង្ឃផ្នែកចរិយាសាស្ត្រដឹកនាំប្រទេសបានរីកចម្រើនលើកឧទាហរណ៍ជាក់ស្ដែងទៅញាតិញោមឋានៈដឹកនាំរបស់យើងគាត់ធ្លាប់នៅជាកូនសេកលោកណាញាតិញោមយល់ពាក្យកូនសេកលោកហ៎កូនសេកមិនមែនសត្វសេកទេណាសស្អេងកជាងខសេកខបានន័យថាសិក្សាអ្នកនៅសិក្សានៅក្នុងវត្តយើងហៅថាកូនសេកលោកអីនោះអញ្ចឹងគាត់ធ្លាប់ប្រស្រ័យអាស្រ័យនៅវត្តនគរវ័នញាតិញោមមើលអញ្ចឹងទៅបេះដូងចិត្តសន្តាននៃការដឹកនាំរបស់គាត់គឺថាគិតគូរធ្វើយ៉ាងណាឲ្យមានសន្តិភាពទាំងផ្លូវកាយសន្តិភាពទាំងផ្លូវចិត្តនេះយើងឃើញច្បាស់នៅភ្នែកទាំងអស់គ្នាថាដល់ថាតើតម្លៃនៃវត្តអារាមរបស់យើងនោះបានចូលរួមក្នុងសង្គមប៉ុណ្ណាគឺគ្រាន់តែចំណុចមួយនៃការបង្កើតបាននៅធនធានមនុស្សប្រកបដោយគុណភាពសមត្ថភាពនិងគុណធម៌នឹងអស្ចារ្យក្រៃលែងហើយហើយមិនក៏យើងមើលមិនឃើញទៅទៀតញាតិញោមញាតិញោមមើលឃើញទេញាតិញោមហើយញាតិញោមទាំងអស់គ្នាដែលជ្រះថ្លាចូលវត្តចូលអារាមញាតិញោមទាវខៀវសេនាបរិច្ចាគធនធានមហាសាលកសាងគ្រប់ទីកន្លែងអីទាំងអស់ហ្នឹងក៏មើលឃើញតម្លៃនៃវត្តអារាមហ្នឹងអស្ចារ្យក្រៃលែងអស្ចារ្យក្រៃលែងបើយើងគិតឲ្យជ្រៅជាងហ្នឹងទៅទៀតញាតិញោមវត្តហ្នឹងគឺបដូរអត្តចរិតរបស់មនុស្សកែប្រែនៅការយល់ខុសរបស់មនុស្សធ្វើយ៉ាងណាឲ្យទៅជាមនុស្សល្អក្នុងសង្គមអាហ្នឹងយើងគួរតែមើលឃើញអញ្ចឹងព្រោះនៅក្នុងវត្តអារាមទាំងអស់ញាតិញោមមើលការអប់រំមាន2គេហៅថា formal education and informal education ការអប់រំក្នុងប្រព័ន្ធនិងការអប់រំក្រៅប្រព័ន្ធក្នុងប្រព័ន្ធដែលមានទទួលស្គាល់ដោយរាជរដ្ឋាភិបាលមានជា curriculum ឯច្បាស់លាស់ក្រសួងធម្មការបើកសាលាគណៈសង្ឃនាយករៀបចំសាលាតាំងសាលាធម្មវិន័យសាលាពុទ្ធិកសិក្សាតើនោះមិនមែនជាតម្លៃនៃវត្តអារាមទេឬញាតិញោមសាកពិចារណាមើលមួយឆ្នាំមួយឆ្នាំប្រសង់បញ្ចប់ការសិក្សាគ្រប់កម្រិតថ្នាក់បឋមក្តីថ្នាក់អនុវិទ្យាល័យក្តីវិទ្យាល័យអីក្តីនោះហើយដែលជាការចូលរួមចំណែកក្នុងសង្គមដ៏ក្រៃលែង
តែយើងមិនអាចមើលរំលងទេខ្ញុំគណៈអាត្មាភាពឃើញសង្គមខ្មែរខ្លះដែលខ្វះការពិចារណាឲ្យស៊ីជម្រៅដោយព្រះមនីកុសលបានលើកឡើងមកអញ្ចឹងថាបញ្ញវន្តខ្លះលោកសិក្សាខាងក្រៅអីអញ្ចឹងទៅគាត់មិនបានសិក្សាអំពីលក្ខណៈពិសេសនៃប្រពៃណីវប្បធម៌របស់ខ្មែរយើងណាចង់និយាយថាពេលខ្លះយើងចេះតែប្រៀបធៀបថាម៉េចក៏ប្រទេសខ្មែរយើងមិនរីកចម្រើនដូចអរិយប្រទេសអាមេរិកអីទៅអឺរ៉ុបអីទៅហើយប្រទេសគេនោះម៉េចអត់មានពុទ្ធសាសនាអត់មានវត្តអារាមអីផងម៉េចក៏គេរីកចម្រើនម្ល៉េះដោយសារអ្នកនោះមិនបានសិក្សាអំពីអ្វីទៅដែលជាអត្តសញ្ញាណព្រលឹងនិងប្រពៃណីរបស់ខ្មែរយើងសាសគេប្រទេសគេគេមានប្រពៃណីវប្បធម៌របស់គេណាញាណូមអញ្ចឹងបាត់គេខំណាដូចប៉ុនណូអែលប៉ុនអីគេវ៉ាឡេនថាញអីអីនោះហើយយើងនោះខំប្រឹងតាមពិតឃើញទេជាឥទ្ធិពលប្រពៃណីរបស់គេដើម្បីពង្រីកនៅវប្បធម៌គេរាជធម៌គេនោះអញ្ចឹងបាត់គេថាម៉េចគេរីកចម្រើនអាស្រ័យនឹងប្រជាពលរដ្ឋគេប្រឹងប្រែងថែរក្សារបស់គេនោះហើយចុះខ្មែរយើងមិនមែនអាស្រ័យនឹងប្រពៃណីគេណាវាអាស្រ័យនឹងប្រពៃណីរបស់យើងវត្តអារាមរបស់យើងសាសនារបស់យើងហើយបើយើងទម្លាក់របស់យើងចោលរីកចម្រើនទៅបែកនឹងបានហ្នឹងតែយើងត្រូវពិចារណាអញ្ចឹងពួកពេលខ្លះដោយអង្គគ្រូលើកមិញអញ្ចឹងថាបញ្ញវន្តសិក្សានៅក្រៅប្រទេសមិនឃើញតម្លៃទេរហូតត្រឹមឃើញថាវត្តអារាមត្រឹមតែកន្លែងដាក់ឯងញោមដាក់អីញោមណាដាក់អីក៏ដាក់ទៅសម្បូរចេតដីច្រើនណាស់ញោមនៅវត្តខ្លះនឹងមិនបានរៀបចំឲ្យបានល្អប្រពៃអីអញ្ចឹងទៅក៏មានចេតដីច្រើននៅខាងបាត់ដំបងសម្បូរចេតដីញោមទៀតវត្តតម្រៃសនៅចេតដីពេញវិហារនឹងធ្វើម៉េចតាំងពីដើមមកអីអញ្ចឹងទៅម៉ងច្រើនប៉ោះហើយដល់គាត់អាត្មាអ្នកតូចអ្នកធំទៅមើលចុះដឹកគុណនៅជាមួយខ្មោចណាបងមានម៉ងខ្មោចអីចឹងណាបងយ៉ាងណាក៏ដោយបើយើងគិតអំពីវិជ្ជាមានមែនទែនទៅវាបានផលទាំងអស់ហ្នឹងមែនថាឥតប្រយោជន៍ទេរើបានទៅជាទីពឹងសម្រាប់ញាតិញោមដែលខ្វះលទ្ធភាពអីយ៉ាងណាក៏គាត់យកទៅវត្តអីចឹងទៅបើចោះនៅវត្តបូជានៅវត្តជាការចូលរួមចំណែកធ្វើឲ្យសង្គមនឹងដោយថាកាត់បន្ថយការចំណាយញាតិញោមមើលយើងដុតបូជានឹងវត្តតើណែគ្រាន់តែបិឆាមួយនឹងជួយគ្រួសារខ្មែរប៉ុណ្ណាសម្រួលណាញោមសម្រួលណាហើយងាកមកវិញចង់និយាយថាប្រសង់កូនអ្នកស្រុកមិនមែនកូនណាទេដែលបានទទួលការអប់រំផ្នែកពុទ្ធសាសនាចំណេះចេះដឹងមុខវិជ្ជាគ្រប់បែបយ៉ាងគឺអាស្រ័យនឹងវត្តអារាមនោះឯងដែលជាគ្រឿងទ្រទ្រង់វឌ្ឍនភាពនៃសង្គមរបស់យើងញាតិញោមមើលព្រះធម្មកថាគ្រប់អង្គនៅលើធម្មាសនៈអីហ្នឹងទាំងអាត្មាទាំងអីហ្នឹងបើមិនបានគុណវត្តអារាមទៅទេសួរថាតើមានវត្តមាននៅលើក្រេធម្មាសនៈនេះទេបានដើរតួនាទីក្នុងការផ្សព្វផ្សាយប្រពៃណីសាសនាលើឆាកជាតិអន្តរជាតិដោយព្រះអង្គគ្រូព្រះមុនីកុសលទទួលការអប់រំរហូតដល់ស្កប់ឆ្លៃហាវិតអីនោះញាតិញោមមើលតើមានប្រសង់ខ្មែរប្រមាណអង្គ
ដែលបានទៅរៀនដល់កម្រិតអន្តរជាតិខ្ពង់ខ្ពស់បែបហ្នឹងវាចាញ់ពីវត្តអារាមហ្នឹងចាញ់ពីវត្តអារាមហ្នឹងហើយមួយទៀតញោមគ្រប់គ្នាដែលអញ្ជើញមកវត្តអារាមអីអីទាំងអស់គ្នានោះកាលពីមុនបើយើងនិយាយទៅថាជាអ្នកដែលចូលចិត្តអំពើអបាយមុខអីចឹងទៅមិនសូវស្គាល់បុណ្យទានសិលអីយ៉ាងណាប៉ុន្តែចូលវត្តចូលអារាមយ៉ាងម៉េចក៏មានស្មារតីដែរណាញោមអញ្ចឹងមានស្មារតីទៅអញចូលវត្តតើដល់ពេលចូលវត្តហើយធ្វើម៉េចវាត្រូវស្លៀកពាក់ឲ្យស្អាតណាស្អាតកាយផងស្អាតចិត្តផងមកស្ដាប់ធម៌អីចឹងទៅចូលបុណ្យចូលទានអីចឹងទៅអញ្ចឹងយើងគន់តែពិនិត្យមើលទៅលើទស្សនៈភាពជារួមបែបនេះក៏ឃើញថាវត្តនឹងបានដើរតួនាទីសំខាន់ក្នុងការអប់រំមនុស្សឲ្យមានគុណធម៌ចរិយាធម៌មិនតែប្រសង់គុណអ្នកស្រុកប៉ុណ្ណឹងទេញាតិញោមគ្រប់គ្នាអីទាំងអស់ហ្នឹងឲ្យទៅជាមនុស្សល្អព្រោះសង្គមចាំបាច់ត្រូវមានមនុស្សល្អញាតិញោមហើយបើខ្វះមនុស្សល្អទេរីកចម្រើនប៉ុណ្ណាក៏គង់តែវិនាសទៅវិញណាអន្តរាយទៅវិញហ្នឹងអាអញ្ចឹងសំខាន់ថាតើនៅក្នុងសង្គមនោះសម្បូរទៅដោយបុគ្គលដែលមានគុណធម៌សីលធម៌កម្រិតណាផ្សព្វផ្សាយនូវគុណតម្លៃនៃព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធប៉ុណ្ណាមេត្តាករុណាធម៌ប៉ុណ្ណាយើងឃើញប្រវត្តិសាស្ត្ររបស់ខ្មែរយើងសម្ដេចព្រះមហាក្សត្រព្រះបាទជ័យវរ្ម័នទី7អីហ្នឹងញាតិញោមគឺព្រះអង្គទ្រង់ជាអ្នកគោរពស្រឡាញ់ពុទ្ធសាសនាយកមាគាពុទ្ធសាសនាទៅដឹកនាំរីកចម្រើនកំស្កើងល្បីរន្ទឺសុសសាយក្នុងអាស៊ីអាគ្នេយ៍ក៏ដូចជាពិភពលោកយើងនេះដោយអំណាចនៃគុណធម៌ព្រមវិហារធម៌មេត្តាករុណាមុទ្តាបេខាអីអីទាំងអស់ហ្នឹងអញ្ចឹងចង់និយាយថាដោយសារវត្តអារាមទៅធ្វើឲ្យទៅជាមនុស្សល្អហើយបើយើងក៏លើកមើលតតាំងពីសម័យពុទ្ធកាលនោះវិញក្នុងការផ្សព្វផ្សាយព្រះធម៌ព្រះវិន័យបើមិនមានវត្តអារាមជាទីតាំងជាកន្លែងផ្សព្វផ្សាយទៅទេសួរថាតើពុទ្ធសាសនាអាចផ្សព្វផ្សាយរហូតមកដល់ដែនដីសុវណ្ណភូមិយើងនេះឬក៏យ៉ាងណាអត់ទេយ៉ាងណាមិញវត្តអារាមនៅស្រុកខ្មែរក៏បែបនឹងដែរញាតិញោមដែលញាតិញោមបានចូលរួមកសាងស្ថាបនាទីសនាសនៈក្តីកត់ក្តីព្រះវិហារក្តីជាវិសង្ឃជាពិសេសគឺថាត្រួតត្រងឧបត្ថម្ភព្រះសង្ឃដោយវិច័យ4អីអីទាំងអស់នេះគឺប្រព្រឹត្តទៅជាប្រយោជន៍សង្គមច្រើនណាស់ជាក់ស្ដែងដោយវត្តព្រះអង្គគ្រូធម្មាលង្ការមុនីអីនោះច្រើនណាស់ញាតិញោមព្រះអង្គនេនតូចតូចហ្នឹងហើយមានពុទ្ធិកសិក្សាអប់រំទទួលព្រះសង្ឃគ្រប់ទីកន្លែងអីទាំងអស់ហ្នឹងឃើញទេសួរថាតើបានចូលរួមក្នុងការរំលែកនៅបន្ទុកនៃសង្គមប៉ុណ្ណាណាញាតិញោមញាតិញោមឃើញតម្លៃញាតិញោមឃើញតម្លៃហើយនៅបើចង់និយាយថាកូនអ្នកស្រុកអាស្រ័យនឹងវត្តអារាមបានទទួលនៅការឧបត្ថម្ភសពគ្រប់បែបយ៉ាងក្នុងជីវភាពការរស់នៅទាំងការសិក្សាអីទាំងអស់ហ្នឹងស្រ័យវត្តអារាមនឹងឯងអញ្ចឹងបានន័យថាបើមិនបានវត្តអារាមទេបានន័យថាជាបន្ទុករបស់សង្គមទៀតណារិច្ចរដ្ឋាបាលត្រូវចំណាយទៅលើគម្រោងជួយជន់ក្រីក្រកម្មាកម្រីអីត្រូវកើត orphanage គម្រោង
ណាមជ្ឈមណ្ឌលកុមារកំព្រាអីអីហ្នឹងច្រើនប៉ុន្តែបែរទៅជាវត្តអារាមយើងជួយកុមារកំព្រាក្រីក្រអ្នកដែលគ្មានលទ្ធភាពកែប្រែជីវិតរបស់ខ្លួនឲ្យបានល្អប្រសើរនោះបានវត្តអារាមហ្នឹងឯងឃើញវាតម្លៃតម្លៃមើលភ្នែកហើយមិនក៏មិនឃើញទាំងអស់គ្នាញាតិញោមហើយបែរទៅជាសរសើរសមាគមអង្គការបរទេសខ្លះសាសនាដតីខ្លះដែលគេមកមួយផ្លេតអីចឹងទៅណាញាតិញោមគេមានជាមជ្ឈមណ្ឌលជួយកុមារកំព្រាអីអីនោះសរសើរមែនទេសរសើរគេនោះវាផ្លេចឲ្យតម្លៃថាវត្តយើងនឹងជួយមនុស្សប៉ុណ្ណាណាញាតិញោមយើងពេលខ្លះទៅអូវត្តធ្វើតែបន់វត្តប្រមូលតែបច្ច័យប៉ុន្តែមែនទែនទៅយើងគិតថានោះជាសទ្ធារបស់ពុទ្ធបរិស័ទហើយជាកាយវិការសាមគ្គីសប្បុរសធម៌របស់មហាបរិស័ទយើងក្នុងការធ្វើយ៉ាងម៉េចឲ្យសុខុមាលភាពសង្គមបានល្អប្រសើរជាពិសេសគឺថាជួយអភិវឌ្ឍសង្គមនោះឯងជាការចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលជាមួយសង្គមដើម្បីធ្វើឲ្យមានវឌ្ឍនភាពនោះឯងនេះខ្ញុំកណារំលឹកនៃសេចក្តីឲ្យបានយល់ទាំងអស់គ្នាតកតងនឹងធនធានមនុស្សហើយក្រៅពីនោះយើងឃើញតកតងនឹងវប្បធម៌វត្តអារាមនេះញាតិញោមមានសំណង់អគារទាំងអស់ដែលលេចឡើងកសាងស្ថាបនាឡើងក៏មានបូកបាច់រចនាដែលជាអត្តសញ្ញាណជាតិយើងបរទេសអីគេមកក៏គេឃើញអូព្រះវិហារខ្មែរយើងមិនមែនព្រះវិហារថៃមិនមែនព្រះវិហារឡាវអីទេនេះជាការចូលរួមចំណែកផ្សព្វផ្សាយនៅវប្បធម៌របស់យើងលើឆាកជាតិអន្តរជាតិនឹងផងដែរកណាហើយមួយទៀតតកតងនឹងអសរសាស្ត្របស់យើងកន្លងមកយើងឃើញថាក្នុងសម័យអាណានិគមបារាំងអីនេះក៏បានវត្តអារាមក៏បានប្រសង់អីហ្នឹងមិនដឹងថាទៅយ៉ាងណាយ៉ាងណីទេញាតិញោមនេះយើងមិនអាចបំភ្លេចចោលនៅតម្លៃនៃវត្តអារាមជាពិសេសគឺតកតងនឹងពីនេះអសរសាស្ត្ររបស់យើងអីនេះបានប្រសង់យើងការពីណាការពីបដូរផ្ដាច់សង្គ្រាមឆាត់ទើបបន្សល់នៅអសរសាស្ត្ររបស់យើងរហូតមកដល់សម័យបច្ចុប្បន្នមានសម្ដេចព្រះសង្ឃរាជជួនណាតជាដើមដែលជាអ្នកប្រាជ្ញនៃអសរសាស្ត្របានប្រមូលពេបចំគម្ពីរ4ខ្នាតជាច្រើនណាមានវចនានុក្រមខ្មែរអីជាដើមឃើញតម្លៃមិនអាចកាត់ថ្លៃបានទេញាតិញោមអាត្មារៀបរាប់នឹងវាចេះតែវែងឆ្ងាយទៅទៀតញាតិញោមអញ្ចឹងមើលទៅហើយជាប៉ុណ្ណឹងព្រះអង្គគ្រូគឺណាអង្គញាតិញោមញាតិញោមឃើញតម្លៃដោយអាត្មាទេព្រោះឬក៏អស់ហើយព្រោះឬក៏មានច្រើនជាងនឹងទៅទៀតដឹងតែមានច្រើនជាងនឹងទៅទៀតញាតិញោមនឹងគឺបានដើរតួនាទីសំខាន់ណាស់សម្រាប់ប្រទេសជាតិរបស់យើងសង្គមរបស់យើងក្នុងការចូលរួមចំណែកធ្វើឲ្យមានការអភិវឌ្ឍប្រកបដោយចីរភាពនិងវឌ្ឍនភាពវិបុលភាពកណាសូមអនុមោទនីខ្វះខាតអីយ៉ាងណាសូមព្រះអង្គគ្រូចូលរួមពេញបន្ថែមកណាដល់ខ្វះខាតច្រើនហើយកណាណាអរគុណសាធុសាធុព្រះបញ្ញាមនីញាណហសិង្ហៃបានព្រង្គីសក្តីនឹងនាំយកនៅតម្លៃនៃវត្តអារាមមកចែកជូននឹងប្រគេនដល់បកករណាជាម្ចាស់អស់លោកសប្បុរសទាំងអស់
ញាតិញោមជាទីរាប់អានទេសនានេះគ្រេប្រក្រេ7មានន័យថា7គ្រេមានន័យថា7អង្គអញ្ចឹងឲ្យចប់ឥឡូវមិនចប់ទេទៅទៀតសូមអនុមោទនាមងាយបានជួបធម្មកថាបាត់មួយដំណាបារហើយណាទេទេលបាត់ធម្មកថាហើយដើម្បីបានស្ដាប់នៅអវាទធម្មកថានានាតកតងនឹងតម្លៃវត្តអារាមវត្តអារាមយើងនេះគឺដូចប្រទេសជាតិមួយយ៉ាងញាតិញោមវត្តយើងណាវត្តយើងហ្នឹងបើមើលយូរទៅដូចប្រទេសជាតិមួយអញ្ចឹងមានគ្រប់ប្រភេទទាំងអស់មនុស្សដែលគេគោរពក៏នៅក្នុងវត្តហ្នឹងដែរហើយអាឆ្កែឆ្មាដែលគេស្អប់បំផុតនៅក្នុងភូមិហ្នឹងក៏គេយកមកដាក់ក្នុងវត្តហ្នឹងដែររបស់ជាមង្គលក៏នៅក្នុងវត្តអនុបោះដែលអពមង្គលហ្នឹងក៏នៅក្នុងវត្តវិរៈបរោះហ្នឹងក៏ចេញពីវត្តហើយមនុស្សដែលកាចសាហាវយងខ្នងហ្នឹងក៏ចេញពីវត្តដែរដូចលោកពួតអីធ្លាប់នៅវត្តបទុមវត្តសំដេចនៅលោកពួតនៅប្រហែល4 5 6ឆ្នាំនោះក៏ប្រាប់អ្នកកសែតយូហ្គោស្លាវីក៏ថាក៏ខ្ញុំធ្លាប់នៅវត្តណាហើយនៅថ្ងៃទី17ខែមេសាឆ្នាំ1940ឆ្នាំ75ក៏ថ្លែងទៅកាន់ប្រជាជាតិថាម៉េចក៏ថាពួកយើងអ្នកកាន់ព្រះពុទ្ធសាសនាយើងត្រូវធ្វើតាមព្រះពុទ្ធជាម្ចាស់ពីព្រោះព្រះអង្គបានលះបង់ទ្រព្យសម្បត្តិអស់ហើយព្រះអង្គទៅនៅក្នុងព្រៃពួកយើងត្រូវទៅចាកចេញពីទីក្រុងណែគាត់យល់ទៅចេះទៅវិញណាអានេះគេគាត់ត្រាអ្នកកសែតមួយគេគាត់ត្រាណាព្រោះអាត្មាលោកភ្ញាក់ខ្លួនទៅឃើញគេទៅសេរឿងហ្នឹងអូអញ្ចឹងវត្តហ្នឹងមានគ្រប់រឿងទាំងអស់ញាតិញោមសូមញោមជ្រាបរឿងវត្តហ្នឹងវត្តខ្មែរហ្នឹងផ្សេងពីវត្តដតីដូចជាវត្តជប៉ុនអីគេមិនអោយអ្នកទូរគតកំសត់កំរអីនៅទេដូចជាវត្តស្រុកជប៉ុនស្រុកកូរ៉េអត់ទេគេមិនអោយនៅវត្តទេវត្តស្រុកជប៉ុនស្រុកអីល្អណាស់ញាតិញោមល្អណាស់អាត្មាចង់ទៅបួសទៅនៅជប៉ុនទេស្រុកជប៉ុនហ្នឹងល្អណាស់ណាស្រុកជប៉ុនអូយវត្តគេស្អាតស្រុកកូរ៉េក៏ស្អាតដែរប្រសងជប៉ុនអបប្រសងកូរ៉េគង់នៅវត្តថៃក្រនបើវត្តលង្កាមិនសូវខុសពីយើងទេកក្រិចដូចគ្នាលោកលង្កាលោកខ្មែរនេះដូចគ្នា3ថ្ងៃចង់ស្រង់ទឹកម្ដងក៏មានដែរអាត្មានៅស្រុកលង្កាជិត10ឆ្នាំស្គាល់ស្រុកនេះច្បាស់ភូមិដូចគ្នាក្បាលលោកសកលគុណនេនទូចទូចនោះអានឹងធ្វើម៉េចញាតិញោមប្រវេនីស្រុកអាស៊ីយើងប៉ុន្តែត្រឡប់មកវិញចង់ចម្រើនពោថាតម្លៃវត្តអារាមនេះគឺវាផ្សារភ្ជាប់សាច់ចាលសពឈាមជាមួយញាតិញោមហើយក្រាន់តែមេដាលោកមានគួរនឹងខ្លះគេនិមន្តលោកទៅប្រោះព្រំបានហើយឲ្យមេត្តាជាស្ត្រីនឹងលោកបានសុខបានសុបាយប្រសូតបុត្រមកកុំឲ្យមានគ្រោះថ្នាក់ក៏ដល់កើតមកប្រកប
ចេញខែមុនលោកសូត្រមន្តអពេកាមុនសូត្រមន្តទៀតប៉ុន្តែគេលេងគ្នាគេមានមុនលោកតារាហ្នឹងបើគេមុនទៅក៏គំទៅដែរម្ចាស់ណាប្រយ័ត្នទៅពេទ្យណាអាដល់ពេលស្លាប់មុនព្រះអង្គទៀតពេលធ្វើចិត្តដីមុនព្រះអង្គទៀតពេលកោះខ្មោចមុនទៀតអញ្ចឹងឃើញតែចម្រើនពូនេះចង់និយាយថាវាផ្សារភ្ជាប់ The Wat Aram ហើយនឹងផ្ទះហ្នឹងគឺវាសឹងតែមួយស្រុកយើងហ្នឹងញាតិញោមដូចនៅវត្តណាឡោមអីលោក400អង្គក្មេង700នាក់ណាញោមសម័យទៅមកវត្តជាង1000ដោយវត្តសម្ដេចជាអមចាស់ហើយសិតតែ1000នេះញាតិញោមគាត់ណាមនុស្សផឹកទឹកមួយថ្ងៃវាចង់3,010អាហ្នឹងយើងមិនបាច់និយាយដល់រឿងបន្ទុកទឹកអីផងទេអញ្ចឹងមានន័យថាជួយគ្នានឹងបានទៅតាមលទ្ធភាពអ្វីដែលអាចជួយបានអញ្ចឹងវត្តអារាមហ្នឹងសំខាន់ណាស់ហើយបង្រៀនតើឲ្យអាណាកើតកមកើតអីអាណាកបិកបាក់អីណាលោកចៅតការនឹងទៅរើសយួរមកអញ្ចឹងហ្មងអញ្ចឹងទៅបោះលៀងដោះខាត់បានធំធាត់ទៅឲ្យទៅមានប្រពន្ធមានកូនទៅខ្លះក៏បានបួសបានមកភាសាពីរភាសាទៅក៏សឹកទៅនឹងប្រវៃនេះយើងរស់អញ្ចឹងយើងមិនមែនអាមេរិកកាំងទេយើងមិនមែនកូរ៉េទេយើងមិនមែនជប៉ុនទេយើងខ្មែរយើងរស់បែបយើងអញ្ចឹងវត្តអារាមនឹងដើរតួអញ្ចឹងហើយបើសិននិយាយអំពីជីវភាពប្រសងខ្មែរយើងសងខ្មែរយើងនេះមិនសូវសបោចហាន់ទេញោមបើភ្នែកឡើងនឹងនៅណាទេអាត្មាជិតសារកដាលចង្ហាន់400អង្គញោមទៅអាត្មាមិនអីទេឥឡូវមិនអីទេចង្ហាន់នោះមកលមួមឆាន់ទេមិនអីទេប៉ុន្តែកាលពីមុនព្រះអង្គធម្មតាលោកពិបាកបើនិយាយជាទូទៅប្រសងស្រុកខ្មែរជាពិសេសទីក្រុងនេះប្រសងខ្មែរមិនសូវសម្បូរចង្ហាន់ទេចុះដូចលោកវត្តណាឡោម400អង្គហើយមួយអាទិត្យញោមទៅកាន់សិលទៅសមាទានសិលម្ដងហើយញោមទៅនឹងចង្ហាន់អាចរត់បានតែ20អង្គទេណាមិនដូចប្រទេសដូចជាប្រទេសជប៉ុនប្រទេសកូរ៉េប្រទេសអីប្រសងគេគង់នៅស្អាតណាអានឹងយើងគ្រាន់តែនិយាយចង្ហាន់ហោបើនិយាយអំពីកន្លែងគង់អាស្រ័យនៅឥឡូវក្រណាយប្រសងក៏យល់ញោមក៏យល់បើឆ្នាំ1991-92នោះសម័យនោះគេឲ្យលោកនៅក្នុងចេតិយគេធ្វើចេតិយមួយចឹងគេកប់ខ្មោចហើយគេដាក់ក្រេមួយនៅជាប់អាមឈូខ្មោចហ្នឹងដឹកគុណធំហ្នឹងចាត់លោកព្រះអង្គណាដែលមានឈ្មោះបោះសំលេងដូចថាល្បីខ្ទួខ្ទារក្នុងវត្តហ្នឹងឲ្យទៅនៅក្នុងចេតិយហ្នឹងណាហើយលោកមានមោទនភាពណាស់បានទៅសឹងក្នុងចេតិយនោះគេដាក់ក្រេមួយសម័យមុនបាទ30ឆ្នាំមុនឥឡូវឈប់ហើយអញ្ចឹងកន្លែងស្នាក់នៅកន្លែងអីហ្នឹងយើងនៅកែប្រែច្រើនប៉ុន្តែមិនមែនជាការស្ដីបន្ទោសទេជាការក្រើនរំលឹកហើយក៏ជាការអប់រំគ្នាយើងជំនឿចិត្តយើងឲ្យយ៉ាងម៉េចវិវត្តវត្តហ្នឹងឲ្យទៅជាកន្លែងផ្ដល់នៅសេចក្ដីសុខផ្ដល់នៅអភ័យជាទីវត្តទ្វារវត្តត្រូវទៅបើកទ្វារសម្រាប់ជនគ្រប់រូបណាសម្រាប់ជនគ្រប់រូបអ្នកណាក៏អាចមកវត្តបានដែរព្រោះវាជារបស់គ្រូនត្បិតតែជាវេថ្វាយសង្ឃមិនប៉ុន្តែនៃមែនទែនវាជាសហគមន៍សម្រាប់ប្រជាជាតិទាំងមូល
ហើយទន្ទឹមនឹងដែរវត្តក៏ផ្ដល់នូវការអប់រំដូចជាពេលហ្នឹងញោមទាវខៀវសនាកំពុងតែកសាងអគារសកលវិទ្យាល័យមួយធំនៅពុទ្ធកសកលវិទ្យាល័យវិស័យនរាជខេត្តបាត់ដំបងហើយសាលានោះមួយថ្ងៃបង្រៀនកូនខ្មែរប្រហែល1000នាក់1000នាក់មិនមែន1នាក់ទេណា1000នាក់កូនខ្មែរណាដែលគ្មានលទ្ធភាពទៅរៀនអង់គ្លេសភាសាបរទេសស្អីស្អីណានៅក្រៅហ្នឹងគឺមករៀននៅវត្តរិសោហើយដឹកនាំដោយលោកម្ចាស់នៅខាងចុងនោះនេះជាទួលនីតិដ៏សំខាន់របស់វត្តអារាមហើយកន្លែងព្រះអង្គសង្ឃនឹងអត់មានអីទេដល់សដុកទៅជើងចង់ផត់ផងដែលបណ្ដោះមនុស្សមួយថ្ងៃ1000នាក់ហ្នឹងណាលះបងមហាធំធេងហើយចង់អរតនីព្រះយសបញ្ញាវិសុវិជាចង់ឲ្យលោកម្ចាស់ប្រទានធម្មទេសនាបន្តិចមើលនិយាយអំពីតម្លៃនៃបញ្ញាដែលបានផ្ដល់ដែលបានរៀបចំដែលបានធ្វើឡើងដោយព្រះសង្ឃដោយពុទ្ធបរិស័ទជាពិសេសនៅយុវត្តអារាមនឹងជាទីតាំងដើម្បីបណ្ដុះបញ្ញាបាធីដល់ជនជាតិខ្មែរយើងឲ្យបានចេះដឹងឲ្យខ្លាយទៅជាបញ្ញាវន្តអីទាំងអស់ហ្នឹងឯកណាមចាស់សូមរតនានិមន្តអ្នកមធរតនតយស័កវន្តនីខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីនមស្ការចំពោះគុណប្រត្រៃរតមានព្រះពុទ្ធរតព្រះធម្មរតព្រះសង្ឃរតតែជារតនៈដល់ដល់ព្រះដំក្នុងលោកសូមនមស្ការចំពោះព្រះពុទ្ធមនីព្រះពុទ្ធជ័យមនីសូមនមស្ការចំពោះព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ជាទីគោរពសក្ការៈដល់ពុទ្ធពូនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទនៅក្នុងនោះមានញោមជំទាវអិសរាធិបតីសម័យតាមទៀននិងញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ដែលនិមន្តនឹងអញ្ជើញមកចូលរួមនៅក្នុងពិធីបុណ្យបច្ចុប្បន្នសីមានេះហើយពិធីបុណ្យនេះក៏បានប្រព្រឹត្តទៅអស់រយៈពេលជាច្រើនថ្ងៃមកហើយតែយើងមើលឃើញទិដ្ឋភាពជារួមមានន័យថាពិធីបុណ្យនេះញ៉ាំងចិត្តឲ្យព្រះករុណាគ្រប់ព្រះអង្គក៏ដូចជាញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់មានសេចក្តីជ្រះថ្លានៅក្នុងនាមខ្ញុំព្រះករុណាអាត្មភាពក៏សូមអនុមោទនាចំពោះការប្រទានធម្មកថាដ៏មានអត្ថន័យសម្រាប់ញាតិញោមព្រះករុណាគ្រប់ព្រះអង្គសម្រាប់អប់រំចិត្តឬក៏ដូចជាការក្រើនរំលឹកយើងទាំងអស់គ្នាជាពុទ្ធបរិស័ទទាំងគ្រហស្ថទាំងបព្វជិតហើយក្នុងនោះខ្ញុំព្រះករុណាអាត្មភាពក៏សូមអនុមោទនាចំពោះសមិទ្ធផលទាំងឡាយដែលសម្ដេចព្រះពុទ្ធជ័យក៏ដូចជាញោមឯកឧត្តមបណ្ឌិតជាចន្ទោលោកជំទាវ
និងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួយជាតិជួយសាសនារបស់យើងឲ្យបានរីកចម្រើនជាបន្តបន្ទាប់ហើយនៅក្នុងនោះក៏មានលោកគ្រូធម្មកថាជាច្រើនបានពិពណ៌នាអំពីគុណតម្លៃនៃព្រះពុទ្ធសាសនាអំពីការធ្វើបុណ្យការជំរះចិត្តឲ្យបានល្អប្រសើរហើយនៅក្នុងនោះក៏មានការលើកឡើងនៅបញ្ហាកម្មជាច្រើនទាំងបញ្ហាកម្មជាពិសេសគឺនិយាយពីសារៈប្រយោជន៍នៃព្រះពុទ្ធសាសនារបស់យើងដែលបានដើរតួនាទីយ៉ាងសំខាន់ធំ3នៅក្នុងនោះយើងមើលឃើញបើឆ្លោះបញ្ចាំងអំពីព្រះពុទ្ធសាសនាគឺបង្រៀនមនុស្សមិនឲ្យធ្វើអំពើអាក្រក់បង្រៀនមនុស្សឲ្យធ្វើនៅអំពើល្អបង្រៀនមនុស្សឲ្យចេះនៅជំរះចិត្តអកុសលធ្វើបិទ្ធតែយើងទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទទាំងប្រសង់ទាំងបព្វជិតបានបំពេញបុណ្យកុសលយ៉ាងច្រើនយ៉ាងណាក៏ដោយប៉ុន្តែការដោះខាត់ចិត្តរបស់យើងឲ្យឆ្ងាយចាកអំពីលោភៈទោសៈមោហៈនេះគឺជារឿងមួយដែលយើងត្រូវតែធ្វើជាប្រចាំព្រោះយើងជាបឋជនបាទហើយដូចជាពិធីបុណ្យឆ្លងនេះខ្ញុំកណាសូមធ្វើការចាប់អារម្មណ៍ថាហេតុអីបានជាយើងចាំបាច់ធ្វើពិធីបុណ្យឆ្លងឆ្លងហ្នឹងអាចថាឆ្លងសទ្ធាឆ្លងទឹកចិត្តរបស់យើងដែលជាប់ជំពាក់ពីអ្វីដែលជាលក្ខណៈបុគ្គលឲ្យទៅជាលក្ខណៈសាធារណៈឲ្យទៅជារបស់សង្ឃហើយយើងទាំងអស់គ្នាហ្នឹងមានភារកិច្ចមួយគឺថាថែទាំថែរក្សារបស់ទាំងនោះឲ្យបានគង់វង្សសម្រាប់ថែរក្សាព្រះពុទ្ធសាសនារបស់យើងផងធ្វើឲ្យរបស់ទាំងនោះក្លាយទៅជាមរតកវប្បធម៌សម្រាប់បង្រៀនកូនចៅជំនាន់ក្រោយយើងផងបងញាតិញោមដោយគុណចាស់បញ្ញាមនីញាណបានលើកឡើងហើយញាតិញោមខ្លះទៀតក៏បានលើកឡើងថាព្រះពុទ្ធសាសនាយើងបានចំណាយថវិកាធនធានច្រើនប៉ុន្តែពេលខ្លះពួកគាត់ក៏ភ្លេចពិចារណាថាទៅលើសំណង់បុរាណជាច្រើននៅក្នុងនោះមានសំណង់ប្រាសាទអង្គរវត្តជាដើមដែលសំណង់ទាំងនោះមានចរិតបែបសាសនាហើយរបស់ទាំងអស់ហ្នឹងបានគង់វង្សសម្រាប់យើងទាំងអស់គ្នាទស្សនាមានមោទនភាពថាយើងជាជនជាតិខ្មែរដែលជាជនជាតិមួយពូកែអាចកសាងអង្គរវត្តបានហើយរបស់ទាំងនោះអាចតាក់ទាញលុយមកយ៉ាងច្រើនសម្រាប់សង្គមកម្ពុជារបស់យើងពេលខ្លះគាត់មិនបានគិតទៅដល់ចំណុចហ្នឹងអញ្ចឹងវត្តអារាមក៏ជាផ្នែកមួយនៃវប្បធម៌ដែរដែលយើងចាំបាច់ត្រូវតែថែរក្សាតម្លៃវប្បធម៌នៅពេលដែលយើងថែរក្សាយើងនឹងមានតម្លៃសម្រាប់មនុស្សជាតិទូទៅដូចជាភ្ញៀវទេសចរអីជាដើមនៅពេលដែលគាត់មកកាន់ប្រទេសកម្ពុជាគាត់អត់ចង់មើលសំណង់ណាដែលមានដូចប្រទេសគាត់ទេបើសិនជាសំណង់ណាដូចប្រទេសគាត់ប្រហែលជាគាត់មិនមកទេបងអញ្ចឹងគាត់ចង់មើលអ្វីដែលប្លែកអញ្ចឹងយើងជាអ្នកជំនាន់ក្រោយនេះមានភារកិច្ចបងមានភារកិច្ចថែរក្សារបស់ហ្នឹងរបស់ណាដែលចាស់ហើយយើងមិនគួរបំផ្លិចបំផ្លាញទេយើងគួរតែអភិរក្សរក្សាឲ្យបានគង់វង្សបើសិនជាមិនអាចជួសជុលយើងរក្សាបំណែកនឹងឲ្យបានគង់វង្សទៅសម្រាប់ជាប្រពៃណីសម្រាប់បង្ហាញកូនខ្មែរយើងឲ្យមានមោទនភាពសម្រាប់ខ្លួនយើងបងសម្រាប់ខ្លួនយើង
តឡៃតាកតងទៅនឹងបញ្ហាកម្មដែលព្រះមនីកសលបណ្ឌិតលោកបានលើកឡើងអំពីទួលនីតិពុទ្ធិកសិក្សាជាផ្នែកមួយដោយមើលឃើញថាគ្រឹះស្ថានពុទ្ធិកសិក្សាទូទាំងប្រទេសសឹងតែ 99.5% ពោដែលស្ថិតនៅក្នុងទីតាំងវត្តអារាមហើយនៅក្នុងនោះប្រសង់ដែលជាគ្រូចៅអធិការចារគណៈកម្មការពុទ្ធបរិស័ទទាំងអស់បានខិតខំប្រឹងប្រែងធ្វើម៉េចឲ្យមានការរីកចម្រើនជាពិសេសគឺការសិក្សាផ្នែកបរិយ័តហើយនៅក្នុងនោះក៏មានការចូលរួមពីរាជរដ្ឋាភិបាលរបស់យើងដែលលោកខិតខំប្រឹងប្រែងខ្លាំងណាស់តាំងពីសម័យយើងបានទទួលសុខសន្តិភាពមកទាំងព្រះមន្ត្រីសង្ឃថ្នាក់ជាតិថ្នាក់ខេត្តទាំងរាជរដ្ឋាភិបាលមន្ត្រីរាជការគ្រប់ឋានានុក្រមតែងតែមានការយកចិត្តទុកដាក់ខ្លាំងមែនទែនពោលតទៅនៅផ្នែកពុទ្ធិកសិក្សាហ្នឹងដោយឡែកនៅសាខាពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជដែលខ្ញុំប្រកាសរណាអាភិបាលធ្វើការនៅទីនោះគឺដោយលោកគ្រូព្រះមនីកុសលបានមានធិរៈដឹកការអញ្ចឹងក្រៅពីការបណ្ដុះផ្ដល់ចំណេះដឹងទៅដល់កូនខ្មែរយើងមានទាំងប្រសង់មានទាំងក្រហមឲ្យមានចំណេះដឹងឲ្យមានសិលធម៌យល់ដឹងពីតម្លៃវប្បធម៌ហើយក៏មានការបង្រៀនឲ្យកូនសិស្សដែលជាសមណៈសិស្សសមណៈនិស្សិតសិស្សនិស្សិតអីផ្សេងផ្សេងហ្នឹងមកសិក្សារៀនសូត្រចេះធ្វើកិច្ចការងារមនុស្សធម៌ចេះស្រឡាញ់សន្តិភាពចេះធ្វើអំពើល្អជួយបានច្រើនណាស់ញាតិញោមតាមរយៈពុទ្ធិកសិក្សាហ្នឹងតាមរយៈដោយការបដោះពីតាមរយៈពុទ្ធសាសនាហ្នឹងជាក់ស្ដែងដោយខ្ញុំកណាអាត្មាភាពបួសតាំងពីតូចមកកាលមិនទាន់បានបួសហ្នឹងមិនទាន់ចេះអានអក្សរខ្មែរហ្នឹងបានល្អទេព្រោះរៀនឡៃតែសង្គ្រាមផងយើងនៅសង្គ្រាមស៊ីវិលទោះបីតែយើងចប់ប៉ុន្តែវានៅមានការបាញ់បោះនៅតាមភូមិអីចឹងជួនកាលខកខានរៀនដោយសារតែបាញ់គ្នាអីចឹងមិនបានរៀនដល់អាយុ14ឆ្នាំទៅក៏បួសហ្នឹងរៀនចេះដឹងរហូតមកដល់ប៉ុណ្ណេះហើយគ្រប់គ្រងនៅពុទ្ធិកសិក្សាហ្នឹងក៏បានដោយសារគុណបំណាច់វត្តអារាមដោយសារគុណបំណាច់នៃពុទ្ធិកសិក្សាដែលយើងរៀនតាមលំដាប់លំដោយហ្នឹងពោអញ្ចឹងបើសិនខ្ញុំកណាអាត្មាផ្ទាល់បានគិតថាវត្តអារាមមានតម្លៃដែលមិនអាចកាត់ថ្លៃបានទេញាតិញោមពោប៉ុន្តែគាត់ថានៅក្នុងនោះក៏មានគុណវិបត្តិខ្លះដែលយើងទាំងអស់គ្នាជាពុទ្ធសាសនិកត្រូវតែទទួលស្គាល់ថានៅមានចំណុចមួយចំនួនដែលយើងត្រូវកែតម្រង់ត្រូវតែរៀនមើលនៅចំណុចអ្វីដែលល្អដូចជាបរិបត្តិ COVID អញ្ចឹងបើសិនជាវត្តអារាមមួយមួយមិនមានការចូលរួមសហការជាមួយរាជរដ្ឋាភិបាលទេប្រកបជាយើងនឹងឆ្លងរោគអញ្ចឹងបើសិនជាវត្តអារាមនីមួយៗយើងមានអនាម័យស្អាតយើងចេះអប់រំគ្នាដោយមេត្តាកាយកម្មមេត្តាវិច័យកម្មមេត្តាមនោកម្មគឺយើងបង្អោនចិត្តថាយើងទទួលស្គាល់ថាយើងមានចំណុចខ្វះខាតហើយយើងខិតខំប្រឹងប្រែងកែតម្រង់នៅចំណុចខ្វះខាតទាំងនោះវានឹងល្អប្រសើរជាងមុនបងល្អប្រសើរជាងមុនហើយយើងនឹងល្អប្រសើរជាងទៀតតាមរយៈទស្សនកិច្ចរបស់ព្រះបញ្ញាមនីញាណលោកគ្រូធំធំដែលបាននិមន្តទៅបណ្ដាប្រទេសផ្សេងផ្សេងយើងមើលឃើញចំណុចណាដែលល្អយើងយកមកជួយផ្សព្វផ្សាយទៅមិនមែនវប្បធម៌ទាំងអស់សុទ្ធតែអាក្រក់ទេ
យើងយកមកល្អហើយយើងទទួលស្គាល់ថាយើងនៅមានចំណុចខ្វះខាតយើងមានចំណុចខ្វះខាតដោយសារតែយើងប្រទេសយើងជួបនៅបញ្ហាសង្គ្រាមការអប់រំវាត្រូវតែធ្វើឡើងជាប្រចាំមិនមែនធ្វើឡើងតែមកពេលពីឬពីពេលទេហើយវត្តអារាមថ្មគិតថាស្អាតមិនមែនបានមិនមែនសម្រាប់តែប្រសង់ឬក៏ចាប់អធិការទេថ្មគិតថាយើងគួរតែបណ្ដោះគំនិតវប្បធម៌មួយគឺការជួយថែទាំវត្តអារាមតាមរយៈការលៀងព្រះវិហារសាលាឆាន់អីជាដើមញាតិញោមក៏ជាពិសេសគឺខ្ញុំគណៈអាត្មាភាពក៏សូមអនុមោទនាចំពោះកាយវិការដ៏សប្បុរសរបស់ញោមញឹមទាវនិងសហការីដែលដែងតែបានទៅជួយសម្អាតតាមបណ្ដាវត្តអ្វីត្បិតតែទង្វើហ្នឹងមិនមែនជាការអួតអាងឬថាយើងប្រសើរល្អជាងគេប៉ុន្តែជាគំរូមួយជាដៃឆក់មួយសម្រាប់ដាស់តឿនក្រើនរំលឹកដល់ពុទ្ធបរិស័ទទូទៅញាតិញោមបើសិនជាញាតិញោមធ្លាប់ទៅប្រទេសភូមានៅស្វីតកនៃជាដើមឃើញពុទ្ធបរិស័ទគេនៅពេលដែលល្ងាចគេនាំកូនចៅគេយកទឹកមកធំបោះអីទៅបោះទៅហើយពួកគាត់ទាំងអស់ហ្នឹងសិតតែអ្នកមានជីវភាពធូរធារជាមន្ត្រីធំធំតែគេគិតថាវត្តអារាមជាទីសក្ការៈចឹងការធ្វើហ្នឹងវាមានប្រយោជន៍ច្រើនបងវាមានប្រយោជន៍ច្រើនសម្រាប់សង្គមបងអញ្ចឹងនៅក្នុងពុទ្ធសាសនារបស់យើងលោកក៏បាននិយាយអំពីអានិសង្ឃនៃការជួយវត្តអារាមយើងនឹងដែរក៏បោះសម្អាតជាប្រចាំនឹងទី1យើងស្អាតចិត្តខ្លួនឯងណាបងតាមបទពិសោធន៍ខ្ញុំកណានៅពេលដែលយើងបោះសម្អាតជាប្រចាំអញ្ចឹងវាធ្វើឲ្យយើងមានសមាធិចិត្តស្ងប់ចិត្តអារម្មណ៍យើងអត់សូវមានក្តៅក្រហាយអីទេព្រោះយើងសប្បាយចិត្តចំណុចទី2ក៏ញ៉ាំងចិត្តអ្នកដតីហ្នឹងឲ្យជ្រះថ្លាដែរព្រោះយើងបានធ្វើល្អហើយញ៉ាំងចិត្តអ្នកដតីឲ្យជ្រះថ្លាបើសិនជាមកវត្តញាតិញោមខ្លះគាត់មើលមិនពេញចិត្តថាវត្តហ្នឹងដូចក៏កលុំដែរដូចញ៉ាំងតោស័កញ៉ាំងអាចិត្តគាត់មិនពេញចិត្តហ្នឹងឲ្យនេះតែបើសិនជាយើងរួមធ្វើយើងអាចជួយឲ្យចិត្តរបស់អ្នកដតីហ្នឹងក៏សប្បាយចិត្តយើងបានបុណ្យកុសលដែរទី3ហ្នឹងក៏ទេវតាតែងថែរក្សាអ្នកដែលនេះហ្នឹងអ្នកដែលចេះថែទាំរបស់សាធារណៈរបស់រួមទីកន្លែងពោជនីយដ្ឋានអីផ្សេងផ្សេងហ្នឹងទី5ប៉ុគឺទី4គឺមនុស្សហ្នឹងពេលដែលស្លាប់ទៅហើយគឺទៅកាន់សុគតិភពប៉ុហើយចំណុចទី1ទៀតគឺចំណុចទី5គឺมันមានរោគប៉ុมันមានរោគมันមានរោគបច្ចុប្បន្នផងនៅពេលអនាគតជាតិនៅពេលដែលយើងកើតជាមនុស្សដោយសារយើងបានថែទាំរបស់របរទាំងអស់ហ្នឹងឲ្យបានល្អស្អាតយើងក៏ជាមនុស្សមិនសូវមានរោគដែរបងអញ្ចឹងអានិសង្ឃនៃការថែទាំវត្តអារាមទីកន្លែងទីសក្ការៈផ្សេងៗឬក៏ទីកន្លែងសាធារណៈហ្នឹងគឺបានផលានិសង្ឃច្រើនបងហើយគឺជាទង្វើមួយដែលមិនអស់ថវិកាទេបងអញ្ចឹងល្អណាស់ហើយខ្ញុំកណាអាត្មាភាពសូមរួមចំណែកប៉ុណ្្នឹងចុះបើសិនជាខុសត្រូវយ៉ាងណាក៏សូមព្រះមនីកុសលបណ្ឌិតជួយបន្ថែមដោយសេចក្តីអនុគ្រោះសូមអនុមោទនីសាធុបើចឹងញាតិញោមយូរ2ម៉ោងជាងហើយ
ដឹងតែចុកចកេះហើយព្រោះយូរហើយបន់នឹងដោយសារតែធម្មកថាលោកមកឆ្ងាយហើយប្រជុំគ្នាដូចមិនបានហៅសោះអញ្ចឹងសម្ដេចលោកជ្រះថ្លាថាដាក់7ក្រេក្រេ7 7អង្គឥឡូវនៅសល់មួយអង្គទៀតប្រគេនព្រះអង្គធំចុងក្រោយហ្នឹងហើយនៅខាងមុខបកូនណាម្ចាស់នេះមានញោមជំទាវខាវស៊ីណាជាចន្ទោមានញោមជំទាវម៉ងម៉ាឡៃមានញោមជំទាវសែមលឿនសូខុននិងញោមជំទាវអស់លោកពុទ្ធបរិស័ទទាំងអស់សុទ្ធសឹងតែជាពុទ្ធមាមកជនដែលបូជាច្រើនទ្រព្យធនក្នុងការកសាងវត្តអារាមផងមន្ទីរពេទ្យផងវប្បធម៌អគារវប្បធម៌ផងហើយញោមគាត់ជួសជុលប្រាសាទអីច្រើនទៀតសុទ្ធតែជាតកតងនឹងប្រជាជាតិខ្មែរយើងហើយចង់រតនាលោកម្ចាស់ជួយរតនាព្រះធម៌ត្រង់ចំណុចណាមួយជាសតិបញ្ញាសម្រាប់ញោមក្នុងការធ្វើបុញ្ញកម្មនោះដូចថាធ្វើម៉េចថាបើអស់លុយហើយឲ្យចិត្តស្ងប់ផងកុំឲ្យនិយាយថាអស់លុយអីខឹងច្រើនឬក៏មិនបានបុណ្យអីយ៉ាងម៉េចដោយសារការងារតែធ្វើច្រើនហត់ឥឡូវម្ចាស់រតនាលោកម្ចាស់សំដែងអំពីអានិសង្ឃនៃចិត្តស្ងប់នឹងតើវាបានផលផលានិសង្ឃនឹងយ៉ាងម៉េចដែរសុខយ៉ាងម៉េចដែរឬក៏វាទុកយ៉ាងម៉េចអីយ៉ាងម៉េចសូមនិមរតនាលោកម្ចាស់សំដែងនិគមវចនៈចុងក្រោយណាសម្រាប់ធម្មសេះទេសនាក្រេ7នេះអាត្មាលើកទី1ញោមទេសនាក្រេ7មិនដែលទេសទេទេសតែក្រេ3ឥឡូវ7ថ្ងៃនេះទេស7ក្រេណាឥឡូវរតនាលោកម្ចាស់មុនសាយនឹងសូមញាតញោមទាំងអស់សាធុអនុមោទនាសូមបង្គំក្រាបថ្វាយចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះសម្តេចណាសង្ឃគ្រប់ព្រះអង្គព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមនិងសូមក្រាបថ្វាយបង្គំសម្តេចព្រះពុទ្ធជ័យមុនីខឹមសនណាដោយសេចក្តីជ្រះថ្លាដល់ដងអាដាមក្រៃលែងណាព្រះបណ្ឌិតយ៉នសេងយៀតគណាជាបណ្ឌិតដែលតំណាងខ្មែរយើងប្រសង់ណាមានតែមួយញាតិញោមទៅរៀននៅប្រទេសអាមេរិកល្បីល្បាញប៉ុណ្ណោះជាកិត្តិយសសម្រាប់ប្រសង់ស្រុកខ្មែរទូទាំងប្រទេសក៏ដូចជាព្រះធម្មកថាគ្រប់ព្រះអង្គទាំងអស់បាទហើយចម្រើនពរដល់ញោមជំទាវទាំង3រូបបាទក៏ដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់នៅធម៌ចុងក្រោយនេះបើណេះរាត្រីដល់ចូលមកដល់
ហើយក៏ជ្រះថ្លាជាមួយសម្តេចព្រះពុទ្ធជ័យមុនីលោកគួងស្ដាប់ព្រះធម៌បាទហើយមិនឲ្យសម្តែងខ្លីទេញាតិញោមគឺថាបតីសម្តេចហ្នឹងឲ្យមួយម៉ោងងាយទេញាតិញោមប៉ុនខ្លះហ្នឹងចាស់ប៉ុនថាគុណបើច្រើនអញ្ចឹង10នាទីបានទេគុណណាប្រាប់ឲ្យហើយត្រឹមតែ10នាទីទេបើដល់សម្តេចគឺថាឲ្យមកអស់ចង់ថ្មមួយអង្គមួយអង្គអញ្ចឹងបាននៃបតីហ្នឹងជ្រះថ្លាក្នុងពិធីប៉ុនដែលបានរៀបចំហើយហ្នឹងបើរៀបចំព្រោះពេលដែលរៀបចំកសាងហ្នឹងមិនមែនមួយថ្ងៃមួយខែមួយឆ្នាំទេច្រើនណាស់អញ្ចឹងដល់ពេលមកធ្វើប៉ុនឆ្លងឆ្កិចឆ្កិលឆ្កិចឆ្កិលចប់ទៅអាហ្នឹងក៏វាស្ដាយដែរនិយាយបានធ្វើណាប៉ុណ្ណាដែលបញ្ចុះខណ្ឌសីមាអីហ្នឹងបើហើយឃើញថាសម្ដេចឆ្នាដៃហ្នឹងល្អហ៎ញាតិញោមពិចារណាមើលទៅបើយើងនិយាយពីសេនារបស់សកទេវរាជមានវិសកម្មទេវបុត្រទេណាដែលចេះរៀបចំទីឋានឲ្យល្អហើយទីវត្តអារាមមិនមែនត្រឹមតែវត្តនៃរដ្ឋមនីណាសំរោងរដ្ឋហ្នឹងទេវត្តបទុមតីបើសម្ដេចចុះរៀបចំទៅគឺមានផ្លូវជាពិសេសសាលាធម្មសភាសាលាឆាន់ថ្មីហ្នឹងគឺស្អាតបើវត្តបទុមតីហ្នឹងជាកន្លែងបេតិកភណ្ឌជាតិជាអារាមគេហៅថាបរទេសហ្នឹងត្រូវមកមើលញាតិញោមបើអញ្ចឹងគឺសម្ដេចបានរៀបចំការពីដើមអាត្មាទៅនៅនុងដែរអត់ស្អាតអញ្ចឹងទេបើមិនដឹងផ្លូវឯណាកត់ឯណាឡើងចង្អៀតប៉ុន្តែឥឡូវគឺថាមានផ្លូវច្បាស់ច្បែងល្អហើយដល់ពេលមកដល់ឃើញវត្តសំរោងរដ្ឋទៀតឃើញថាជាស្នាដៃមួយបើបន្ថែមទៀតប៉ុណ្ណាតើយើងបើឃើញបានដឹងញាតិញោមបើត្រឹមតែលឺមិនដឹងទេនៅដូចទៅវត្តខ្ចាស់អីតើទៅឃើញមិនដឹងបើត្រឹមតែឃើញត្រឹមតែលឺហ្នឹងមិនទាន់អស្ចារ្យទេញាតិញោមអញ្ចឹងថ្ងៃហ្នឹងបានមកឃើញអញ្ចឹងបាននឹងថាស្នាដៃអស្ចារ្យញាតិញោមតាំងពីសាលាឆាន់ក៏រៀបចំបានល្អកត់ប្រសងក៏បានល្អមកព្រះវិហារទៀតសួនច្បារខាងមុខទៀតពុទ្ធរូបស្រះទឹកទៀតអញ្ចឹងបើគ្មានអ្នកគូសវាសណាអ្នកចេញប្លង់ទេមិនបានប៉ុណ្្នឹងទេអញ្ចឹងញាតិញោមលោកជំទាវហ្នឹងដឹងតែចេញបច្ច័យទេប៉ុន្តែល្អមល្អនៅលើអ្នកធ្វើហ្នឹងបើគឺអ្នកធ្វើហ្នឹងបើអ្នកធ្វើមិនល្អដាក់ប្លង់មិនត្រូវទេគឺអត់ល្អហើយដល់ពេលទៅចូលមកអត់ជ្រះថ្លាចំណាយលុយអស់មកកណឺរាប់លានដុល្លារប៉ុន្តែដល់ពេលទៅចូលមកសកេស្កាមុខក្រោយគាត់មិនដឹងនៅតាសាលាឆាន់ដឹងនៅតាអត់ជ្រះថ្លាដោយគុណបណ្ឌិតគ្រប់ព្រះអង្គលើកឡើងហើយប៉ុណ្ណាកាលណាបើវត្តល្អគឺថាចូលមកហ្នឹងជ្រះថ្លាណាឃើញប្រសាសន៍លោកជំទាវឃាវចន្ទោអីគាត់មានប្រសាសន៍ឃ្លីវីដេអូហ្នឹងញាតិញោមឃាវស៊ីណាសំតុកបើរឿងអនាម័យហ្នឹងបើណាសាយទៅនឹងប្រសងក៏បានឃើញឲ្យមានអនាម័យអញ្ចឹងថ្ងៃនេះបានស្ដាប់ពីអនាម័យច្រើនណាស់បើអញ្ចឹងគឺថាទង្វើសពគ្រប់បែបប្រការទាំងអស់ពុទ្ធបរិស័ទបានបំពេញបានធ្វើបានកសាងហើយអត់មែននៅត្រឹមប៉ុណ្ណឹងទេប៉ុណ្ណាអត់មែននៅអញធ្វើប៉ុណ្ណឹងហើយរួចខ្លួនទេអីអញធ្វើប៉ុណ្ណឹងហើយបានហើយទេណាចប់ហើយប៉ុណ្ណឹងអត់ទេញាតិញោមអត់ទាន់ចប់ទេត្រូវបំពេញតទៅទៀតណាកតបកិច្ចបុណ្យកុសលនឹងមិនអាចឈប់ប៉ុណ្ណឹងទេបើញាតិញោមត្រូវធ្វើយ៉ាងតិចមួយសែនផែនដីបើកសាងបុណ្យនឹងយ៉ាងតិចមួយសែនផែនដីបើកសាងបុណ្យតិចជាងនឹងទេមិនទាន់រួចចាក់ទុកទេអត់ទាន់មានសន្តិភាពទេណដ្ឋិសន្តិបរង្គសុខខੰងមានតែសេចក្តីសុខពិតប្រកបពូលគឺព្រះនិព្វានទេត
ទើបជាសេចក្តីសុខពិតប្រាកដអញ្ចឹងសេចក្តីសុខនៅលើលោកនេះញាតិញោមគេនេះប្រែប្រួលអញ្ចឹងហើយតម្លៃនៃសេចក្តីសុខតម្លៃនៃសេចក្តីសន្តិភាពត្រូវការណាស់មើលប្រទេសអ៊ុយក្រែនញាតិញោមគេនេះបាញ់គ្នាអានឹងមកពីអីមកពីសង្គ្រាមបើឆ្លុះគ្នាដើរទៅដើមអំណាចទៅដើមទីតាំងទៅដើមដីប៉ុណ្ណាដល់អញ្ចឹងទៅខ្ទេចខ្ទីអស់បើដល់អញ្ចឹងយើងនឹកឃើញដល់សម័យយើងធ្វើសង្គ្រាមញាតិញោមណាបើរួតកិច្ចខ្លួនដល់តាណាតណីទេដល់ពេលឥឡូវនេះដល់ផុតពីសង្គ្រាមនេះស្រុកបានសន្តិភាពនេះទើបមានលុយកសាងវិហារសាលាឆាន់នេះប៉ុណ្ណាបើមានផ្លូវថ្នល់សពគ្រប់បែបប្រការអីទាំងអស់អញ្ចឹងតម្លៃនៃសន្តិភាពនេះធំធេងណាស់มันអាចកាត់ថ្លៃបានទេញាតិញោមពុទ្ធបរិស័ទណាហ្នឹងយើងគ្រាន់តែឃើញតម្លៃសន្តិភាពខាងក្រៅប៉ុណ្្នឹងញាតិញោមដែលมันមានសង្គ្រាមมันឆ្លុះគ្នាมันដណ្ដើមគ្នាมันប្រកាសប្រជាគ្នាចេះយល់អធិស្ឋានចេះអនុគ្រោះដល់គ្នានឹងគ្នាហ្នឹងឃើញថាវាបានសុខនៅពេលដែលបានសុខមនុស្សគ្រោះនៅមានតម្លៃថ្លៃធ្នោះបើតើបានសុខมันកើតសង្គ្រាមហើយមនុស្សយើងថ្លៃធ្នោះព្រោះអីបង្កើតមុខរបរបានមានលុយមានកាក់មានការអប់រំខ្ពងខ្ពស់ទៀតគឺរស់នៅដូចជាទេវតាអញ្ចឹងឃើញទេអាហ្នឹងគ្រាន់តែសុខសុខប៉ុណ្្នឹងប៉ុន្តែព្រះពុទ្ធលោកមិនមែនឲ្យយើងយកសុខប៉ុណ្្នឹងឲ្យថាអេសុខប៉ុណ្្នឹងគ្រប់គ្រាន់ហើយខ្ញុំសុខត្រឹមតែមនុស្សគ្រប់គ្រាន់ហើយប៉ុណ្្នឹងបានហើយមិនបាច់ធ្វើអីទៀតទេឲ្យបានតែកើតជាមនុស្សទៅបានហើយថាអត់ទេព្រះលោកមិនឲ្យយកតែប៉ុណ្្នឹងទេញាតិញោមសុខយើងមនុស្សប៉ុណ្្នឹងអាហ្នឹងសុខធម្មតាទេដល់សុខទេវតានោះខ្លាំងជាងនឹងទៅទៀតបើសុខទេវតាទាំង6ជាន់ហ្នឹងញាតិញោមគឺថាសុខពិតប្រាកដវាខ្លាំងជាងមនុស្សប៉ុណ្ណាបើប៉ុន្តែទេវតាហ្នឹងក៏នៅតែមានសង្គ្រាមដែរសកទេវរាជច្បាំងជាមួយពួកអសុរអសុរហ្នឹងនៅក្រោមបាតសមុទ្រទៅញាតិញោមឆ្លុះគ្នាជាមួយសកតដើមយាឋានតាវតឹងហើយបន្តិចឆ្លុះគ្នាបន្តិចច្បាំងគ្នាណាបកកបកើតតបបានមកអសុរមានតបច្រើនលើកតបទៅវាយយកឋានតាវតឹងដល់ពេលឋានតើវតាំងទេវតានឹងតិចពេកសកទេវរាជភ័យខ្លួនណាយីគ្នាឯងតិចណាអញ្ចឹងធ្វើម៉េចឲ្យមនុស្សនឹងធ្វើបុណ្យឲ្យបានច្រើនមកដើម្បីបានទៅកើតជាទេវតាបានកងតបច្រើនដើម្បីទុកច្បាំងជាមួយពួកអសុរឃើញទេញាតិញោមច្បាំងគ្នានឹងមិនមែនត្រឹមឋានមនុស្សយើងទេឋានទេវតាចាតុមហារាជការតើវតាំងនឹងជិះច្បាំងជាមួយពួកអសុរយើងហាពួកអសុរនៅបាតសមុទ្រផឹកស្រាស្វឹងដេកលក់ប៉ិនចាប់បោះចូលថាមហាសមុទ្រអញ្ចឹងសពថ្ងៃនៅបាតសមុទ្រហើយពេលតែគាត់មានពាក់ពួកច្រើនមនុស្សធ្វើបាបច្រើនមនុស្សប្រព្រឹត្តអាក្រក់ច្រើនមនុស្សយើងនឹងស្លាប់ទៅកើតអសូរកាយកើតអីហ្នឹងពួកអសុរមានតបច្រើនលើកទៅច្បាំងទេវតាអញ្ចឹងបានតែទេវតាហ្នឹងចង់ឲ្យមនុស្សនឹងធ្វើបុណ្យឲ្យច្រើនណាញាតិញោមដើម្បីបានទៅកើតជាទេវតាត្រឹមទេវតាហ្នឹងបានសេចក្តីសុខប៉ុណ្្នឹងហើយព្រះលោកថែអត់តន់សុខទេណោះព្រំទៀតព្រំមានរូប16ជាន់ព្រំនឹងមានរូប16ជាន់ញាតិញោមបើណែកសាងដោយសារអីដោយសារសមាធិអប់រំចម្រើនសមាធិឲ្យបានអបនាចិត្តគឺឈានបឋមឈានទុតិយឈានតតិយឈានចតុតឈានបើបញ្ញមឈានបើណាបើហ្នឹងបានទៅកើតជាព្រំសុខណាស់ញាតិញោមអាយុវែងផែនដីយើងឆេះ4-10ដងព្រំមិនទាន់ឆេះផងឋានព្រំហ្នឹងប៉ុណ្ណាអញ្ចឹងផែនដីយើងនឹងត្រូវឆេះញាតិញោមអូព្រះលោកថាប៉ុណ្ណឹងព្រំដែលមានរូបហើយនៅតែមិនទាន់សុខទៀតញាតិញោមទៅដល់ព្រំដែលអត់រូបហ៎មានត្រឹមតែចិត្តបើមានត្រឹមតែចិត្តទេព្រំ4ឋាន4ជាន់បើ
មានតែចិត្តអត់មានរូបដូចយើងទេព្រោះកាលណាបើមានរូបវាមានការមុជទឹកធុំក្លិនបើមិនដុសបើមិនសម្អាតទេគឺធុំក្លិនហ្នឹងញោមដោយព្រះអង្គគ្រូទាំងអស់អង្គលើកថាខានមុជទឹកតែ3ថ្ងៃហ្នឹងធុំក្លិនដាក់គេហើយបើច្បងច្បើតែមិនដុសខាត់តែមិនបញ្ញាប់បោកគក់ទេគឺធុំក្លិនមកតែម្ដងបើហ្នឹងហើយដល់អញ្ចឹងគឺថាមានអ្នកកសាងធម៌ហ្នឹងដើម្បីកុំឲ្យមានរូបទៅទៀតនោះគេថាអរូបប្រព្រំ9ជាន់ត្រឹមអរូបប្រព្រំ4ជាន់ទៅនៅក្នុងយូរហើយទីបំផុតអស់បន់ធ្លាក់មកកើតជាមនុស្សទៀតនៅតែព្រះលោកថាអត់សុខអញ្ចឹងឋាននរុប្រែត4ជាន់ក្តីមនុស្សមួយជាន់ក្តីទេវតា6ជាន់ក្តីព្រំមានរូប16ជាន់ក្តីព្រំអត់រូប4ជាន់ក្តីញាតិញោមគឺស្ថិតនៅក្នុងអនិច្ចំទុក្ខំនិងអនត្តាឃើញទេអញ្ចឹងមនុស្សយើងទាំងអស់កសាងបុណ្យយ៉ាងណាក៏ដោយទីបំផុតត្រូវតែស្លាប់គ្រាន់តែថាស្លាប់ហ្នឹងមិនដឹងទៅណាទៅលើឬក៏ទៅក្រោមទេប៉ុណ្ណេះបើអញ្ចឹងហើយបានតែព្រះលោកសម្ដែងថាមានតែព្រះនិព្វានទេញាតិញោមធ្វើបុណ្យទាំងអស់សពគ្រប់បែបប្រការហ្នឹងគ្រាន់តែលម្អជីវិតដែលរស់នៅក្នុងអត្តភាពជាមនុស្សជាទេវតាទេប៉ុន្តែមិនមែនឲ្យមិនឲ្យជាប់នៅប៉ុណ្ណឹងទេប៉ុណ្ណេះបើដូចញាតិញោមបានកើតមកជាមនុស្សប៉ុណ្ណឹងហ៎បើមិនជាតិឃើញមកអីអញបានមកជាមនុស្សទៀតហើយបានជាអ្នកមានទៀតទេអត់ទេបើជួនកាលមានតែ7ជាតិញោមមានត្រឹមតែ7ជាតិហើយអត់បានធ្វើបុណ្យស្លាប់ទៅក៏បានឡើងលើជើងចុះក្រោមសំទោសណាក៏បានចុះក្រោមជើងឡើងលើបើហ្នឹងហើយទៅក្រោមហ៎អញ្ចឹងញាតិញោមតែមានហើយមិនធ្វើបុណ្យមានតែ7ជាតិទេអានឹងយូហ៎ប៉ុន្តែអស់បុណ្យក៏បានចុះក្រោមជើងឡើងលើប៉ុណ្ណេះឃើញទេវាអទៀងអញ្ចឹងហ៎បាទដល់ចឹងហើយមានតែព្រះនិព្វានទេអញ្ចឹងនៅក្នុងលោកនេះវាប្រកបទៅដោយធម៌គឺគេថាទុក្ខំណាណាទុក្ខសច្ចៈប្រកបដោយសេចក្តីទុក្ខទុក្ខច្រើនប្រការណាញាតិញោមទុក្ខនៅក្នុងនរៈក្នុងប្រែតដែលរាជានអសូរកាយទុក្ខសពគ្រប់បែបប្រការគ្មានពេលស្រាក់ស្រានប្រែតនោះអត់មានបាយស៊ីដូចយើងទេញោមអើយហើយនៅពាត់ជុំវិញហ្នឹងញាតិញោមពងអង្គុយអញ្ចឹងណាប្រែតដើរពេញហ្នឹងគ្រាន់តែយើងមើលមិនឃើញតើបើពាត់ជុំវិញវិហារហ្នឹងឃើញញាតិញោមមកអោគេញាតិញោមមកបនអញ្ចឹងអអប្រែតហេតុអីបានអអគាត់អថាគេលោមានញាតិអញមកធ្វើបនដែរអញត្រេកអអអញ្ចឹងណាប្រែតឃើញញាតិញោមមកនឹងអណាគាត់នឹកស្មានថាក្រៃលោញាតិគាត់ពីជាតិមុនអញ្ចឹងបើគាត់ឃើញមកអញ្ចឹងគាត់អហ៎ប៉ុន្តែបើអត់ឃើញញាតិគាត់ទេគាត់យំទៀតតែអើយអញអត់ទៀតតែព្រោះញាតិអត់បានធ្វើបនឲ្យញាតិញោមគ្រាន់តែយើងមើលមិនឃើញតែឃើញទេនឹងអត្តភាពជាប្រែតនឹងវាអត់អីស៊ីសោះណាប៉ុណ្ណាដល់ពេលនរុពេតភ្លើងឆេះសពគ្រប់បែបប្រការតាំងពីយប់តលព្រឹកតាំងពីព្រឹកតល់ល្ងាចទៀតញាតិញោមឃើញនេះគឺថាយូរណាស់ឋានរុភ្លើងឆេះគ្មានពេលស្រាក់ស្រានអញ្ចឹងព្រះអង្គសម្ដែងថាអាបាយភូមិនេះទុកជាងមនុស្សយើងទៅទៀតដល់ពេលមនុស្សយើងញាតិញោមឃើញនេះពេលដែលយើងមានបានសบายចិត្តអញ្ចឹងយើងភ្លេចសេចក្តីទុកហើយអញ្ចឹងហ៎ដូចញាតិញោមភ្លេចអំពីសម័យលោកពើតអញ្ចឹងកាលនៅសម័យលោកពើតពិបាកយ៉ាងណាយើងថាឲ្យទៅរួចមកខ្ញុំធ្វើបុណ្យខ្ញុំធ្វើតែសេចក្តីល្អទេពេលដែលសេចក្តីទុកគ្រប់សង្កត់បានយើងដឹងថាពិបាកទ្រាំណ៎ពេលដែលញាតិញោមស្លាប់ប្តីពេលដែលញាតិញោមស្លាប់កូនពេលដែលញាតិញោមបាត់ទ្រព្យសម្បត្តិជាពិសេសនៅពេលដែលព្រាត់ប្រាស់កូនដែលជាទីស្រឡាញ់ឲ្យកូននឹងស្លាប់ទៅញាតិញោមកើតសេចក្តីទុក្ខនិងពិបាកទ្រាំណាបើអញ្ចឹងពេលហ្នឹងញាតិញោមអត់ចង់រស់ទេអើយពិបាកណាស់អញ្ចឹងឲ្យខ្ញុំស្លាប់ទៅតាមកូនខ្ញុំទៅឃើញទេអាហ្នឹងមកពីអីមកពីសេចក្តីទុក្ខនឹងវាច្រើននៅក្នុងចិត្តរបស់យើងហ៎ប៉ុណ្ណាណែអាហ្នឹងគេថាទុក្ខក៏សច្ចៈសេចក្តីទុក្ខពិតប្រាកដណែអ្នកណាក៏ទុក្ខញាតិញោមអ្នកមានក៏ទុក្ខអ្នកក្រក៏ទុក្ខហើយប្រសងនឹងក៏ទុក្ខក៏ហួសក៏ទុក្ខមែនហើយកើតទុក្ខក៏ញាតិញោមណែប្រសងយើងហ្នឹងគ្រប់អង្គហ្នឹងក៏លោកមានសេចក្តីទុក្ខដែរគ្រាន់តែទុក្ខរបៀបលោកមិនដឹងជាទុក្ខអីខ្លះញាតិញោមជួនកាលទុក្ខដោយព្រះអង្គគ្រូថាអត់ចង្ហាន់ចាំលោកច្រើនពេកអត់ចង្ហាន់
អត់ច្បងច្បើអត់ធ្វើបុណ្យនឹងអត់មានញាតិញោមចូលជួយរួមអីចឹងទៅវាឲ្យថ្លៃរងមិនគ្រប់ឃើញទេនឹងកើតទុកហ្នឹងញោមបើហ្នឹងគឺថាសេចក្តីទុកសម្រាប់ព្រះសង្ឃដែលញាតិញោមទុកញាតិញោមដឹងជាទុកអីខ្លះញាតិញោមផ្ទាល់បានដឹងគេថាភ្លើងឆ្កៀងនៅផ្ទះអ្នកណាភ្លឺផ្ទះអ្នកហ្នឹងបើឲ្យបើផ្ទះហ្នឹងអត់មានពន្លឺទេផ្ទះហ្នឹងងឹតចឹងញាតិញោមដឹងខ្លួនឯងហ្នឹងមែនទេញាតិញោមបើអញ្ចឹងសេចក្តីទុកសម្រាប់ជីវិតញាតិញោមទុកប៉ុណ្ណាប៉ុន្តែព្រះលោកសម្ដែងថានឹងគឺជាទុកកសច្ចៈប្រះចាកសត្វបកគលទូខ្លួនញាតិញោមព្រះមិនឲ្យយើងលះទេណាឲ្យកត់សម្គាល់ថានឹងហើយជាសេចក្តីទុកត្រឹមតែជាទុកកសច្ចៈឲ្យព្រះអង្គឲ្យកំណត់តែប៉ុណ្ណឹងកំណត់ដឹងញាតិញោមគឺទុកកសច្ចៈហើយមួយទៀតហេតុដែលកើតទុកគឺលោភៈទូអង្គសភាវៈធរញាតិញោមសមត្ថៈដែលនាំឲ្យកើតទុកនឹងតែមួយទេគឺលោភៈតណ្ហានឹងឯងដែលហេតុដែលនាំឲ្យយើងកើតទុកសពគ្រប់បែបប្រការទាំងអស់ធម៌នឹងព្រះលោកឲ្យលះបង់ឃើញទេហេតុដែលនាំឲ្យកើតទុកនឹងគឺពពុទ្ធលោកឲ្យលះបង់លះអីគេលះនៅតណ្ហាការប្រាថ្នាចង់បានសពគ្រប់បែបប្រការទាំងអស់ដែលជាទូសមុទយៈហេតុដែលនាំឲ្យកើតទុកដល់សេចក្តីទុកនឹងមិនឲ្យលះទេញាតិញោមណាញោមញោមមនុស្សញោមម្នាក់គាត់កើតទុកគាត់យំហើយញោមថាលះបង់ទៅអ្នកឲ្យកុំយំអីលះមិនបានញាតិញោមបើកំពុងតែកើតទុកហើយព្រះលោកត្រឹមឲ្យថាកំណត់ដឹងតែនឹងហើយជាសេចក្តីទុកបើហើយមួយទៀតនិរោធសច្ចៈបើណាទីរំលត់ទុកពូលគឺព្រះនិព្វានណែទើបសុខស្ងប់ពិតប្រាកដមានតែព្រះនិព្វានទេអញ្ចឹងដំណើរចុងក្រោយជីវិតរបស់ញាតិញោមនេះធ្វើបុណ្យមកអង្គមកកំប៉ុងឬក៏សណ្ដែកមកគូលុយ 12,000 យ៉ាងណាក៏ដោយគោលដៅរបស់យើងធំបំផុតគឺព្រះនិព្វានអត់មែនដំអក់នៅឋានមនុស្សទេវតាមនុស្សទេវតាទេប៉ុន្តែគឺមានគោលដៅច្បាស់បំផុតទាំងអាត្មាទាំងសម្ដេចញាតិញោមអីទាំងអស់ហ្នឹងគោលដៅចុងក្រោយគឺព្រះនិព្វានប៉ុន្តែអត់មាននៅជាប់ចម្ពាក់អីលោកនឹងទៀតទេលោកនឹងបន្តិចទៀតផែនដីឆេះខ្ទេចអស់ហើយញោមអត់មានញាតិញោមអីត្រូវនៅលើផែនដីនឹងយូរអង្វែងទៀតទេព្រះសិអាមេត្រីត្រាស់ដឹងតែមួយអង្គទៀតផែនដីយើងត្រូវឆេះហើយហើយដល់ឆេះញាតិញោមទៅនៅណាហើយចង់នៅលើផែនដីនឹងទៀតថាអត់ទេប៉ុណ្ណាអញ្ចឹងគោលដៅរបស់យើងអត់មែនត្រូវនៅតែមនុស្សទេវតាមនុស្សទេវតាប៉ុណ្ណឹងទេគោលដៅចុងក្រោយគឺព្រះនិព្វានដែលជាបរមសុខសេចក្តីសុខពិតប្រាកដពពុទ្ធរាប់លានរាប់សែនអង្គដូចជាក្របខ្សាច់ព្រះអង្គបានទៅដល់ហើយព្រះអរិយបុគ្គលទាំងឡាយលោកបានទៅដល់ហើយនៅតែយើងទាំងអស់គ្នាទេមិនទាន់ទៅដល់ព្រោះឲ្យដើម្បីបានទៅដល់ព្រះនិព្វានព្រះលោកសម្ដែងថាមគ្គបដិបទាប៉ុណ្ណាអរិយមគ្គប្រកបដោយអង្គ8ប្រការសមាទិដ្ឋិសមាសង្កបោសមាវាចាសមាកម្មន្តោសមាជីវោសមាវាយាមោសមាសតិសមាសមាធិសិលសមាធិបញ្ញានឹងឯបដិបទាប្រព្រឹត្តទៅដើម្បីបានព្រះនិព្វានណែដូចញាតិញោមពងធ្វើពេលនឹងអីហ្នឹងប៉ុណ្ណាពងធ្វើដំណើរទៅម្ដងបន្តិចម្ដងបន្តិចអត់មានជីអាប៉ូឡូអត់មានជីឡានបើអត់មានជីឡានសេរីទំនើបស្អីស្អីទៅព្រះនិព្វានទេប៉ុណ្ណាគឺធ្វើដំណើរតាមសិលសមាធិបញ្ញាហ្នឹងហើយតែធ្វើដំណើរតាមការធ្វើបុណ្យធ្វើទានសពគ្រប់បែបប្រការអីទាំងអស់ដោយលោកយាយវិសាខាដោយលោកតាអាណាថាបណ្ឌិតកសេថៃកសាងវត្តកសាងអារាមធំធំមួយមួយវត្តចេតពួនលោកតាអាណាថាបណ្ឌិតកសេថៃកសាងទិញដីហើយកសាងកុដិកសាងព្រះវិហារដងទឹកផ្លូវថ្នល់ដាំដើមឈើសពគ្រប់លោកយាយវិសាខាវត្តពុពារាមទីបំផុតទាំងពីរអ្នកនងស្ដាប់ពធព្រះយល់ហើយបានសម្រាប់ជាព្រះអរិយបុគ្គលស្លាប់ទៅទៅកើតទេវតាជាន់ទី5អស់ហើយញោមឃើញទេលែងមកកើតជាមនុស្សហើយចុតិពីទី5ទៅទី6ផុតពីទី6ទៅសធាវាសព្រំ
ស្ដាប់ពធទេសនានៅនោះរួចចាកកិលេសទាំងអស់គ្នាហើយញាតិញោមក៏ចឹងដែរប៉ុណ្ណេះអត់មានដំអកជាប់ចម្ពាក់នៅក្នុងលោកនេះទៀតទេរលាស់ខ្លួនឲ្យអស់ធ្វើដំណើរទៅរកព្រះនិព្វានជាមួយនឹងព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គអនុមោទនីបើហើយចុងក្រោយនឹងអាត្មាភាពលើកបុណ្យលើកកសោប្រគេនសម្ដេចប្រគេនព្រះអង្គគ្រូបណ្ឌិតលោកជំទាវទាំង3រូបហើយក៏សូមជូនដល់ពុទ្ធបរិស័ទយើងទាំងអស់គ្នាទូទាំងប្រជាណាចក្រកម្ពុជាក៏ដូចជាក្រៅប្រទេសហើយជាពិសេសទៅទៀតនឹងលើកបុណ្យកសោជូនដល់ប្រជាជនប្រទេសអ៊ុយក្រែនប៉ុណ្ណេះដែលកំពុងតែក្រាបកទុះរាល់តែយប់រាល់តែថ្ងៃរាល់តែពេលណោះកំពុងតែភ័យតក់ស្លុតនឹងសេចក្តីស្លាប់នឹងសូមបុណ្យកសោនឹងដោយអំណាចបញ្ចុះកសាងព្រះវិហាររបស់សម្ដេចឲ្យធ្វើបុណ្យឆ្លងពេលដែលបុណ្យឆ្លងចប់ថ្ងៃណាឲ្យសង្គ្រាមនឹងចប់ថ្ងៃណុងទៅញោមហ៎កុំឲ្យខ្ទុះតទៅទៀតប៉ុណ្ណាឃើញនឹងអាណិតក្មេងក្មេងចាស់ចាស់ណាញាតិញោមហើយអញ្ចឹងបុណ្យកសលនឹងជួយផ្សព្វផ្សាយទៅដល់ទីនងផងប្រទេសអ៊ុយក្រែនឲ្យឆាប់ចប់សង្គ្រាមទៅឲ្យលោកពូទីននឹងមានចិត្តល្អឡើងវិញញាតិញោមហ៎អដមោទនីអធិដ្ឋានទាំងអស់គ្នាអញ្ចឹងទៅប្រសាទុខខ្វះខាតយ៉ាងណាសូមព្រះអង្គគ្រូបណ្ឌិតជួយបំពេញបន្ថែមកណាសូមអនុមោទនាសូមបុណ្យកុសលដែលកើតអំពីធម្មវិសេសទេសនាក្នុងថ្ងៃនេះដែលប្រទានដោយបកករណាជាម្ចាស់ទាំង6ព្រះអង្គរួមទាំងខ្ញុំបុគ្គលណាមួយអង្គផងត្រូវជា7ព្រះអង្គសំដែងធម្មវិសេស